สุดได้มามาตากันเนี่ยจะเรียบสัวบองสุดได้มามาตากันเนี่ยสมาคมแซ่จะทำไมจุกันเนี่ยมาดองเตี๋ยไตบองแซ่ชมวยนางแซ่ตมเน่งทำไมแซ่ชมวยนางปอเพชรแบรนด์ซัมเมอร์อู้ยแซ่มามาตากันเนี่ยต่างจังมาสมัยขังอสมัยอันนี้ช่างไงในออนไลน์น้อมชมวยนางผลิตภัณฑ์ทำไมชมวยนางตมเน่งทำไมชมวยนางปอเพชรแอลซัมเมอร์แบรนด์ซัมเมอร์บองกาเปียกำดาวทั้งไงจำบอมมาตาคณีคือบอมมาคณีเตอร์ไต่จำบัดในขนมกาปลาปลาจีประจำทั้งไงแต่มาดองจังไงนี้ซ้อมก็มีรำลองกาไลเอาซ้อมแต่มีชมวยนะโปรโมชั่นเยอะแต่มาดองเราจะบอกจำนวน500ว้าวใช่แต่ចង់ធ្វើជាវីដេអូអីបងចែកចាយការបណ្ដាញវីដេអូអីវិញប៉ុន្តែគាត់តែលាក់រូបភាពយកមកញ៉ាំហើយមើលខមមិនបងមើលច្រើន40ចង់40ខមមិនជាង30-40ខមមិនក្នុងរយៈពេលប្រហែលម៉ោងហ្នឹងបងសន្ទុះសាហាយមែនតើអញ្ចឹងបានខ្ញុំដឹងថាអឺបងបងរងចាំយូរអូនចាំមកវគ្គម្ដងចេះគាត់បងរូបភាពមួយណាគាត់បងរូបភាពចោលហើយលក្ខណៈថាឲ្យបងបងដឹងថាយើងមិនងំចូលតែអត់សម្រាប់ថ្ងៃអត់ដឹងអញ្ចឹងក៏អត់បានប្រាប់ទេដល់ពេលវ៉ាន់ចូលមកហើយយុគមិញហ្នឹងគឺអូនដាក់ឲ្យបងបងតលាក់ចូលក្នុងភាពបងបងមើលថារៀបចំឲ្យបងបងមើលថាវ៉ាន់ជាក់ស្ដែងប៉ិតប្រកបព្រៀងព្រៀងហ្មងអត់មានថាខ្មៃបន្លំអត់មានថារូបភាពស្រីនេះគឺរូបភាពថតក្នុងស្ទីឌីយ៉ូយើងតតកាមេរ៉ាស្រីស្រីឃើញច្បាស់តែងឲ្យបងបងមើលចឹងហ្មងណាមួយ live ផ្ទាល់ល្អសម្រាប់បងបងទាំងអស់គ្នាស្ដាប់ការណែនាំមកបងដឹងពីសាច់កណាត់បានច្រើនហើយបងបងបានមើលជាមួយនឹងសាច់កណាត់បានផ្ទាល់ច្បាស់ឯសាក់ឡាយកាមេរ៉ាអញ្ចឹងប្រភេទអានេះដូចអូនបច្ចៈជនបងប្រភេទ brand summer សម្រាប់មេក្តៅខ្លាំងនេះចាបងបងតាគ្នាត្រូវតែមានត្រូវតែមានណាអញ្ចឹងឡាយនេះចាគឺមានជាមួយនឹងចាអាវដូចអូនបច្ចៈជនមកអាវការពារកម្ដៅថ្ងៃអញ្ចឹងបងបងតាគ្នាត្រូវតែចាំបាច់ទៅថ្ងៃអញ្ចឹងសូមយកជាមួយនឹងការសៀមម្នាក់មួយបងបងបងសៀចេញទៅសៀឡាយម្នាក់មួយដើម្បីទទួលបានតម្លៃពិសេសណាមួយទៀតបងសៀទៅណាបងណាដោយសារមករយៈនេះគឺមេឃក្តៅខ្លាំងបំផុតអញ្ចឹងបងត្រូវការពៀជាមួយនឹងសុខភាពស្បែកខ្លួនប្រាណបងបងតាគ្នាដែរហ្នឹងហើយបងណាអញ្ចឹងថ្ងៃនេះចាបងបងតាគ្នាចេញទៅសៀឡាយហើយបងអត់តែគាត់ចង់បានបងខមមិនចង់បានអ្នកសៀរួចណាបងណាចាអើថ្ងៃនេះបងឯងស្ដាប់អនឡាញសិនហើយបងដឹងថាមួយគុណភាពអាយគឺវាមានអត្ថប្រយោជន៍ច្រើនអញ្ចឹងនៅក្នុងពេលបងចំណាយតែងអ្វីមួយបងមកដល់អ្នកគ្នាណាចាត្រូវបងស្ដាប់ចាបងបងអ្នកគ្នាស្ដាប់អ្នកលក់ណែនាំស្ដាប់អ្នកលក់ជាមួយនឹងបញ្យលពូប្រភេទអាយនេះអត់ងាយចាញ់មកទេហើយដោយបច្ចៈចឹងប្រភេទសក្កណាត់របស់គេគឺបែបលក្ខណៈគេហៅថាចា brand ហ្មងចាបងអញ្ចឹងខ្ញុំឲ្យបងសក្កណាត់ចិត្តណាបងតែងពពោះអាយថ្ងៃម្លើថ្ងៃបានតែ free size ទេនៅទៅទីផ្សារហើយបងបងមកធានាថាតម្លៃមានតែខាងអូនដែលបានផ្ដល់ជូនតម្លៃល្អនេះនេះបងមានតែខាងចេញទៅឲ្យមើលសិនចាំចូលមកទាំងអស់គ្នាសិនណាមើលសិនណាបងបងមើលតបងបងសង្ឃចាមើលសិនបងហើយបងកលែងឆ្វាច់បងឃើញ root ណាគេដាប់ brand របស់គេគឺ YKK ប្រភេទ root ចាអន្តរជាតិតបងលក់ចេញទៅស្រុកក្រៅចាំមកថាមួយរូតនេះគឺវាមាំល្អចាសម្រាប់បងប្អូនគ្នាយកទៅប្រើជួនណាបងបោកម៉ាស៊ីនជួនណាបងបោកទឹកច្រើនដងច្រើនថ្ងៃមិនក៏ដោយចាបងប្អូនទាំងអស់គ្នាប្រភេទរូតប្រេនហើយកប៉ៅមានរហូតដល់4ទៀតកប៉ៅមានតែ4ចាកប៉ៅ4កប៉ៅ4ចាអឺខ្ញុំចង់បានសៀពីរដងហើយចាចេះសៀសិនអញ្ចឹងបងប្អូនទាំងអស់គ្នាស្ដាប់ការណែនាំស្ដាប់អ្នកលក់បញ្យលបងច្បាស់ជាប្រកាសថាបងទិញគ្រប់ពណ៌ហើយបងដឹងខ្ញុំបច្ចៈជូនបងអញ្ចឹងណាມັນងាយធ្វើទេតាមរដូវកាលហើយលក់ចាញ់ទៅក្រៅប្រទេសអាវ៉ាន់មិនស្តង់ដាគេអត់ធ្វើឯងបងចាហើយប្រភេទលក្ខណៈរៀងអាវ version ថ្មីបាយឃើញដាក់រើលើខ្លួនឃើញស្គមហ៎ហើយស្គមហ៎រៀងអាវតម្រងរៀងស្អាតតម្រងរៀងថ្មីមិនមែនប្រភេទអាវក្រៅប្រភេទសិកណាធម្មតាបាក់ទៅកលុងបងឯចាអត់ទេណាកប៉ៅមានដល់ទៅ4ណាបងប្អូនចាមានដល់ទៅ4ខាងក្រៅ2ត្រូវអត់បង1 2 3ឆាច់មានមួយទៀតតិចហ៎ចាតិចហ៎បងចាកប៉ៅបានទៅដល់4អ្វីដែលសំខាន់បងកលែងមើលជាមួយនឹងម្រាមដៃឆាច់ចាបងបងអត់ចំណាយលុយទៅតែងស្រោមដៃទៅទេណាបងណាហើយអារម្មណ៍ដែលលក់ពាក់ជាមួយនឹងអែលនេះបងសំឡាញ់ណាចាអូនបច្ចៈជូណាបងមានអារម្មណ៍ថាដូចបងទៅក្នុងម៉ាស៊ីនត្រជាក់ចឹងដោយសារប្រភេទសាច់កណាត់អាវរបស់គេគឺគេដូចអូនបច្ចៈជូចឹងគឺគេដាក់លើផ្លាក 50% ណា
ta vậy đã bông từ tua ban pe đã bông ban chuồn đằng ai pe bông ca sắp phẩm muốn pe rồi cứ từ trẻ khăng à trẻ ca pe uv trẻ cam đã smay pre hạt tết phần lờ cầm đài thang ai ban giang là ồ chào bông ngọt khăn nè trẻ hai bộ pen ai riêng slim bộ pen ai tùm rộng thầm mời bông xe môi bông comment trong bàn bông xe môi nhung comment trong bàn hè nà bông sao bông mới phí nè là sao nhom tè lẹ nó không lấy ruột hiệp trà thôi chẳng giúp bông côn trừ cái này thầm cùi vô ruột hiệp kho thôi bỏ bông mơ nà bông nè trà như bông nè cho nghe ôm ăn là mai ngon lên đi nhân viên ở bay chậm lại thông thông nhà các bệnh nhân quân sập bắn lên phí năng tra lần trong một phép ai đi phong tay cơ chiều một phép ai cà phê cầm đá thứ hai dân hai thai UF UPF 50 bộ bông nát trà cà phê cam lại xem mình sập thêm 50 bộ đô tư nâng bông liệp lê liệp ấy đậm bay cà phê cầm đại thứ ngay ông chúng ta dân một tận ấy cho người ta liệp sunscreen đại nên cầm đặt cà phê UPF 50 bộ trà tay là khai cái đại tham nên nhung thay một bông liệp lê có tụt mình đuổi đai bông ơi ba lê mà món khôi sài là đam chúng ta đam tiền đam bông tư tam miên stop cà phê mà chọn tiết trà lê liệp khuôn mà chọn 50 ai mà 50 tiết bông chúc nè mà rồi bông trà mà tiết là thay nào nè còn tham bông mang được tôi chỉ mỗi năm nghiệp ai nó vẽ tận trẻ luôn bông vẽ tận đâm thay cho nên làm cổ cảnh ngày kháng tê tp cứ rút mà trà trong phim sự nghiệp cà phê vẫn lưu cam để xem ấy uvf cơ sắp còn muốn phía rồi trà uvf nó 50 bông hay uvf nó cứ cà phê cam để xem ấy ta là xem nguyên trà nó bông mình tháp vẫn lưu vẽ tận vẫn lưu ấy xem như nào nàng ảnh trong cứ việc cao sản phẩm muốn phía rồi nguyên tháp cà phê xong ta sẵn sàng hay bông hai ruột mà ai cứ vay khe khe bông cái nào cái trong ban ai ruột đã miên loại gì logo nó vay khe khe đây cứ cầm bật xong đang đặt thêm đường muộn bông nhé hai cứ chia phe ai pha sọc cái phe sai cái nào chia dư sao tôn bông hoa chạy tới đôi chạy đôi bông trôn luôn thằng sân chạy trộn là hồ chẳng đôi vô tụ sân chạy trộn luôn chẳng chẳng là nấy on man đã ruột thiệt tới bọc bông chập ở lóng chờ na bông ơi nhì sam sập ram trong sai sập comment này sẽ đẹp bông này con xuân nghe ហៅមិនចាពីប្រាប់តម្លៃបងនៅសួរហៅមិនតែប៉ុន្តែថងហើយនេះបងបងចាចូលមកឲ្យបានអ៊ូអរណាយើងធ្វើការប្រម៉ូសិនធំប្រម៉ូសិនយ៉ាក់ក្នុងបងមួយចំណុចសំខាន់ទៀតមិនដល់ផ្លេចជំរាបអាផ្លេចជំរាបផ្លេចជំរាបជូនបងណាពេលដល់បងបែកញើសសាច់អាវរបស់គេអត់ធ្លាយើងចាញ់មកក្រៅវិញបាក់ដូចយើងបង្ហាញសាច់អាវបងឲ្យបងមើលប៉ុណ្្នេះសិនប្រភេទសាច់អាវគេគឺគេមានរុនមានចន្លោះស្មើនឹងខ្យល់ដង្ហើមចាញ់ចូលអញ្ចឹងចាបងមកតាគ្នាពាក់ទៅលើខ្លួនចាអត់មានថាធំក្លិនជូចាឬក៏បែកញើសអីហោញើសហោអីចាញ់មកក្រៅគឺអត់មានទេបងមើលប្រភេទសាច់កណាត់អាវបងមកតាគ្នាតែងអវ៉ាន់មិនចេះតែតែងណាបងប្អូនចង់ឲ្យខ្ញុំជំរាបជូនខ្ញុំធ្វើតែវីដេអូក៏បានដែរតែដល់ខ្ញុំបញ្ជាក់ឲ្យបងមើល live ផ្ទាល់វិញចាណាចង់ប្រភេទសាច់អវ៉ាន់នេះបងមានសាយបងមានដល់សាយធំចាបងមកតាគ្នាណាតម្រងអាវក៏រៀងថ្មីដែរតែឥឡូវខ្ញុំសុំសែម្នាក់មួយចែកមិនចង់បានខ្ញុំឲ្យចែមើលពណ៌សុំ300 view ខ្ញុំចាប់ដើមណាមកណាចាចែសៀមួយចែកមិនចង់បានសម្រាប់អ្នកសែសុំ300 view ខ្ញុំចង់បានពេលណាដាក់ប្រម៉ូសិនខ្ញុំទៅលើឲ្យចែចែចែឯងសៀមួយទី1ណាចាណាចាចិត្តទទួលបានជាមួយតម្លៃពិសេសទី2ចែចែចែកម្លែងឲ្យបងបងយើងនៅស្រុកខ្មែរយើងហ្នឹងចាំបងមកឲ្យគាត់បានទទួលបានជាមួយនឹងអាវផាសុខភាពអាវគុណភាពចាប្រភេទអាវកាពីកណ្ដាលថ្ងៃប្រហែលជាម្សិលមិញម្សិលមួយថ្ងៃខ្ញុំឃើញមានបបតលើ Facebook ណាគឺគាត់កើតជំងឺមហារីកស្បែកបែបលក្ខណៈកទួលរមាស់រោលច្រើនអញ្ចឹងអាហ្នឹងក៏ជាបញ្ហាមួយដែលបបតគ្នាត្រូវតែប្រើជាមួយនឹងអាវកាពីកណ្ដាលថ្ងៃហីមិនថាបងនៅផ្ទះក៏ដោយនៅតែក្នុងផ្ទះហ่าបងក៏ក្ដៅដែរណាចំហាយហ្មងមិនក្ដៅខ្លាំងចាចង់ទៅបងទៅលាបលេចាមិនក៏មិនអត់មានអារម្មណ៍លាបដែរអញ្ចឹងពេលអាវស្រោមជើងអាវដៃវែងចាបងមកតគ្នាអាហ្នឹងគឺល្អសម្រាប់សុខភាពចាមិនថាតលើស្បែកបងចាមិនថាតលើចាបងមកតគ្នាអារម្មណ៍របស់បងឯងវាស្រួលជាងបងបងលាបលេងនិយាយចាកាត់កាត់ណាចាតោះអញ្ចឹងសុំសៀមមួយខ្ញុំឲ្យបងមើលពណ៌សិនខ្ញុំយកពីរអាវនៅសួងចាបងអរគុណច្រើនណាចាំបន្តិចចេខ្ញុំឲ្យចេះមើលពណ៌ថ្ងៃនេះអូមានជាខផលវាណាមានបរោះទៀតចឹងឯនេះបរោះចូលមកអូបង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 បរោះណាចូលមកទិញឲ្យស្វាជាពិសេសចានិយាយទៅមិនថាបងបងទីឡានឬក៏បងទីអីទេត្រូវតែទិញឲ្យគ្រួសារផងដែរពាក់ខផលបានស្រឡាញ់ខ្លួនសែស្រឡាញ់សុខភាពជិះវៀងទៅមើលជំងឺអ្ហ៎ចេចាបងបងត្រៀមដែលថាដែលគាត់ជាអ្នកប្រើដែលគាត់ស្រឡាញ់ស្បែកនិយាយចាបងបងតែថាស្រឡាញ់ស្បែកយកចិត្តទុកដាក់ជំងឺពណ៌ស្អាតស្អាតចាសុខបាត់ស្បែកគឺគាត់
quá đông vì ta thử phở ấy thử phở ấy chấm ta nghe chúng ai ta phi đồng đại ngay còn ta ba nhà ha môi tiết xua tha ta bong tinh ai gõ ngay nâng cứ bật chia ai ca phi đồng đại ngay mẹ nó ăn nắng mưa chụp ảnh phong á thà đây bong có phép plá bài mà chạy ăn mưa tinh mà rồi phe rồi nào bong na cứ ai ván cứ xén ai ván cứ sợ xuống mưa chạy ăn mưa tinh Summer, trong trong môi đai làm tình làm trong môi đai. Ta trong bong nè, bọc sạch ao bọc kẹo bong dư tôn sàn, trong bọc chuối năng lụm đạp rụt, đây ông bị chặt trụn, trong bọc sen thạch phù ha, cầm rạch con nạp hiệp, cứ brand white khe khe, cầm rạch ăn trà chiết lụa chanh cho sọc rẻ. Ban này thay cha, rụt bọc kẹo cứ prà, ăn chè khôi tây bong cứ mua má, cha thầm ở đâu ban chanh cho sọc rẻ, bong cha ba sơn chiết làm mồ mình ai chanh bán này cầm miên cà chè, này thằng nam bong nè cha, trong này bong bong nè cha, xem nhà brand ao bọc summer ni bong ni cha ke mien chmuoy dang pa ya so lei le aso ne leun dang bong bong che phia san ting tuoch bong dang hai men men nak luok che ta niyai rue ko bot riyai te bong cha bong bong che phia sai ne nang keu dang chbas tae mdaong na cha kot aich meur ban khluon aing hai prapet ao ni doich ke dak mao keu summer chang mong cha brand bos ke bong lei le aso bos ke keu neu leun dang chang bong ne prapet sach ao keu meur chat chat chak sdaing keu mien chanlah mien ron mien khsa dang ham chang choul na bong ne chang srap bong lo share bong comment chang ban khai ni khnyom som dak chmuoy dang ดำลายมวยใจชุนบองสำลายเด็กกวนเมื่อไล่เพ็กเชียร์ไล่บ่อนตัวในขนมดำลายได้โปรโมชั่นปีแซ่เอาไว้ได้สำคัญคือโอนเมียนชมวยนางจ้าเอาบองบองไปรับเปียชิคบคอกับแอนนะบองเน่จ้าแมนแมนท่าบองบองเนรีเถิดเต็งไงโยโยไม่กับบ้านเลยโยเรียกเมียกับบ้านนะบองเน่ตาปะเตยเลี้ยงไม่กับบ้านเนี่ยทราบเป็นตมโฮมไหมให้ปอกับวิฉอนได้ใส่หนึ่งพอดำร้อยกิโลน้องมาเนี่ยบองยอมมาเนี่ยชมนุนตาบุญเอคือโอเคสมัยปองตัวมันคายกระไดกระดอยมันคายในถือจำบัดกระดอยคือถือมีในไอ้แถวไอ้ได้เว้งได้พานสกปรกเสียมันเนี่ยมวยส่งใบร้อยอุ่นส่งโปรโมชั่นในแชนแนลโยปอนหรือขลุ่นจำตีเจอุ่นเตรียมโชว์ไหนนะปอนนี่คืออุ่นเลยไปแจ้งไซทอมยูมีนไอ้บองต่างอ้าได้ยังไปแจ้งจังบองจังเต็งแมนไอ้เต็งเนี่ยดักกระโหลกตอนนี้แจ้งไปแจ้งจังปอนจุดจุดสารแอดอัดโดยไอ้แถวดัดเตยปอนขมายปอนไอ้อัดตีใช่ให้เหียงแอลประเภทตุ่มรงเรียงสะอาดสรีเวอร์สันทำไมไว้ได้สำคัญเมียนหมวกเตี๋ยเล็กแปะหมวกเมียนหมวกชุนบองอ่ะจ่าบอบต่อขณีจ่าจำติ๊กบองเมียนของใส่ต่อส่งใบรอยไปอยู่ยิ้มชับประดามจ่าส่งใบรอยไปอยู่ยิ้มชับประดามบองไหนใครเนี้ยโอ้ดักหมวกดักไอ้ใจเตี๋ยกับใบกดติดเฉียบไหมเนี่ยบองจ่าใครเนี้ยบองสำลังจ่าก็เมียนหมวกชุนบองเตี๋ยจ่าสำหรับแองนี่เกิดด้วยวันตูเตเต้ก็ลงบงก็ลงคงก็เคล็ดคละอัดเตบองจ่าตำรงเรียงแองสะอาดตำรงเรียงแองทำไมกับปลาบ้วนขังขนมปีขังกลายปีจ่าจังเมียนไซระหดแต่ดาวบองใส่ถงบอบอตาคณีวะโอ้ยบองยมใหญ่สมัตรังเนี่ยบองยมไล่หอดองอ่ะบองอ่ะอย่าไปทักกระดานไงในยมมีอารมณ์ทางยมตะเจ้าจ่าคือท่าตะเจ้าแบบแหละขณะแค่ห้าท่าโอ้ยสักไอ้บอกแกแบบอัดดังทางใหญ่ทำไมเจ้นะอัดดังท่าไปย้อนบ้องปอนแบบมดดังทางไม่ใจมีอารมณ์ท่าแต่เจี๊ยบใบปุ่มเหมือนกันให้ท่าสูรคลุนสระรำจังจ้าบ้องไงในโยประมาณปอยโยเตอร์ออนไซต์บ้องในครัวตะไลมือใจชุดบ้องเปียนับบ้องเนี้ยจ้าดำไลคือปีใส่คลังเหมือนเตนับบ้องแพ้สกปรกเถิดเตยไง UV SPF บวกจ้าบ้องมาต่อคะแนนนะจ้าห้าสิบนางไอ้บองนะเมียนแตงชมวยนึ่งกำปลื้อกับแบบสมัยจ้าบองบอกคณีบเซ็งๆคือบานถึงจังประเภทแอลนี่บองจูจิงเกย์คือหลังใดนางไอ้จ้าบองให้ประเภทสักแอลบองบองโยเตอร์จะบ้าจะบองสลังขนมมันเนี่ยยมเอาใจยมมันเนี่ยบุญปอกับบานเนี่ยสลังกรบปอยกรบปอสำคัญมากรัวแซ่ยังเต็งใจเหม่งบองอุตหอนเนี่ยเตะบองเมียนประมาณเนี่ยใจไอ้กวดมันเนี่ยมวยแต่อาฮากัดเมียนในบองยมตันนี่เต็งกัดเมียนเนี่ยเต็งอ่อนเมียนสับสับแจให้ขนมเป๊ะบอจำไหนได้ยงประจ่าจังสมาร์ตบองเต็งเลเลียบสกินแคร์บอบองเลียบคลุนบอบองจังไอนี่ไอบองปลาบานระหดขบระเดยแก่ไอแขวยังเถิดทำเมียในแตงบองบองมาร์แตงบองบองบองเนรีเนี่ยเตะเมียนประมาณเนี่ยโยปนังปวะเชยใจมันเนี่ยมวยซันกับแบนมาซันเชียร์โยต้ากับมันคนอภิบองสลายเป็นชัดจำบองตลอดมาเต็งโอนมวยติดกับแบนได้มันเนี่ยปีไอหรือใบไอเติร์เนี่ยเตะเมียนมันเนี่ยเต็งไอกวาดปนังน้องบองเน่มันทาบองชิลาหรือกับบองชิงมาโตไอเชยสำคัญสำหรับบองในแคดบองในจะแก่จ่าบองมาต่อคณีจ่าเติร์แต่เมียนเชยนะเชนี่ต่อเอาเลยส่งใบโรยไปอยู่เชยจำติดบองยมเติร์หรือไงจะแช่ส่งเซอร์เชยส่งไลน์เนี่ยยมเซียสันต่อบองต่อแช่เซอมเนี่ยมวยเชนี่เซอมเนี่ยมวยเชยเมียนหมู่เตียนจ่าบองมาคณีไว้ได้สำคัญสายสปรัมแต่ดอกบองมาลอยกะโลนะบองเน่จ่าจังเต็งอยู่ตะปลาต่างอคณีบองอัดเงี้ยยมมันหลุดเตเต้เชยแช่แข้งแห้งกระมังนี่คือดับใบอ่ะเตะโชนเนี่ยบองแช่เน่ดับใบอ่ะเตะโชนโอนเต้ว้าว
មិនដែលវាយូ300អាសៀបាន30នាងសប្រៃបងមិនសុខចិត្តទេដាក់លេខរួចបងសម្លាញ់ណាអូយខ្ញុំខំធៀមប្រម៉ូសិននេះតាសុំ100សេបងកាន់តែសប្រៃទៀតតាបងអើយចាតំណែងអូនមានស្តុកស្រាប់ជួយឲ្យវ៉ាន់គុណភាពចានៅក្នុងការប្រើប្រាស់ដោយអង្គបច្ចៈជូនបងអត់ប្របាយអេគ្រាន់ថាជាមួយនឹងការណែនាំអូនចង់ឲ្យបងយល់ដងចាចាំបងដាក់លេខតេញមកគ្រួសារមានប្រមាណអ្នកអញ្ជើញដាក់លេខយកប៉ុណ្ណឹងចាណាសម្រាប់អ្នកសែឡាយថ្ងៃនេះបបងសែណាមួយឲ្យញាតិមិត្តបងប្អូនបង friend ទៅលើ Facebook របស់បងគាត់បានតែងពាក់ដែរនៅបងណាព្រោះខែនេះត្រូវតែមានទេចាសម្រាប់អាវការពារកម្ដៅថ្ងៃចាចង់សុំជាមួយនឹងការសែរបស់បងបង45ទៅដល់ចា100គីឡូលក់ជូនបងតម្លៃត្រឹមតែចាប្រភេទ UV brand summer ចាអាចឯនេះបងណាបងអាចដងហើយតិចលើអនឡាញតម្លៃប៉ុន្មានចាមិនថា5ដុល្លារទៅ20ហើយមានអារម្មណ៍ថាស្គមពេលអាចឃើញស្គម5ដុល្លារទៅ20ក៏អូនអត់ធានាថាអត់ដឹងថាបងតិចមកបានសុទ្ធមិនសុទ្ធទេអូចាំបងមើលលើខំបន្តិចណាចានិយាយទៅ brand នេះគឺលំដាប់ហ្មងបងណាមកសាច់អាវដល់កហើយដល់ទៀតទេកម្រិតល្មមល្មមដែលគេហៅថាអាវ brand ជប៉ុនយូនីមើលថ្នេថ្នេខាងខុសគេអត់ទៅនិយាយថាទៅដល់បំផោងថាអឺជប៉ុនយូនីអីទៀតទេតែបងអាចដឹងហើយតែអីវ៉ាន់ហ្នឹងវាមិនពិសេសខាងហាងអូននាំចូលហើយគឺមិនអីវ៉ាន់អននេះចំណុចហ្នឹងបងត្រូវទទួលស្គាល់ហើយមែនទេបងទិញអីវ៉ាន់អូនរងហើយបងដឹងគុណភាពខ្លាំងណាស់តែមិនអ្នកលក់បងយាយប្រាប់ប្រខាំតែមានអីយកមកលក់គឺដល់អស់លក់អីក៏បានលក់អីដាច់តែដឹងថាតែគុណភាពខ្ពស់អីវ៉ាន់តម្លៃធូរថ្លៃខ្លាំងក្នុង Line បងជាជាបោះដុំឆ្ងាយបងសម្លាញ់ថ្ងៃនេះចឹងតែបងតាតាដាក់រួចរាល់ហើយបងដាក់លេខយកតាបងអើយចាចង់សម្រាប់អូឡូសេរ៉ឺណាបងណាចា LUV ការពារកម្ដៅថ្ងៃប្រភេទ brand ចា summer តបបងតាថ្ងៃនេះខ្ញុំសូមធ្វើការលោតលក់ជាមួយនឹងការបបតគ្នាសេរ៉ឺចាអូនលក់ជូនបងតម្លៃត្រឹមតែបងតំណែងថ្មីផលិតផលល្អជាការចាំបាច់សម្រាប់បងចំណាយតែចាសាក់មួយប្រើខ្លួនឯងក៏បានដែរណាឯការពារកម្ដៅថ្ងៃដែលមានគុណសម្បត្តិធំធំ3យ៉ាងគឺប្រភេទ UPF 50បូកមិន 50% ទៅដាក់ខោរូតម៉ាក YKK ហើយការពារ UV បានលើសពី 99% អញ្ចឹងបងបងដាក់លេខយកអាយមួយថ្ងៃនេះអូន20ដុល្លារចុះឲ្យ 50% សល់តែ10ដុល្លារតែប៉ុណ្ណោះបងសម្លាញ់មួយ10ដុល្លារបានអី45គីឡូឲ្យប្រជាជនទូទាំងប្រទេសប្រើ45គីឡូដល់បងគីឡូ100គីឡូសម្រាប់ទឹកចិត្តនេះគឺទឹកចិត្តអ្នកលក់ចែកជូនបងទេបងអាវ៉ាន់មិនងាយចូលទេណាអូយនិយាយទៅអូនទៅសក់សក់អីសំខាន់អ្នកលក់យកមកពាក់ខ្លួនឯងផងដែរចែករំលែកឲ្យបងសម្លាញ់ពាក់ចាល្អខ្លាំងមិនអាចទៅបងបងបានទេចា3អាវក៏តម្លៃប៉ុណ្្នឹងដែរចេះអ្វីដែរសំខាន់1 10ដុល្លារ2អាវត្រឹមតែអឺចាមកពីអាវណាឃើញបងបងមកយូរច្រើនហ៎តែមិនថាចង់ដាក់ទេតែឃើញបងបងមកយូរច្រើនសម្រាប់អ្នកសែបងណាចាពីអាវត្រឹមតែ17ដុល្លារទេបងសម្លាញ់តាបងពីអាវ17សម្រាប់អ្នកសែរើណាបងណារៀបរាន់នៅក្នុងការកំងតែងក្នុងចំណោមបងបងវិយូទាំង250វិយូបងគួរចំណាយតែងអត់គិតខ្លួនឯងណាចាមិនងាយមានលក់ទេហើយអីវ៉ាន់អូនបញ្ជាក់ណាចាអូនយកមកលក់ចែករំលែកជូនបងប្អូនឲ្យគាត់មើល like page share like follow របស់អូនទេអ្នកលក់ក៏ប្រើដែរណាបងដកពាក់នៅ admin ចាដករួចហើយតើយកមកលក់ជូនបងចាតោះអញ្ចឹងចាយក4អូយអរគុណច្រើនបាច់រើសពណ៌ក៏បានចេះចង់រើសក៏រើសចោះចាយកប្រមាណយកទៅទាំងអស់សម្រាប់អាយស្ត្រីអាយនារីគឺមាន5ពណ៌អលបសាជាបងមើលអត់តចាំគេតែទៅដាក់ពណ៌បានក៏បានឬក៏មិនកុំឲ្យពិបាកខមមិនតោះចាំពណ៌ស្វាយចាអីពណ៌ស្វាយពណ៌ទឹកបេជទឹកបេជប្រផេះផ្ទៃមេឃផ្ទៃមេឃកាឈូកសម្រាប់បងបងនារីគីឡូលេខទូរស័ព្ទផងណាបងណា45ទៅដល់បង100គីឡូបងបាញ់ញ៉ៃមួយឥឡូវនឹងខ្ញុំសុំញ៉ៃពីរអាយ17តែនហ្មងចាមែនតែនទេពាក់មកឃើញរៀងស្អាតជាការពារកម្ដៅថ្ងៃ SPF + 50ណាចាណាចាប្រភេទ brand summer
ไอ้วันกําปองแต่ตู้ទៅលើជាមួយនឹងចាបបតគ្នាគុណភាពចាបងអញ្ចឹង2អាវ17ដុល្លារបងយក4អាវបានចេលេខទូរស័ព្ទកឡូចាណាចាំគ្នាខ្ញុំទេទៅសួរបងក៏បានហើពណ៌សម្រាប់បងបងនារីមានរហូតដល់15ពណ៌ពណ៌ស្វាយពណ៌ផ្កាឈូកចាបងបងមើលពណ៌សិនណាចាពណ៌ជាមួយនឹងពណ៌ផ្ទៃមេឃចាពណ៌ជាមួយនឹងពណ៌ប្រផេះពណ៌ជាមួយនឹងពណ៌ទឹកបេងពណ៌ជាមួយនឹងពណ៌ស្វាយចេលោតសារើ2អាវ17ដុល្លារពេលចាលោសារើ2អាវ17ដុល្លារសម្រាប់បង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 បារម្ភបារម្ភអូនមានចំនួន3ពណ៌ពណ៌នេះសូមហៅពណ៌ខៀវពណ៌ខៀវពណ៌នេះខ្ញុំសូមហៅពណ៌ប្រផេះពណ៌នេះខ្ញុំសូមហៅពណ៌ទឹកបិចបងបងបារម្ភមានចំនួន3ពណ៌ឲ្យបងជ្រើសរើសផងដែរចាឥឡូវចេះហើយតែឲ្យគ្រួសារ2បងតាក់ខ្លួនឯង2ណាបងណាចាណាចាំបងបងណាយក6អាវអូយអរគុណច្រើនចេយក2ឈុក1ស្វាយ1អូខេចេយក4អាវលេខទូរស័ព្ទទីតាំង2អាវ17ដុល្លារតែប៉ុណ្ណោះចាអូហូយតាបងខ្ញុំដាក់មិនឲ្យបងឃើញពណ៌ស័កទាំងអស់នេះដាក់ឲ្យចិត្តបន្តិចហ្នឹងដាក់ចិត្តបន្តិចហ្នឹងមកយើងដាក់បាត់ឡាយហ្នឹងតាចាអត់អីទេខ្ញុំកាន់បដាឲ្យបងមើលក្រួយបដាចាំបងបងបារោះខ្ញុំមាន3អា3ពណ៌ចាអ៊ុយតាចេះតលាក់ច្រើនណាចេះខ្ញុំមកដឹងថាមានអារម្មណ៍ថាម៉េចឯងពេលពាក់ទៅថ្ងៃហ្នឹងមានអារម្មណ៍ថាតើប៉ិតអត់សូវនេះហីដល់ពេលពាក់អាវហ្នឹងរៀងស្រឡះចាមានអារម្មណ៍ថាស្រាលស្រាលធូរស្បើយបងចាពេលអាវនេះទៅដូចមានអារម្មណ៍ថាស្រួលហ្មងដឹងថាមានអីបើយាយអីបងទៀតទេហើយបើសិនជាបងបងណាចាពួកអានេះតម្រងរៀងស្អាតថ្មីតម្រងរៀងស្អាត version ថ្មីបែរមើលដូចស្គមតែប៉ិតខ្ញុំអត់មានស្គមអីទេឈរមើលខ្លួនឯងមួយថ្ងៃទៅក្នុងកាមេរ៉ាចាចាតោះចាចាំបងបងតាគ្នាយកបាក់អ៊ូតលាក់ច្រើនណាស់ចាបងអើយសុំសែឆេសុំសែម្នាក់មួយឯងឆាណា2អាវតែ17ឯងតែងឲ្យគ្រួសារបង2តែងពាក់ខ្លួនឯង2ឆេសម្លាញ់ណាស់ឆាណាចាគីឡូ45ដល់ឆេ100គីឡូតុនត្រជាបងបងមើលសាច់កណាត់ណាហាប់មានតងន់តុនផ្លុនតែម្ដងអត់ដឹងថាមានពីអីបើយាយប្រាប់បងទៀតទេដូចខ្ញុំជម្រាបជូនស្មើនឹងបងទិញចាស្គីនខែប្រើ2អាវ17ដុល្លារបងប្រើបានមួយជីវិតទៅបងឆ្លាញ់ស្បែកសុខភាពស្បែករបស់បងម៉ាយយ៉ាងហ្នឹងខ្ញុំឃើញគេប្រហោះច្រើនណាចាកតួរោលមាស់ដោយសារក្តៅខ្លាំងណាចាបងមកតគ្នាអត់ចេះតែនិយាយទេចាបងបងមើលទៅលើបណ្ដាញ Facebook ក៏វាមានច្រើនគ្រប់សពបែបយ៉ាងជួនណាខ្មៅមកកណាត់ដៃអ្វីដែលសំខាន់មានជាមួយនឹងចាដូចប្រភេទស្រោមដៃជូនបងមួយគូអញ្ចឹងណាចាណាបែកញើសអត់មានហានិភ័យធ្លាយចាញ់មកក្រៅអានេះបងប្អូនខ្ញុំពាក់អាវវាឃ្លីចាបើសិនជាចាញ់ញើសដានញើសចាញ់តាមហ្នឹងឯងណាបងណាចាចាំបងបងណាចោះលេខទូរស័ព្ទទីតាំងអ៊ុយហៅឈ្មោះអត់តាន់ទេចាបងអរគុណច្រើនសម្រាប់ការខមមិនណាចាតោះយកពណ៌ប្រផេះអូខេបងចាអូខេចា2អាវ17សេវាភ្នំពេញខាត់2ដុល្លារចាចាទាំងអស់គ្នាសម្រាប់អ្នកសែចាណាខ្ញុំសូមឲ្យចាលោតសែរឲ្យបងអូនស្រីម្នាក់មួយបងណាចែករំលែកឲ្យបងបងទៅលើបណ្ដាញ Facebook ផ្សេងផ្សេងគូគាត់បានទិញតម្លៃនេះបងខ្ញុំតានាអត់ថ្លៃទេអូនលក់ចាយជូនបងឯងតម្លៃ25ដុល្លារណាបងណាចា25ដុល្លារចុច5កាក់បងយក3អាវណាបងណាតែអ្វីដែលសំខាន់អត់មានភៀវយក3ឯងឃើញតម្លាក់6អាវរះចាបងស្ទុកពេញឯងបងតែម្ដងមានថាឲ្យ500អាវសង្ស័យឡើងធ្លាយដល់ពណានេះបងណាយកទៅមួយឡាយណាអូនសំខាន់រូតណាប្រភេទរូតកម្រិតខ្ពស់ brand YKK ណាបងណាចាបងប្រើធនបានយូរហើយជាមួយនឹងកប៉ាល់គឺ4ខាងក្នុង2ខាងក្រៅមកគូស្មើនឹងមានស្រោមដៃមកគូភ្ជាប់ជាមួយនឹងអាវរបស់បងទៀតចាអញ្ចឹងដោយអូនជំរាបជូនបងអញ្ចឹងអត់មានពីអីប្រាប់ថាបងតលាក់យកទៅអវ័នគុណភាពហើយតម្លៃញុំតនីអត់ថ្លៃទេចាណាបងណាព្រោះអ្នកលក់ចាបានពាក់អ្នកលក់បានប្រើរួចហើយទើបយកមកលក់កំងជូនចាចែករំលែកជូនបងប្អូនប្រើណាចឹងនេះចាពីអាវ17ដុល្លារបងថែមផងណាយកអាយបរោះសាយអីសាយអីឬក៏ពោអីពោអីផងបងណាបើជាអីស្អាតតែបើដល់ដាក់ប្រម៉ូសិន2អានេះនឹកឃើញបងអាចទិញជាមួយខុសផលពាក់បងទិញជាមួយហានីបងពាក់អញ្ចឹងបងយកមួយទិញឲ្យហានីបងមួយក៏បាន2ដែរអញ្ចឹងបងដាក់ពីច្រើនបងខែក្រោយខាងក្រោយក៏ស្អាតបានឯងបងបានតម្លៃបោះដុំធំចេញពីហាងអូនទៅតែម្ដងបងអើយហើយបងទៅច្រែមើលបងទៅរោមើលអគុណភាពហ្នឹងតម្លៃហ្នឹងមានអត់មានសាយធំឲ្យបងស៊ីបាន100គីឡូអត់អត់មានទេបងអត់មានទេអូនជឿជាក់ថាគ្មានឡើយលើទីផ្សារស្រុកខ្មែរយើងអនឡាញយើងផ្ទាល់ចាលើទីផ្សារលើអនឡាញគ្មានទេបងយកស្វាយយកប្រភេទអូខេបងចាយកឈូកយកប្រភេទអូខេបងតម្លាក់លេខទៅចាំពេលក្រុមការងារខ្ញុំខលទៅបងបញ្ជាក់ទៅណាថាយកប្រមាណទៅគឺគាត់សួរបងតែមិនដឹងអីបងបាច់បារម្ភឯងអឺសុំមើលជិះកញ្ចក់ជួយបងមកវិញបងស្រីដាក់លេខបងចាយកបងមើល
Hello, full sports ad. Summer bong na brand summer samrab ai bong jeung luok ngai ni bong samlai na 4 aung kat ai man 4 aung 217 bong samlai 17 17 bong 17 nang ai cha 20 34 36 yo 4 aung srai 2 pro 2 on akon chran cha cha bong kat dau ben ten ta ye ta ban ban saat ai pek saat ben ten ni pek mao cha chai pek mao nè bong sắm bay đặt bay thắng nè cái đặt mỏng brand summer ao bảo kê SPF bông UVPS 50 bông chà hay nị bông nghe chơi áo xó chà nị bông nè ultra violet thằng này ultra violet ông bông chà nị bông mặt áo khné trắng chà bông mặt áo khné xem nhập ao nị to pi ao đặt bầm bầm nhôm tân nè zoom bông mùi lái show ngày nị bông bông cho ba chị hai do tư hai tu cho mùi này bông ngày bông sầm lạnh đại sa on phơi ca lụa chun bông cha nó không đập lại mùi đại tiệp bầm phật mình bán ha thử ca chăm bách ôn lụa cao bông ạ đạ tắc ấy nế ạ tê chai chun bông mà tỏ khả nìa bây giờ bông dơ tư bênh chất bông sầm lạnh ngay khỏi mà chui tay nhau vắn ôn tiền nó bông nế đại sa ai nế nạ lụa cầm bông dơ mà bẹc luôn anh phía tô tớp đăng cho mình đăng con nập hiệp là tớp cầm bông dơ mà chai chun bông mà tỏ khả nìa nó bông nế chai ui sơ tạ buôn ai rẻ hề nế cha sợi pi pro pi từng ao bong ơi lấy tu sắp ti tăng shop cho mùi nền cà xé pi ai đập làm pi đờ che sầm lạnh sau đó đập nông bên khác pi đờ la tu che giọt đập ai cần nơi tập pi đồ là đài pro tiệm đầm lại nè ha bong nè mình chăm bách nhung dễ vậy cha nè mình chăm bách nhung dễ tha tập lại nâng tháp bằng pot tờ lơ online nha bong nhôm đơn lưng tập than nhôm lụa vàng bong nhôm à vàng nhôm là o cha hay nhôm lụa tập lại pan đi cứ nhôm lụa bền ai bạn ôn cầm mỏng mao pì rồng chặt to chụp ba loa chôn chè tèn ca với chắp tèn ca này nòm nó bông nét mơ tèm nằng miên liên lại so lên nâng tặng à nè trong bọc bao giờ tôi chạy từ mình mẹ lại lụa bạc cang giỏi vậy nè nè chè sầm lạnh nè chè à lâu nâng à rầm để nhóm bông tẹp to cứ mẹ rầm tha sờ thà môn lái nó bất mấy nhát à rầm à lo sao nó với chạy lại bất bẹ ban phải hai phèm được tí chè hốt à li mẹ rầm sờ sai mỏng bông chè trong bọc bao tạc khi đã lấy cho cha nó bông nét chè cho bọc bông nè chè nhóm ai bông mơ bò bà đà tiết nó bông tình này thả bà giỏi chân mà nó bông vô lời bông chùm này nó lời ai bì ai đập bông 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 bà rộp chân em nó bông nè hơi tên tư mà nè buôn ai bì ai tục bẹp lạp đồ sai sập răm cơ lô đo chè sầm lạnh cơ lô mười rồi nó bông nè bông phê tùm rộng riêng ai sạch thơm mời chè một thơm mời á tùm rộng riêng ai ở bông tùm rộng riêng ai sẽ khinh sạch cô mắc lẹ riêng bản chân hay có clip hông đài bông nhóm phép bông mới tiết chè bông ai bẹ hạch bàn bàn á chè bông bẹ hạt pran bàn chốt hạt pran kha cái áo hạt pran kha bông bẹ tới hiển hấp hiển cái đai nó ngay bông đặt áo tranh áo hay bẹ để bông hạt hao được gọt của bông hạt mẹ làm thà sốc áp ấy tai bông hạt áo này áp tê mẹ làm thà tại chạy khlâm bẹ hay áo trắng đặt tê đây là nhóm bông cho này dậy cho lại chuẩn bông ổn chẳng này chả nè chè tạ cho bông bông đặt lấy cô đấy chè đặt vô cho vô màn áo vô tạ miền lấy cô tới chè xong tạ ca xe bỏ bông này nọ bông nè pi áo đặt bông bông lên chè nè chè trắng lên trắng dậy mua dây phủ ông mua lỡ vô buôn hay nâng vào mùi áo rẻ chè trắng xong cho mùi nâng ca xe trắng xong rạp bông ăn lược ai bông mơ bà đá bông đặt lấy cho rồi bông được tới nè chè bông tập bớt chà bông mơ tạ khnía brand ai summer brand bộ phép ai cà phê cầm đại thế ngay bộ tây mây bộ phép bộ cả chúc bộ lực luôn ôn cứ bộ xoài chà nè bộ tạ bạch bây á chà bộ xe ra tạ chàng xong lô chùm mươi nàng ca xe lai á bông nó chà chùm mươi nàng ca xe lai bông xùm rạp bộ bà rắc chà bông bông phó phó cứ nhô miên ra hô tạ đọc bây bộ á bộ niêm xong hào bộ khiếu chà đi á bộ bà rắc hà bông bộ khiếu chà bông bộ bà phê chà bông xâm lánh bộ tạc bệnh chà bẹ khô phó xe tạ bông hạt brand á chà bông ngọt khi bẹ hạt brand có ok đai chà bà pha sọc bà phê bông xâm lánh xong bẹ mụ ai mơ ok bông bẹ áo chún chà bẹ áo chún chà chăng mùi đập đà lá pi ai đập rằm pi đà lá chún bông nằm bông nế để bông mụ bà kê con lòng mồm ôi còn ta đã mụ lơ cả ba nhưng còn ta chết đấy nè để tao mẹ rộng đôi bông bắt mẹ
មានអារម្មណ៍ដូចកំពុងតែបិទម៉ាស់មកណាចាដូចនៅក្នុងខ្លួនដូចរបៀបលក្ខណៈគេហៅថាតិចដូចឥឡូវហ្នឹងដូចកំពុងតែនៅក្រោមម៉ាស៊ីនតិចតែបិទចាក់ស្ដាយអត់មាននៅក្រោមម៉ាស៊ីនចាក់ទេចាណាបងមួកក៏ល្មមណែនេះបងពងលើខ្ញុំពងពាក់មួកឲ្យបងមើលអូយបងបងយកច្រើនណាស់សត្វតែម្នាក់4ទៅ6អាយអាននេះសក្តានុពលយឺតយឺតមានកម្រិតខ្លាំងដល់ពេលបងពាក់មួកអត់មានអារម្មណ៍ថាបាក់ទីអូនមែនទេអត់មានម៉ូតូជិះម៉ូតូគេឆ្លាតអាយហ្នឹងអញ្ចឹងមួកអូនឯងជុំគាត់ទីមកពាក់មកណាអូនវាពិបាកទីតែអាននេះគឺគេស្តង់ដារមែនតើណាអត់មានទៅមកក្លឹបមួយមុខហ្មងអូចំណាយបានមួកហើយសាច់កណាត់វាតូនណាបងចាមួកយើងយកមនុស្សដែរតែត្រូវមកជន់ទៀតនិយាយទៅរបស់ចាស់ចែមិនអាចត្រូវថាម្លងទេបងបងខ្លះគាត់អាចធ្វើខ្ជិលតែងអាចក្រៅមានច្រើនណៃបងមានច្រើននេះក្នុងទូធម្មតាតែដល់ពេលបងសាកបានប្រើអាវរបស់បងអូននេះមួយគឺបងមានអារម្មណ៍ហ្នឹងថាចាជាមួយនឹងគុណភាពវាលើសពីអ្វីដែលខ្ញុំប្រាប់បងទៅទៀតជួនណាខ្ញុំនិយាយអត់អស់ទេអត់បានក្បោះក្បាយជួនបងទេស៊ីសងតែលើបងសាកយកតែពាក់យកតែប្រើខ្លួនឯងណាបងណាចាខ្ញុំបានតែត្រឹមថាចាប្រាប់ថាតែណាខ្ញុំពាក់ទៅຫມាច់ចាយកទៅស្រួលខ្លួនអាຫມាច់មកបងដឹងច្បាស់មានអ្នកណាដឹងច្បាស់ជាងបងខ្លួនឯងទេណាបងណាចង់បាត់ខ្ញុំជំរាបបងថា100គីឡូបងចាបាត់ខ្ញុំជំរាបបងថាអ្នកផ្ទះមានម៉ានអ្នកបងតែងប៉ុណ្ណឹងចែកគ្នាម្នាក់មួយសិនហើយបើសិនជាថាអូខេស្រួលពាក់បងយកម្នាក់2 3ពណ៌ក៏អត់អីដែរព្រោះខ្ញុំឲ្យបងប្រើរហូតរយៈពេល10ឆ្នាំក៏អត់ទៅណាដែរចាប្រភេទពាក្យថាអាវក្រៅតែនេះគឺជាប្រភេទអាវ brand summer ការពារកម្ដៅថ្ងៃ SPF បងបងចាណាចង់បបតាគ្នាអីយកបានតោះចាលេខទូរស័ព្ទនឹងទីតាំងអូយសុបីតមួកគេក៏ខ្ជូតដែរបងមួកគេក៏ខ្ជូតដែរក៏គេត្រង់បងតេងច្រើនចាបងអើយអោមួកនេះហ៎អាវមកមកមកបងបាញ់ដាក់មួកបែបហ្នឹងអូខេត្រូវហើយតែបងកំភ្លេចមើលឡាញ់កខុសគ្នាចាញ់ប្រឡងកតែអានេះកត្រង់របៀបកក្អមចេះទៀតឃើញហ៎វាបានច្រើនតម្រងមែនតែនហើយបានស្មើនឹងមានស្រាមដៃមួយគូជាប់ជាមួយនឹងអាវបងបងទៀតចាអាវផ្សេងផ្សេងតកហូតឯកន្លែងនេះជាប់ចាចង់ដាច់ខ្យល់ហើយបងអានេះអរឯកត្រង់ចាចាំមិនថាបងធីឡានក៏ត្រូវមានពាក់ដែរណាចាតានីជូន2អាវ17ដុល្លារអត់ថ្លៃទេអូនសុំតានីចាជួយអវ័នគុណភាពបងតោះអញ្ចឹងសំឡេងទីតាំងបងសំឡេងណាចាបងមកតគ្នាលេខទូរស័ព្ទចាជាមួយនឹងពាន់លេខទូរស័ព្ទជាមួយនឹងទីតាំង45គីឡូដល់ចែសំឡេងគីឡូ100គីឡូស្រាប់អ្នកសៀ2អាវ17ដុល្លារហើយនេះសម្រាប់រៀងខាងក្រោយអត់មានដកអត់មានខើចអត់មានខ្លីទេចាបងសំឡេងមានសាយមានទំហំ45រហូតដល់បង100គីឡូចោះចាបងសំឡេងណាប្រភេទអាវសក្តានុពលដែលត្រជាក់មានអារម្មណ៍ថាស្រស់ថ្លាចាចាបងបងស្រឡាញ់សុខភាពស្បែកបងបងស្រឡាញ់ជាមួយនឹងថាចាប្រភេទជាមួយនឹងអាវការពារកម្ដៅថ្ងៃបងតើណាមកណាបងហត់នឿយនៅក្នុងការចេញទៅក្រៅចាបងមានជាមួយនឹងអាវអូនម្នាក់2នៅខ្លួនខ្លួនចាបងបងបាក់ទូឆ្វាច់មាន2នៅក្នុងផ្ទះស្រាប់បងអត់ប្រាកដនៅក្នុងការទៅណាទៀតទេបងឥឡូវចាញ់ក្ដៅទៀតបងបងខ្លះចាញ់ក្ដៅទៅក្រៅអត់បានទេណាឈឺក្បាលហ្មងបង9ព្រឹករហូតដល់យប់ចាអត់ទៅណាបងបងខ្លះគាត់ចាញ់ក្ដៅឈឺហើយចាចាំបងមានអាននេះតាមម្នាក់មកគូអូខេសម្រាប់បងប្អូនហ្មងហើយជាមួយនឹងអត្ថប្រយោជន៍គឺបានច្រើនពាក់បានទាំងហាត់ប្រានអត់បែកញើសអត់ជក់ទឹកចាំបងមកតគ្នាចាមានជាមួយនឹងខ្យល់ដង្ហើមចេញចូលមានប្រឡោះចេញចូលចាំបងមកតគ្នាគឺថាបងបងពាក់អត់មានធំក្លិនអត់ល្មោះអត់កតួរោអីទេណាមកណាចាអញ្ចឹង2អាវ17ដុល្លារជូនបងលេខទូរស័ព្ទនឹងទីតាំងមកតចាសូមលើកពណ៌ម្ដងទៀតអូខេបងចាជាមួយនឹងពណ៌ស្រីស្រីអូនមានជាមួយនឹងពណ៌ស្វាយ45ដល់បង100គីឡូណាមានជាមួយនឹងពណ៌ស្វាយអូនជានងពណ៌តបើអូនមានជើងដល់ពណ៌ប្រផេះអូនមានជាមួយនងពណ៌កាឈូកបងសម្លាញ់ណាចាប្រភេទសាច់អាវរបស់គេនេះបងគ្រប់អីវ៉ាន់គ្រប់ពណ៌ណាដល់បងចាពណ៌កាឈូកពណ៌នេះពណ៌ផ្ទៃមេឃចាពណ៌នេះជានងពណ៌ប្រផេះចាបងមកដល់គ្នាចាពណ៌នេះគឺជានងពណ៌ទឹកបិចបង summer brand ប៉ាយផ្លាក់បែបនឹងបងសម្លាញ់ពណ៌នេះគឺពណ៌ប្រផេះចាពណ៌នេះគឺមួយឈ្មោះពណ៌ផ្ទៃមេឃចាពណ៌នេះផ្ទៃមេឃគេស្អាតក៏ពណ៌ថ្មីដែរហើយពណ៌នេះគឺជានំពណ៌ផ្កាឈូកបងសាច់អាវបងណាឃើញទេមានជាមួយនឹងចាប្រឡោះហ่าបងណាចាអញ្ចឹងដល់ខ្ញុំបច្ចៈពេលដល់បងបែកញើសបងអត់មានធំក្លិនជូរឬក៏ហាប់ហាប់សាច់អារម្មណ៍បងអត់ទេបងពាក់ប្រភេទអាចកីឡាតែបងទិញខ្ញុំទិញថ្លៃអាកីឡាទិញសិនថ្លៃហ្មងចាសិនថា30 20 30រៀលអីហ្នឹងគឺបងពាក់ហាត់ប្រាណមកបងចេះឆ្ងល់ថាអីខាងក្រៅមានចេញញើសអញ្ចឹងតែខាងក្នុងវិញញើសឡើងជោកនឹងអាចគឺវាជ្រាបទឹកចេញមកក្រៅអត់ជ្រាបទឹកបងប្រភេទរូតគុណភាពខ្ពស់បែបចាអន្តរជាតិតែម្ដងបងណា brand YKK ចាបងមកគ្នាមើលនេះនេះ YKK ចាបងមកតគ្នាប្រភេទរូតអាវហ្នឹងណាបងដោយសារតែមួមគុណភាពល្អខ្លាំងនិយាយតែអានេះពាក់មករៀងស្អាតបងមករយៈនេះណាបងថាអត់មានចាំទេអត់មានអីត្រូវចំណាយទេ
ចឹងសម្លៀកបំពាក់បងអាចកាត់បន្ថយបានហ្នឹងហើយអញ្ចឹងប៉ុន្តែរបស់ដែលសំខាន់ត្រូវធ្វើប្រចាំថ្ងៃគឺអាចកាត់ពីកម្ដៅថ្ងៃនេះបងត្រូវតែមានម្នាក់ពីរម្នាក់បីម្នាក់បួនម្នាក់ដកចាຕົកក្នុងទូពាក់ប្រចាំថ្ងៃបងផឹកឡើងងាប់ឡើងពាក់ពាក់ហាត់ប្រាណហ្មងជុំការបងភ្លេចខ្លួនណាអូនផឹកផឹកឡើងកម្ដៅ UV ខ្លាំងបំផុតអូនហើយខ្លោចអត់ផឹកឡើងជុំការយកអត់ទាន់មួយទឹកអត់ទាន់ងាបលែអត់ទាន់អីទេមកខ្លួនហ្នឹងគឺស្អាតណាមានន័យថាម៉េចអត់មានការពីអីទាំងអស់ចាដូចស្រាប់ចឹងអូនមកពេលហើយអត់ពីអាកណ្ដាលថ្ងៃទៀតចេះឆ្លងថាអត់ទៅណាបងយូរទៅខ្មៅទៅខ្មៅទៅយូរទៅខ្មៅទៅខ្មៅទៅដោយសារតែបងហាត់ប្រាណផឹកឡើងហ្នឹងឲ្យបងអត់ពាក់អាវការពារកណ្ដាលថ្ងៃតាបងអត់ចាប់អារម្មណ៍កន្លែងហ្នឹងចាឥឡូវអូនមកប្រាប់បងពីគុណសម្បត្តិពីថាតម្រូវការបងត្រូវតែពាក់អាវកណ្ដាលថ្ងៃការពារតែណាចាប់បាច់ខ្លាំងណាស់បងចាត្រូវតែចាំបាច់មានមិនថាបើកម៉ូតូជិះម៉ូតូជិះឡានជិះចន្ទហោះជិះបំណោជិះអីទេបងត្រូវតែមានអាកម្ដៅថ្ងៃពាក់បងសម្លាញ់ទៅតើមិនបាច់ជិះនៅផ្ទះក៏ពាក់ណាដូចខ្ញុំកំពុងឆោឡាយក៏ខ្ញុំត្រូវតែពាក់ដែរលេបងហើយចាឲ្យបងប្អូនប្រយ័ត្នចាំខ្លាំងត្រូវណាបានពាក់អាវនេះការពារកម្ដៅថ្ងៃចាមានបងបងហៅខ្ញុំយកចេញចូលសម្រាប់ពណ៌បងបងផផពណ៌ខៀវចាពណ៌ប្រផេះហើយនិងពណ៌ទឹកបិចបងចាអញ្ចឹងគីឡូ45ដល់បងសម្លាញ់100ណាបងណាអញ្ចឹងស្រាប់2អាវ17ដុល្លារស្រាប់បលូស្រារើបងណោះចាអញ្ចឹងបងមកតាគ្នាខ្ញុំឃើញបងមកឃើញតលេខច្រើនចាអញ្ចឹងបងសូមជួយនឹងការខមមិនឲ្យលឿនបន្តិចជួយជាមួយនឹងការ share like 1ចា10ដុល្លារ2អាវ17ដុល្លារជូនបងប្រផេះជាមួយនឹងពណ៌ទឹកបិចសាវ៉ៃអូខេបងយកតបាយព្រៃមួយជូនដល់ប្រផេះមួយ90គីឡូចាយកជាមួយនឹង4អាវអូខេបងចា77គីឡូយកទឹកបិចយកប្រផេះអូខេបងចាយកស្វាយយកទឹកបិចយកប្រផេះអូខេអញ្ចឹងសរាប1 10ដុល្លារ2អាវ17ដុល្លារសរាប់បលូសៀឡាយបងមានហ៊ុនបងមានលេខទូរស័ព្ទនៅយកប្រភេទយកត្រាវចាបងមកតគ្នាអញ្ចឹងសម្រាប់ពណ៌បារ៉ាពណ៌ខៀវចាពណ៌ផុសផុសហបបងពណ៌ប្រភេទហើយជាមួយនឹងពណ៌ចាទឹកបិចបងណាចង់អូនកត់ជូនបងតម្លៃត្រឹមតែចា2អាវ17ដុល្លារជូនបងទេបើសិនជាបងចាចង់សាកម្នាក់មួយសិនក៏បានណា45ទៅដល់បង100គីឡូសម្រាប់អ្នកសៀរើយកសម្បត្តិយកបិចអូខេបង95គីឡូយកទឹកបិចយកតបាយព្រៃ90គីឡូអូខេបងចាអញ្ចឹងសម្រាប់បងមកនេះគាត់ចង់បានបងខមមិនណាបងណាហើយសម្រាប់តម្រងរាងអាវគឺ version ថ្មីប្រភេទ lifestyle រាង slim បែបលក្ខណៈអត់រឹបរាងចាញ់កង់បែបលក្ខណៈអត់ធំសពេញសពងណាប្រភេទរាងអាវគឺស្អាតយកប្រភេទយកស្វាយអូខេបង45ដល់ចែគីឡូ100គីឡូចាមានសាយហើយក៏ប៉ៅដល់ទៅ4ខាងក្រៅ2ជាមួយនឹងខាងក្នុង2ផងដែរប្រភេទ root ប្រភេទខ្នាតបែបលក្ខណៈគេហៅថា root អន្តរជាតិបង root កម្រិតគុណភាពខ្ពស់ brand YKK ចាបងមកតាគ្នាណានេះបងចង់ជាមួយនឹងអាងនេះភ្ជាប់ទៅដល់បែបលក្ខណៈថាដោយស្រោមដៃមួយគូជាប់ជាមួយនឹងអាវរបស់បងចឹងតានាជូនបងឲ្យបានគុណភាពមិនអាចឆារំលងបានទេយកប្រភេទយកស្វាយយកទឹកបិចយកប្រភេទអូខេបងចាអញ្ចឹង2គីឡូបង45រហូតទៅដល់ចេះចាគីឡូ100គីឡូណាបងណាចាអញ្ចឹងបងអាចមិនបានជាមួយនឹងចាអាវការពារកម្ដៅថ្ងៃណាបងណា brand summer air បងតោះចាំបងអាចខមមិនពណ៌លេខទូរស័ព្ទនឹងទីតាំងបានចាំបងមកតអស់គ្នាណាចាំបងបងដាក់លេដាក់ជាមួយនឹងពណ៌អាវលេខទូរស័ព្ទនឹងទីតាំងចាពណ៌អាវលេខទូរស័ព្ទនឹងទីតាំងរបស់បងបងចាពណ៌អាវលេខទូរស័ព្ទនឹងទីតាំងរបស់បងមកតអស់គ្នាណាបងណាចាតានាជូនមកបងអើយអើយត្រូវតែមានចាមិនអាចខ្វះបានទេតោះយកទឹកបិចយកប្រផេះអូខេបងយកប្រផេះយកទឹកបិចអូខេឃើញទាំងអស់ការខមមិនរបស់បងណាចាអញ្ចឹង45រហូតទៅដល់ចែសម្លាញ់100គីឡូចាត្រូវតែមានទុកសម្រាប់ណានៅក្នុងទូនៅក្នុងផ្ទះមួយគ្រួសារមានប្រមាណតែងចៃគ្នាបងណាបងណាចាត្រូវតែមានពេលឯងចាបងមកតអស់គ្នាអញ្ចឹង2គីឡូបង45រហូតបងសម្លាញ់100គីឡូសាច់ឥឡូវយើងកំពុងបិទអបងសួរថាអារម្មណ៍ខ្ញុំបែបណាគឺថាអារម្មណ៍ស្រស់ស្រាយអត់មានថាក្តៅអត់មានថាហប់អត់មានថាចាមានអារម្មណ៍ថាស្អុះស្អាប់ស្គៀបអរ៉ាចាចង់ចិត្តចង់ឲ្យអត់ទេណាបងណាយកតបាយព្រៃយកទឹកបិចអូខេបងចា78គីឡូយកទឹកបិចយកប្រផេះថែមចាយកស្វាយយកផ្ទៃមេឃចា1 12 17 1 10ដុល្លារ2 17តនីតឡៃឈ្មោះនឹងទៀបខ្លាំងបំផុតចឹងខ្ញុំយកជាមួយនឹងការសៀបបងសម្លាញ់ទាំងអស់គ្នាចែកតម្លៃជូនបងប្អូនទាំងគ្នាយកជាមួយនឹងការសៀឡាយទេបងកប៉ៅ4ណាខាងក្នុង2ខាងក្រៅ2ជូនបងអូនទៀតចាប្រភេទតម្រងរាងអាវគឺរាងស្អាតណារាងជាមួយនឹងគេហៅថាបែបរាងស្លីបបងស្អាតខ្លាំងអត់មានថាដាក់ទៅចាបងប្អូនទាំងគ្នាកលុងបងកលុងខុងអត់ទេបងពាក់ហាត់ប្រាណជាប្រចាំថ្ងៃក៏អូខេដែរផាសុខភាពជាមួយបងបងហើយសាច់អាវនេះបាច់ញើអត់ចាញ់មកក្រៅទេបានន័យថាវាអត់ដានសក្កណាត់ចាចង់មួយ10ដុល្លារ2អាវ17ដុល្លារជូនបង45ដល់បង100គីឡូណាបងណាយឺតតូនត្រជាសាច់អាវខុសពីប្រភេទសាច់អវ៉ាន់ផ្សេងផ្សេងព្រោះសាច់អាវគឺជាប្រភេទជាមួយនឹងសាច់អាវការពារកម្ដៅថ្ងៃណាបងណាចាចាំមកបងណាអត់មានហានិភ័យថាបងបងយកទៅបែបលក្ខណៈថាស្អិតស្អាប់ស្អុះស្អៀបអរ៉ាអត់ទេចាតោះយកទឹកបិចយកតែមេ82គីឡូយកតែមេយកប្រផេះ68គីឡូចាយកស្វាយយកតែមេគីឡូ85អូខេបងតោះចាអឺ
print the comb đây chạy chạy cho bên này load comment tranh là hồn đó vi load là hồn á mà dạ năng vi lep á lep comment ta bỏ print hay ở đây đó chạy cho bông bông này trong bán bông ai comment tam năng bán size sáu trăm đọc bông 100 kilo bông bông mới sẽ cần đặt to lên để sao online camera trong mưa thu chạy rồi hồn tao đo chạy khẳng khăn đồng bay như đặt đan rồi cọ ai cả đời bông xong lại nhá bông mưa tới chạy admin bay lại cần đặt hồ hiền như đan sẽ cần đặt tranh mặt hàng cái pro prepare sẽ cần đặt đi bông miếng cho đằng hem tranh châu bay lại cần đặt miên phần lò hết chạy đôi chơi sầm nắng sạch dưới mùa hình chẳng chạy chẳng admin hàng thì pay thả bông bay như bông sạch luôn bông rất ao ra ox skip ở tề chạy ta trong bài comment bên ông bông nè chạy có lỗi lấy tủ sắp mua đập đờ lá pi ai đập làm pi đờ lề chạy mua đập đờ lá pi ai đập làm pi đờ lề chun bông ổn chạy sạch như tràn trẻ tôn khăng bông phật chạy trong bài comment bên bông chạy vô spy vô tay mê chạy lấy tủ sắp đi tăng chạy sầm lánh pi ai đập bầm bơm mua đập đờ lề chun chạy bông mỏ khi nè comment bông lấy tủ sắp nâng tì tăng từ tại miền trăm bạch nó mà sầm rạp bông bọt ở khi chạy trong bông bọc kê cứ bình đi bông chun bông sầm rạp bông sạch sạch khi nè dân spy tập bớt จับบองปลอดภัยจับบองบอตาคเนียปัวใส่เมฆปวดกระชุกให้หนังปวดสวายบองบองพอเมียนปอกเขียวจามียนผิวเหมือนแบบแพ้เมียนตักใบบองนะจ่าเลยตูสับตีตังมองสายแปรมเราหดตัดบองมวยร้อยกิโลจ่าบองบอตาคเนียนะจ่าจังบองบอตาคเนียดักขมันโยเต็มหนังบานจ่าบองนะแล้วปลาทนจ่าสูบเปะสูบเบาจ่าบองเบาแค่ก็ใบประกาศท่าชับสมุดได้พอวิอาเซชุ่ยตักใบบองสมาหนังท่าเปะบองใบยื้อวิอัดดันตักเชิงแกร์จังบองแค่บอสันเสียบองเบาแค่จ่าฮะไทยบ้านตับผ้าแผ่มดำตีไอสมุดแต่จ่าบองบอตาคเนียงี้สูบหนังกาเปะงี้สูบหนังกาบ้าแพ้สกปรกสำหรับบางคนแต่ละคณีเต็งในขนมกาปลาประเทศประจำทั้งไงพี่ต่อแจ่จังมวยดับดาราปีไอ้ลุ้นชุดบางหมอไพ่ปีไอ้ดัมเปอร์ดาราบองนะกระโหลกไซส์สแปมระหดต่อสำลันบองมวยร้อยกิโลประเภทรูดแบรนด์ไวท์เคเคชุดบองเตียนจ่ารูดนะแบรนด์ไวท์เคเคยูอาร์ยูวีโอเคบองยูสไปโอเคบองมวยดับปีดัมเปอร์นะบางนี้มวยดับปีดับแบรนด์ปีดาราเลยตูซับตีตังหมอบองกันเลยปะจ่ามันทำแต่ท่าเปะเตอร์บองสกับพาสกับเพียไปบองเปะมอใบละกันนะหายใจมอใบกันเลยปะได้ซาเหียงแอ้จ้าคือแกอัปเดตใบละกันนะแกให้ท่าแฟชั่นจ้าบองมอตักนี่ตุ่มร้องแอ้แกให้ท่าตุ่มร้องแอ้เรียงทำไมประเภทแอ้แข็งเส้นๆบองเปะใจมอได้เถอะไอ้บองยอดดำแอ้กับยอดฟรีดักได้พวกตะไหลในออนไซต์ตะไหลไอ้บองบองแต่คณีโยตะเปะมันแมนท่าเอาวันละอ๋อเถอะแต่ลุกก้าวบองในขนมเต้นนี่บองเถอะแต่เปะไอ้กาปีกระไรทั้งไงยัยบองเผอจะจำบ้านเชียร์เรียงรัวทั้งไงเชียร์ประจำทั้งไงมาแค่ดับไงมาแค่ซ้ำซ้ายสองไงเธอแต่เปียไออินจังแมนแมนท่าชาเมียนตะลุ่ยท่าหลับบ้านละอ้อให้เธอปันละเหลืองเธอแก่นะชาเธอเปียไอเธอลุ่ยแก้วอ่อนเตะจังโยมันก็ยอดฟีดได้ให้ตะไลนี่มันจำบ้านยมใหญ่ท่าทุ่งทลายใจบองยมลุ่ยวันก็หนับเพียบตะไลทุ่งทลายชุนบองมาตากคะแนนใหญ่ทักไปอาซีมวยนั่งก็หนับเพียบจังไปจำไปปราไปบองบองจะบ้านเชียร์ดังไงแช่มันจำบัตรนี่ใหญ่ยมโลตาบัตรบางยมมาในบองชื่อเจ้าบองเมียนตนกจะเต็งด่าเลยอยู่แช่ทำไมไอ้ตอนทองการไล่อย่างจานปีไล่ไอ้ให้บองแอลนี่ฮะแช่อัดบานโชมาเต้มาแวะมาแซ่ให้สระต้นสูเปียทนนั่งให้แท้ตักยืออัดทะเลใจมาแข็งเต้บานในถาดานะสักกันนัดประเภทเอาอูวีแบรนด์ซัมเมอร์ชาวบอมเขาเรียกไปแจกจูนนี่ตาโยตักใบโยสไปบองโอเคบองโยชูกะโลจันใบตักใบนั่งประเภทโยปรอสไรโยแต่งใบนั่งชูกะโลจันอากอนจานบองโยขนาดไรปอดสไปตะใบไพรนั่งประเภทโยขนาดปรอสโยกะโลจ่าปอดตักสมอดให้นั่งชมวยนั่งปอดตักใบโอเคบองโอ้บองบองแต่งไอ้ก่อนก้นบองแต่เรียนนะจะจำใบหมองบองเบงขมายกบอลหรือตะรีสระตังฮาตามขลุนมองไงจ่ากระไรคลังพอดฮันนี่ไพ่แต่ไงมกแต่ไงกรอยแจ่ปูมาอย่างนี้คือกระไรบ่มพอดอินจังบัดอ้นจะมีบชูนแท้บัดเซนเฉียบบองบองแจ่สำรับแต่บอกสำรับบองบองแต่อักเนียแจ่สำรับบองบองแต่อักเนียได้กอดเมียนกอนเพราะเมียนกอนใส่ก็ได้บองเถอะแต่อ้อยกอดมาเนี่ยปีไอ้กวาดเต็งตกปลาเชียประจำทั้งไงกวาดเติร์สลาเรียนกวาดเตรียนกู้กวาดเตรียนรอทั้งไงกวาดดาเล่นกวาดเล่นบาลกวาดแฮตเปรนเรียนกู้เรียนทั้งไงใหญ่เติร์สเต็งตกไอ้กวาดเปียบ้านเหมือนบ้านมันเนี่ยปีบงโยมันเนี่ยมวยจังหวัดยมชิมีถับบากลายจ่าบอกบอกขณีเต็งเติร์สเนี่ยเตะเมียนหมันเนี่ยโยเติร์สปันดังใช่โอเคบ้องเนี่ยต่อ
ចាំបងអាចយកបានបងចាណាចង់មានកូនស្រីមានកូនផោះចាបងមកដល់គ្នាត្រូវតែមានឲ្យគាត់ពាក់ដែរបងចាជាប្រចាំបងសៀនសុខពិសីសំលេងទូរស័ព្ទទីតាំងបងខាន់ឌីទៀងបើសិនជាបងចង់បានតែលក្ខលេខចាសុំសាយ45ដល់ចែសំឡាញ់100គីឡូតោះបងបងដល់គ្នាអើយចាបងបងដល់គ្នាតែលក្ខខមមិន2ដង2ដងណាចាបងមកតែគាត់ថាអត់ដឹងឃើញថាហាងខលអីបងឲ្យតែលក្ខតែតុងឆាប់ដងទៀតណាដោយសារតែរយៈនេះគឺអត់ដឹងបើយើងបងគឺលេខខមមិនបាត់ខមមិនអញ្ចឹងណាខ្ញុំជិះរៀងចំណុចហ្នឹងបងមកតែគាត់លក្ខលេខពេញឲ្យបងចូលក្នុងឆាប់ផងបងណាតោះចាំបងអាចខមមិនបានណាបងណាចាតោះកូនកូនចាំបងមកតគ្នាត្រូវតតាតែងឲ្យគាត់ពាក់ទៅព្រោះគាត់ត្រូវចេញទៅក្រៅជាប្រចាំថ្ងៃជាងមកមកតគ្នាមិនថាទៅសាលាមិនថាទៅរៀនគួរឬទៅក្រៅទេចង់ត្រូវតមានហើយសម្រាប់បងមកតគ្នាតែងបានទាំងពាក់ខែក្តៅចាតែងបានទាំងពាក់ហាត់ប្រាណផងដែរអញ្ចឹងគឺចំណាយមកបែរឬអត់ស្ដាយលុយចាហើយពាក់ទៅគឺអារម្មណ៍ល្អផាសុខភាពចាចាំបងមកតគ្នាណាតែងទៅបងពីអាវ17មួយ10ដុល្លារហើយបើសិនជាអត់ឃើញខាងហាងខទៅចាបងមកនេះអាចថាត្រឡប់មកតែងក្នុងផេកវិញបានដែរបងចាណាហើយជាមួយនឹងថាអូយជូតមែនតើនេះអាបែរលក្ខណៈមានស្រោមដៃមកគូជាប់មួយអាវបងអញ្ចឹងហ៎ជិះម៉ូតូទៅណាមកណាមិនបាច់ថាប្រឡែងទៀតទេបងណោះចាណាគឺស្រួលចាបងមកគ្នាហើយកប៉ៅរបស់គេគឺពីរសង្ខាំងហើយមកសាច់និយាយទៅគឺថាពាក់ដូចពាក់លេងនេះតែប៉ុតទៅណាចាដូចពាក់លើខ្លួនលេងតែជាក់ទោះអត់ទៅណាក៏ត្រូវតែថាពាក់ដែរចាបងបងតាគ្នាបងបងចាលក់ដរ៉ូស៊ីចាបងអាយត្រូវតែមានណាលក់លៀនលក់7អាវ8អាវក្តីតែងទៅអត់មានទេបងចាបងអ្នកធ្វើចកាអូខេអានឹងត្រូវតែមានហើយលក់ដរ៉ូស៊ីមិនថានៅតាមផ្ទះមិនថានៅតាមផ្សារមិនថានៅតាមដងផ្លូវនានាត្រូវតែមានពាក់ចាតែងមិនខុសយាយទៅដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងបងអូនណាចាអញ្ចឹងបងលោសៀរើអូនម្នាក់មួយចែករំលែកឲ្យបងមកមិត្តភ័ក្តិបងប្អូនញាតិមិត្តចា Facebook បងបងទាំងអស់គ្នាជួយចូលទិញព្រោះតម្លៃមួយនេះគឺធូរខ្លាំងបំផុតអូនបញ្ជាក់ឲ្យបញ្ជាក់ទៀតអត់ថ្លៃទេណាបងណាចាមិនមែនលក់កៅដាក់ទឹកចាមិនឈប់ឲ្យអត់ទេបងចាមិនមែនទេថាអុយខែនេះក្តៅឲ្យយកអាវមកលក់ឃើញបានថាចំណេញខ្លាំងណាបងបងបុកកំងច្រើនបងត្រូវការច្រើនអត់ទេណាចាចែករំលែកជូនបងប្អូនអរគ្នាថ្ងៃក្រោយបងបងចាឃើញអវ៉ាន់អូនលក់បងជួយទិញអូនទៀតណាបងណាចាសុំតែប៉ុណ្្នឹងឯងហើយសុំតែការសែម្នាក់មួយយកបានណៃណាបងណាចាតោះចឹងគីឡូបង45រហូតដល់បង100គីឡូណាបងណាចាគីឡូ45ដល់បង100គីឡូ1 10ដុល្លារ2អាវ17ដុល្លារជូនបងអូនណាបងណាសំបីតែការវេចខ្ចប់ packaging របស់គេគឺជូតឲ្យស្អាតខ្លាំងចាមានជាមួយនឹង UV SPF +50ចាឃើញទេចាឃើញហើយបងចាឃើញហើយការវេចខ្ចប់អីរបស់គេគឺផ្លឹងបែបហ្នឹងតែម្ដងជាមួយថងប៉ៃគឺរូតបែបនេះជូនបងប្អូនចាការវេចខ្ចប់របស់គេអញ្ចឹងដល់ខ្ញុំបច្ចៈមានលាយលាក់អសរជូនមកតាគ្នាត្រឹមហ្នឹងចាបងបងគ្នាណាយកទៅមិនមែនអូនចេះតែនិយាយទេបងចាគឺមានថាអសរលាយលាក់អសររបស់គេ brand របស់គេនៅលើហ្នឹងតែម្ដងណាចាការវេចខ្ចប់របស់គេក៏ស្អាតដែរអញ្ចឹង1 10ដុល្លារ2អាវ17ដុល្លារតោះយកទឹកបិចយកឈូកអូខេបង58គីឡូយកឈូកមួយយកស្វាយមួយអូខេបងណាគីឡូ50ចាបងមកតាគ្នាណាចាយកស្វាយយកទឹកបិច67គីឡូចាអូខេបងចាអញ្ចឹង45រហូតដល់បង85ណាបងណាចាអញ្ចឹង1 10ដុល្លារណាបងណាចាប្រភេទ L brand summer ការពារកម្ដៅថ្ងៃ SPF bold ជាចាំបាច់បំផុតសម្រាប់បងចាទិញយូទៅពាក់ទិញយូទៅប្រើជាប្រចាំថ្ងៃបងណាអញ្ចឹងពណ៌មនុស្សស្រីស្វាយប្រភេទទឹកបិចចាបងប្អូនអរគ្នាជាមួយនឹងពណ៌របស់គេគឺជានឹងពណ៌ឈូកចាហើយពណ៌របស់គេនេះគឺជាមួយនឹងពណ៌ផ្ទៃមេឃណាបងណាចា1 10ដុល្លារ2អាវ17ដុល្លារជូនបងសម្លាញ់សម្រាប់អ្នកលោសែឡាយចាបងប្អូនអរគ្នាសម្រាប់បងបងបារម្ភអរោះចាអូនមានជំនងពណ៌ខៀវសូមនៅសូមពណ៌ខៀវចាសូមជាមួយនឹងពណ៌របស់គេពណ៌ប្រផែសូមជាមួយនឹងពណ៌របស់គេគឺជាមួយនឹងពណ៌ទឹកបិចអត់ចំណាយទាំងតែងស្រោមដៃអត់ចំណាយទាំងការតែងមួកចាប្រភេទរូតកំភ្លេចថាប្រភេទលេវប្រេនរូតប្រេនណាចា YKK ចាណាប្រភេទរូតរំដើគេហៅថាកម្រិតខ្ពស់ល្អចាតោះលេខទូរស័ព្ទបងពិសីអើបងណាលេខទូរស័ព្ទទីតាំងបង58គីឡូយកទឹកបិចយកឈូកចាគីឡូ85យកទឹកបិចយកស្វាយចាយកសៃអឹមស្វាយមួយប្រភេទមួយឈូកមួយអូខេបង2អាវ17មួយ10ដុល្លារពណ៌របស់គេយើងតាំងនៅខាងក្រៅជូតបងឯងស្រួលមើលបែបណងចាពណ៌របស់គេបងណាចាចាពណ៌របស់គេគឺមានពណ៌បែបហ្នឹងបងតម្រងអាវប្រភេទ version ថ្មីរៀងស្លីមចាបងបងគ្នាពាក់កលេបបងបងណាបងឯងពាក់ញ៉ាំអីងាយឡើងអីថ្ងៃឡើងអីចាព្រលឹមឡើងរត់ហាត់ប្រាណអីហ្នឹងបងចាយកទៅពាក់ទៅកលេបហើយពាក់ទៅផាសុខភាពអារម្មណ៍ល្អដូចខ្ញុំឥឡូវនេះឡាយឆោញញឹមរហូតចាស្រស់ថ្លាបង
ណាចាដូចមានអារម្មណ៍ថាអើយដូចថាបើសិនបងថែមួកទៀតដូចបងកំពុងអបិតម៉ាស់ចឹងមានអារម្មណ៍ថាជ្រាក់ប៉ណ្នេះក៏កលិបដែរឃើញហើយបងចាតោះយក 2A អូខេបងយកគីឡូ58អូខេបងណាតោះចង់បងនេះគាត់ចង់បានបងចាំខមមិនឲ្យខ្ញុំណាបងណាចាតោះដាក់ខមមិនលេខកូដចាបងមកឲ្យគ្នាអាចខមមិនបានលេខកូដរបស់គេគឺបងខមមិនជាមួយនឹងលេខកូដចាអីច្រឡំព័រ A គាត់មានលេខកូដទេតោះបងដាក់ខមមិនបានណាបងតោះត្រៀមជាមួយនឹងតម្លៃពិសេសបងចាតោះចង់បងដាក់ខមមិនមកណាបងស្រឡាញ់ពុកអីចេះចេះយកព័រហ្នឹងណាបងណាយកព័រហ្នឹងបងចាតោះចង់បងដាក់បែនយក 6A អូខេអូបងបងនៅខាត់សុំបែនលុយឆាត់ចូលពេកណាចាខាងខ្ញុំអត់តន់តាក់តងទៅទេចាចង់បងបងនៅខាត់សុំបងបែនលុយឆាត់ចូលពេកបងសំឡាញ់នេះដាក់ប៉ុណ្ណេះមកឧទាហរណ៍ថាអូយពាក់តដាលេងអីណាញ៉ែសាយអាទឹកអីបងពាក់វ៉ាន់តាមួយណងចាប៉ុណ្នេះរួចហ្មងទៅសមុទ្រទៅកប៉ោទៅអីបងណាស្រឡាញ់ស្បែកខ្លាច់ខ្មៅខ្លាច់អីលេងមានហានិភ័យទៀតហើយតោះមានតអាវនេះមួយអូខេចាប៉ុន្តែក៏កលិបដែរបងណែអាវរបស់គេគឺបែបហ្នឹងចូល6អាវយកចេះយកស្វាយយកឈូ60គីឡូអូខេបងចាណោះបងចាភ័ក្រយក6អាវហ្មងបងអាកុំភ្លេចចែកអ្នកទេហាមិនថាបងបងម៉ាក់ម៉ាក់មីងមីងអ៊ុំអ៊ុំយាយយាយតែអីហាពាក់ទៅបងចាគាត់ពាក់ហាត់ប្រានគាត់ពាក់ដាំងហាត់ប្រានម៉ោង4ម៉ោង5ហ្នឹងក៏ល្ងាចដែរចាបងអាក៏ក្តៅដែរបងម៉ោង4ម៉ោង5ហ្នឹងណាចាងាកងាកយើងហ្នឹងក៏ងាកក្តៅណាស់ចំហាយចាចង់ចាបងអស់គ្នាអាចយកបានចាបងមកតគ្នាតោះចឹងសម្រាប់ពោអាវផគឺខ្ញុំមានជាមួយនឹងពោទឹកបិចចាពោអាវធ្វើនឹងពោប្រផេះពោខ្ញុំពោស្វាយបងពោបាច់ព្រៃក្បាលក៏មិនស្វាយវាខ្លីជាងហ្នឹងចាបងឃើញពោគឺស្អាតទាំងអស់ហ្មងចឹងពោនេះពោប្រផុសហ่าបងពោខៀវចាពោប្រផេះអានេះចាំពោសិនផងណាពោទឹកបិចចាបងមកគ្នាពោប្រផុសយើងបងចាពោប្រផុសយើងពោបងបងប្រប្រោពោប្រប្រោយើងចាតោះចឹងពោប៉ុណ្ណឹងពោបងចាំបន្តិចខ្ញុំស្រួលបយូឲ្យបាញ់មើលកាន់តែថាបានច្រើនចាបងបងតគ្នាតោះចាំអាយយកបីណាបង1 10ដុល្លារ2អាវ17ដុល្លារជូនបងបងណែចាបងដាក់ comment បានបងណែពណ៌លើខ្លួនខ្ញុំស្វាយបងឬបង comment តបៃប្រៃក៏ត្រូវដែរឃើញពណ៌អីយកពណ៌ហ្នឹងទៅពណ៌គឺស្រស់ស្អាតទាំងអស់អត់មានថាមួយពណ៌ណែចាញ់មួយពណ៌ណាទេបងអូនចាចង់ពណ៌បងបងពណ៌ផុសខៀវប្រផេះទឹកបិចចាត្រូវប៉ាន់ឯ3ពណ៌គេហ្នឹងបងបងផុសផុសណាចាខៀវប្រផេះអឺហើយនឹងពណ៌ទឹកបិចបងចាស្អាតណាអុយសាច់ដកកហ្មងជាមើណាបងបងបានអបានកុំភ្លេចណាតលាក់ feedback ឲ្យខ្ញុំណាតើយកស្វាយយកប្រភេទបានយកស្វាយយកទឹកបិចបានយកទឹកបិចយកឈូក60គីឡូបានបងយកស្វាយយកឈូកបងហេងសៃលីសុំលេខទូរស័ព្ទទីតាំងបងចាន់ដាបាន60គីឡូចាអូខេបងចាតោះចង់បងណែស្រឡាញ់ឲ្យយកបានបងណាគឺកលិបហើយ fashion មែនតែនសម្រាប់បងមកតគ្នាណាចង់ត្រូវតែទិញទុកបងណាចាមិនអាចរំលងទេបងមិនអាចរំលងសោះឡើយចង់1 10ដុល្លារ2អាវ17ណាបងណាហើយសម្រាប់ពណ៌ស្រីស្រីគឺអូនមានជាមួយនឹងរហូតដល់5ពណ៌ពណ៌ស្វាយពណ៌ទឹកបិចពណ៌ប្រផេះចាបងមើលតគ្នាពណ៌ផ្ទៃមេឃតែពណ៌នេះដូចសដាយក្បាលដែរពណ៌សតូនណាចាហើយជំនួសពណ៌កាឈូកចាសាច់អាវគឺ brand summer LUV SPF bold ចាណាចង់បងអាចរើសពណ៌បានយកស្វាយយកទឹកបិច75គីឡូស្ទឹងមិនចៃបានយកស្វាយយកប្រផេះ83គីឡូបានតោះចង់បងរើសពណ៌ណាបងសម្លាញ់ណាសៃសៃយើងគឺមាន5ពណ៌បងចាមាន5ពណ៌ឈុតបងណាឈូកចាមេកប្រផេះទឹកបិចបងប៉ណ្ណឹងពណ៌អូនបរហាញទៅប៉ណ្ណឹងពណ៌បងផផខៀវប្រផេះទឹកបិចចាណាចឹងបងអាចយកបានបង45រហូតដល់បងសម្លាញ់100គីឡូសម្រាប់ឡូសេរើណាបងណាចាតោះចឹងបងអាចខមមិនបានយកស្វាយមួយទឹកបិចមួយបងកុំភ្លេចលេខទូរស័ព្ទទីតាំងលោតជាមួយនឹងកាសែចាលេខទូរស័ព្ទទីតាំងឲ្យលោតជាមួយនឹងកាសែ লাই ហ្វ្រីមួកឲ្យហ្វ្រីស្រោមដៃទៀតនិយាយទៅគឺចំណាយមកគឺចាតែងតាអាវឲ្យឆ្នាញ់ទាំងស្រោមដៃឲ្យឆ្នាញ់ទាំងមួកចាចឹង2គីឡូ45ចារហូតដល់បងចា100គីឡូសាច់អាវបែបលក្ខណៈ brand ណា summer បងចា brand summer យូរតែចាក់តុនចាផាសុខភាពបែកញើអត់ដែរញើចេញតែក្រៅបងក៏លេខមើលថ្នេទាំងខាងខុសទាំងខាងត្រូវបងបងអាចមើលបានណាបងណាចាចង់បងបងទាំងអស់គ្នាអត់ជក់ទឹកទេចាបងបងពាក់យូរម៉ោងពាក់យូរថ្ងៃ
ពាក់មួយខែបោកក៏អត់មានធំក្លិនដែរដល់បងណាពីខែអីបោកម្ដងក៏អីដែរបងចាហាត់ប្រាណជាប្រចាំថ្ងៃក៏បានដល់បងណាចង់ពីគីឡូបង45គីឡូរហូតដល់បងចាស100គីឡូដល់បងណាកប៉ៅ4ខាងក្នុង2ខាងក្រៅ2ជូនបងទៀតចាតើបងដាក់គីឡូលេខទូរស័ព្ទមិនថាព្រមថាស្រីខ្ញុំមានពី45ដល់100ហ្មងមិនថាព្រមមិនថាស្រីខ្ញុំមាន45ដល់100ហ្មងចាដាក់គីឡូតលេខទូរស័ព្ទឲ្យខ្ញុំបានណា45ដល់ចែ100ណាបងណាចាតោះមិនថាប្រុសថាស្រីខ្ញុំមានទាំងអស់ចាបបោភិកច្រើនខ្ញុំឃើញបងខមមិន6អាវតែ4អាវច្រើនភិកតិចតែគាត់យក2ថ្ងៃហ្នឹងគឺចា6អាវតែ4អាវច្រើនមែនតើចង់ជាប់មួយការសែវេលុយសុំឆាតចូលពេកហាមហៅលេខកូតធ្លាយទៅចេញក្រៅវេលុយលេខវេលុយខ្ញុំមានតែមួយខ្សែសម្រាប់បងប្អូននៅខេត្ត0998103ដើមលេខ2ចង់ខ្ញុំមានជាមួយនឹងកាដូមួយពិសេសជូនបងប្អូនទាំងអស់គ្នាដែរកាដូមែនបើថ្ងៃនេះគឺយើងអត់មានដានលក់ម្ដងមួយឈុតមួយនេះទេគឺត្រឹមតែ2ចែកមកបងពាក់ចាំមួយគូ10ដុល្លារយកមួយគូតែម្ដងណាអត់លក់មួយមួយក៏10ដុល្លារដែរអញ្ចឹងយកមួយខែមួយស្មើនឹងចាំចាំបងចាំបានអាកាក់គឺឲ្យបងមួយពណ៌សមួយពណ៌ខ្មៅ2អញ្ចឹងបងណាអើវាមាន4 2ម៉ូតតែឥឡូវមកខ្លះវាអាចស្ទឹកអញ្ចឹងបើបានម៉ូតលើខ្លួនយកលើខ្លួនបើអត់ទេយកលើដៃអញ្ចឹងលាយគ្នាឲ្យដល់យាយតើប៉ាដៃដូចគ្នាខុសតែមួយយឺតស្វាត់ឆ្នោតមួយយឺតសាច់លាតចង់បាច់រើសហីនេះខ្ញុំឲ្យកដោបងតែមួយថែមមួយបងដាក់យកអាវកាក់គីឡូលេខទូរស័ព្ទ90គីឡូចុះពេលអាម៉ានេះបងសក្តានេះស្អាតខ្លាំងចាសក្តានេះមួយហ្វ្រីមួយបងកដោឲ្យហីនេះចេះពាក់រហូតមួយហ្វ្រីមួយតែមួយថែមមួយហ្មងខ្មៅមួយសមួយ10ដុល្លារប្រភេទអាវកាក់បងចាសាច់តជាដូចតកអញ្ចឹងបងសម្លាញ់អញ្ចឹងអាវកាក់បងដាក់យកអាវកាក់មួយហ្វ្រីមួយបងដាក់មកណាតែមួយថែមមួយ10ដុល្លារសខ្មៅសខ្មៅចាកដោជូនណែហើយសាច់អាវបាច់ជំរាបជូនបងបេះហ្មងចាខ្ញុំតានីបេះណាចាណាចាបេះហ្មងបងសម្លាញ់ណាអញ្ចឹងមួយថែមមួយបងតោះចាបងអើយអវ៉ាន់ណាបងបាច់ចាំបាច់ទៅកំងក្នុងឆែទេពេលខ្លះអើបងក្នុងឆាតគ្នាខ្ញុំតបអត់តាន់ទេបងខ្ញុំនៅមានអវ័នចាស់ចាស់ឃ្លាទៀតអញ្ចឹងពេលខ្លះតបអត់តាន់ចិត្តណាអញ្ចឹងដាក់លេខទូរស័ព្ទក្នុង LINE លឿនជាងគេនឹងខលតាក់តងទៅបងអូនណែចាអញ្ចឹងយក4អាវដែរអូខេបងបានបងស្វាយទឹកបិចចាប្រភេទផ្ទៃមេឃ80គីឡូ85យកទឹកបិចយកស្វាយបាត់តាបងអូខេលេខវេលុយ0998101មេដាំលេខ2ហាមវេលុយខុសពីលេខដែលខ្ញុំហៅនៅខាងលើហាមវេលុយខុសពីលេខដែលខ្ញុំដាក់នៅខាងលើនឹងឯងបងណាអាកាក់មួយថែមមួយ10ដុល្លារបងចាតបងនេះតែសុំលេខទូរស័ព្ទទីតាំងបងសម្លាញ់ចាចង់បបអាចខមមិនបានណាបងណាចាលេខកូដរបស់គេសុំតោះរើសពោះបងរើសពោះចាចង់សម្រាប់ពោះបងផផប្រភេទទឹកបិចក៏មានដែរស្រីស្រីក៏មានប្រភេទទឹកបិចដែរមានខៀវឲ្យបងសម្រាប់ពោះហ៎ចាខៀវប្រភេទទឹកបិចចាលើខ្លួនខ្ញុំស្វាយឈូកទឹកបិចប្រភេទចាឲ្យនឹងពណ៌មេឃបងណាសម្រាប់ពណ៌ស្រីស្រីយើងចាឯបងសម្រាប់ពពរបស់គេតោះយក4អាវដែរអូន80គីឡូអរិយខ្សាច់អូខេបងចាបងនេះតាលេខទូរស័ព្ទទីតាំង75គីឡូយកស្វាយមួយយកទឹកបិចមួយអូខេបងចាតោះចង់នៅសួងអូខេបងអរគុណច្រើនជេ74អាវភាគតិចដែលគាត់យក2ដែលសារដែលខ្ញុំជំរាបជូនមានប្អូនប្រុសមានប្អូនស្រីមានកូនស្រីមានក្មួយស្រីមានបងប្រុសអីគឺមួយផ្ទះយើងព្រោះជាពិសេសអូនអូនសាសាឡាបងបងអាញ់ស្រឡាញ់កូនចាបារម្ភសុខភាពគាត់បងតែងទៅណាព្រោះមិនងាយមានលក់ទេហើយពីអាយ17បងចំណាយឡើងធូរចិត្តហ្មងប៉ុន្តែពេលដែលបងទទួលបានអវ៉ាន់ចិត្តបងចង់ទៅទិញឯងចាណាបងយូអ៊ីមសុំលេខទីតាំងចាតោះចង់មួយ10ដុល្លារ2 17បងណាចាមួយ10ដុល្លារពីអាយ17ដុល្លារគីឡូបង45រហូតដល់បង100គីឡូចាមានជាមួយនឹងកប៉ៅ4ខាងក្រៅ2ជាមួយនឹងខាងក្នុង2ជូនបងទៀតណាអញ្ចឹងកុំភ្លេចដាក់លេខកូដអេដាក់ comment ពណ៌យកបងណាតោះលេខទូរស័ព្ទនឹងទីតាំងចាសម្រាប់ពណ៌អាយស្រីចាអើយបង comment 2ដងមកវាលឹប comment ម្ដង2នេះចាបងអើយសម្រាប់បងបងតាក់លេខបងដាក់2ដងឲ្យខ្ញុំមកបានណាចាព្រោះលេខ comment ណាខ្ញុំមើលលេខរហូតចាចង់បងជួយ comment 2ដងអូខេ2ដងបងចា2ដងមកពណ៌ស្រីមានប្រភេទមានទឹកបិចដែរបងពណ៌ប្រុសក៏មានប្រភេទទឹកបិចដែរស្វាយមេឃហើយនឹងផ្កាឈូកពណ៌ស្រី5ពណ៌នេះបងខ្ញុំដាក់ខាងនេះ5ពណ៌ប្រភេទទឹកបិចស្វាយចាជាមួយនឹងពណ៌ចាមេឃបងណាបងអាវប្រភេទ UV គេធ្វើពណ៌ខ្មៅទេពណ៌ខ្មៅវាស្រូបវាក្តៅណាគេធ្វើខ្មៅហ្មងអត់ឲ្យខុសស្តង់ដែរគេចាចំណាំមើលបាយដែរលើពាក្យគេថាពាក់អាវខ្មៅពេលថ្ងៃក្តៅអត់បាយលើពាក្យហ្នឹងឯងច្បាស់ជាលើហើយអញ្ចឹងបងរកខ្មៅបងយកទឹកបិចវិញគេធ្វើខ្មៅឯងណាបងណាមិនមែនសាច់កណាត់ខ្មៅហ្នឹងវាក្តៅឯងគេធ្វើឲ្យត្រូវស្តង់ចាស្តង់ដែរអញ្ចឹងក៏មកខ្មៅយកទឹកបិច
โอเคนะบ้องนี่บ้องไอ้อาเปียถ้าเปียไอ้ขมายกระดาษกระดาษไงจ้าเปียถ้าไงกระดาษกระดาษไงจ้าอย่าตื้อเธอสั่งแน่แช่โซ่ขมายเมียนแต่ที่มันบ้องบ้องประมาณเนี้ยแต่สู้หอบอสันเนี่ยอ่อนปอตะแผลเยิ้งปอบไพ่ก็คือเสียงตะซอนะปอตะแผลเยิ้งให้ปอบแต่ไม่ก็เสียงปัวนี่บองอ่านแต่งอ้อบองอะไรบองโอยทาเคาะจะเต้ยายเตอร์ปัวนึกข้างแขกละกันแต่สะอาดเชียงขนมลายเตียดบองยังถนีมองเคยปัวมาคือผ้าแบบผ้าผ้าสกปรกสูครูนมองกว่าเคยปัวจำเป็ดมองวันนั้นเคยเหี้ยไอ้ว่าต้องหวานคุณภาพมองตาเออยกบนแอลบองเพริ้นใช่ยังตักเบิ้ลแบบไพ่โอเคบองตักเบิ้ลแบบไพ่นางไอ้บองใช่ตับบุญแองสตับบุญสแควร์อันเมียนยกปีเตะเพื่อตักบอมพอดให้สมยาปอบองบองพอยมเมียนปอบแพ้ให้ตักใบน้ายบองให้ชมนางปอเขียวให้อัดอัดบะเมยใช่เนี่ยจังบองไอ้ยกแมนบองตำแหน่งทำไมพาสกปรกแบรนด์แองซัมเมอร์ประเภท LUV ใช่จังบองมาขณีกลมเจ้าให้บองมาตักขณีกลมรมลองเอาอิสระในยมซียงประชาชนบองอัดเมียนลุ่ยรอดไงอัดเมียนลุ่ยเจียวประจามไม่บองยูยูมาดองเตะตามได้อากาศเทียดได้น้องบองเนี่ยจ่ามันทาบองบองเนินหนังมันทาบองบองเนินสับแกรคือกวาดแตงตะเมียนเปียน้องบองเนี่ยจ่าช่วยหนังแอลกราวในหอบองเนินสับขมายังเซลยูจะตกด่าเหืองแอลนั่งเตะเอาแต่ทาเอาได้เว้นแข็งแข็งปุยใหญ่จ่าเนินสับเกอเต้เนี่ยเนินสับเกอเต้บองจะบ้าจะบ้ามวยมวยหรือก็เครื่องหมกเครื่องเกรมเครื่องพเนเครื่องซันสกรีนคือเหล็กมวยใหญ่ข้างแขวบองจ่าช่างเนินสับยังเซลเตะเมียนด่าน่าได้เว้นจ่าตัดปุยใหญ่น้องบองเนี่ยจ่าสนามเมอร์ตามเซลมีในบองตัวแต่ทับตุ๊กไฮกระดาษพอดมองไงจ้าเติมเมียนมาแบบนั่งให้เดี๋ยวยงแผลบองแหงยงคืออัดกาวเต้เหมือนแต่เป็ดบองเถื่อแก้เหมือนแต่บองเถื่อเอื้อยงมาลุ่ยกาวบองมาตักไอ้จ้าอัดจะกระชังไอ้บองแหน่ลุ่ยยงมาแปะขลุ่นอันซันนะให้ดังช่วยดังคนอับเพียบเติมโยมากระมองดักลุ่ยชุนบองใช่จ้องบองใช้ขณีปลายให้กลมไพร่แต่ละฟิกแบกมันทาขนมไล่มันทาขนมแชร์แต่บองนะไอ้ฉันนั่งก่อนฉันได้ไม่กลมร้องซักลายหรือถ้าโอ้ยมาลุ้ยไอ้กับไหนทั้งไงเนี่ยอันลุ้ยแต่รอบลุ้ยแต่ไอ้มากันน้อยแบบอันสักไงนั่งตายไม่กลายเป้ยหายอ้นแปะได้ไปหรอแม่แองดังเต้าอ้นถึงไหนจะท้าดักสต็อกทองมอญบ่บ้องเชิงตีมวยบ้านฝันน้ำซึนบ่บ้องความตรออัดขวานขมีแต่อ้นกับมองโจทางเดียดไอ้มือสันตุบ่บ้องโยมเนี่ยฉันช้านะไอ้ไอ้นี่แม่ก็ยังไอ้ตุ้ยเต้าอ้นติงไอ้มวยติงขาวมวยไอ้ตกแปะนะโยเต้าบ้องมาเนี่ยหลอกเอาละชอบมวยดับดลาปีดำปลาใช้เมามวยแมนปีดำปลาใบดลากระลังออนมวยดับอีใบดลาปรังกังออนสอบได้แผ่เมียบ้าได้จังมวยนั่งใบก้นใบอ่ะบันมวยบันกระเป๋าจ้าบันสลับได้นะจ้าจังใบอายุแมนต่อจะมาพนมเปญคาดปีเดลาบองแข่งยมสโลปแบบเหมือนติดอัดไอ้ยบบองดัดเลยตูซับขนมลายบองเพริ้นหินโอเคบองใบดัดเลยตูซับหนึ่งดัดเลยตูซับยมพองไงใช่ดัดเลยตูซับยมพองบองใช่ชั้งมวยดับเดลาปีดับรำปีเดลาสลับมาโลเซอร์จะบองทำไรแน่ช่วยเต็งตักบองให้เซ่ดับใบใจอุ่มเล็กเอาบองบองเซ็งเซ็งจ้ะบานเต็งบานสกอร์บานปลาเนื้อไงบองนะจ้ะผูกแค่นึงคือกระได้คลังบอมพอตัยน้องบองแน่จ้าบอยเต้นสมาร์ทของบองเลียบเลกาเปียกำดักไทยโดยขณีพวกแค่นี้บอยมีรำตะเลียบเลตีเต้มุดตักเอาแต่แฉะแฉะกระอาเต้เอาแต่กระดาษกระดาษเสือกระดาษเสือจ้าไปเอาได้เวงนั่งเต้มึงไงบอยมุดตักใบดองกัดปะทอยมึงไงมุดตำมาดองไอ้นะจ้าอัดแรงสาวไอ้ยกบองแมนจ้าต่อจังบองไอ้ยกแมนขยมสมือไอ้ประมาดองจ้าโอเคบองไอ้ประยมมีนชุมนุนเราหดแต่ดาวใบปัวอ๋ออย่าตาซีมวยตะปุ่เกหลังจูดเนี่ยตะปุ่เกะบองหลังจูดมองไงซีมวยตะปุ่มองไงโอ้ยจูดแต่ตะปุ่เกนี่ห้อยเถอะปันแองมองตาจังปอผอตะเบสปอบองปอผอผอปอแพ้ปอบองปอผอผอเขียวแจ่ปันนังปอบองตะใบปอนังเตจ่าดักตะกะโลเต้แจ่กะโลเลยจูซาบิสอัดขบปอบองอัดไอเต้สายแปมดอแจมรอยเดี๋ยวจะเนี้ยสายแปมดอแจมรอยให้ประเภทรูดบักเก้ประเภทแบรนด์ไวเคเคจ่าประเภทรูดแบรนด์ไวเคเคบองประเภทรูดจ่าแบรนด์ไวเคเคเนี่ยบองเนี่ยจ่ากำรัดปัวจ่ากำรัดอัตตังดาเชียไทยหลุดตะจังสกราบานะบองมันทอมอะไรนะแบรนด์ไวเคเคบองสมิบรูดบักเก้นี่
hay sạch cả nạt áo kiểu bài nắng á mình sợ đằng hàm tranh chối bông pẹt từ mà khai pi khai bông mà đông có sợi khăn này chàng bông mà tỏ khăn này pẹt ban tặng hạt brand pẹt ban tặng cà phê cầm đầu thay ngay pẹt brand summer LUV cà phê cầm đầu thay ngay che sầm lạnh chàng trong chỉ chăm bạch bông phật pẹt cầm đặt riêng áo pẹt cầm đặt riêng tham mây chun bông tiệt riêng tham mây áo bông chàng vì sài mau bạch cả riêng slim pẹt mau khăn che riêng sáng hè tai mà đông á cần lịp chàng trong pẹt tân nay có bán đầy chàng bông mà tỏ khăn này tỏ trong mũi đập đà lẻ, pi a đập rằng pi đà lẻ, sập bao lô xe rồi, trả bao số mày nhé, trả trong bao ai comment nhiều bạn, tạ trong bao bao nhiêu chấm đồn mà nè, pi a đập rằng pi đà lẻ chấm bao tiền, cà lì ra bông cà lì ba bẹ tập anh đi cọp ba này, hay ai cả pi a đập đà lẻ mùi free mùi, smart đồng mùi free mùi, xem nhà ai cả, trả trong bao bao ai thuê ca comment bạn, tập anh đi hai ba tê, trả tê khéo tê đa lên tê ấy bông bông nè sờ lạnh sờ bay, trả tê ra mình đây ấy cọp ba này bông, nó chà trong mọi ai comment mà nè chà bong ơi tên ai khuẩn anh pi tên ai côn pi tên ai đầy pi tên ai nạ te khục vàng chà bong mò tỏ khá nè nè chà bò bò khá nè anh đã lên cầm hỏng bàn bong nị bong logo bà kê thay nhé thay nhé SPF bột trong mòn chà bong mò khá nhé chà ai brand kế xong bây tả thăng ru thăng ai cao với chóp khó phí và phết áo ảnh xanh xanh chẳng ạ chà tỏ trong bọn bọn ảnh lực bàn nó bọn nét chà bọn bọn ảnh lực bàn bọn tỏ trong đi bọn bọn đọc hình ảnh comment tèm nần thế nhé chà bọn bọn kèo với chọp á tỏ cho bọn bọn lại cho mùi nóng bó á lấy tù sắp hai nàng tí tăng bàn bọn bó á lấy tù sắp hai nàng tí tăng chà mùi đập đà lá bì ai đập rằm bì đà lá á thở thả á châm nài dê ơi chà tỏ cho bọn bọn nét xong lạnh bọn bọn ảnh comment bàn bọn chà ảnh đã comment bàn nó bọn cho mùi nâng ờ và phần ai cà phê cầm đầy thằng ngày bong đôi nhưng mà lời bệnh khơi nhưng tình này hay ta bật nhưng mà dạ nâng nhưng mà sơn đi hay bong chư rồi thằng ngày mà để sao lại gì chầm màu hết là toàn ăn tới bẹt tâm thở thở tới ngày nâng tay ngày nâng bồn chè ngày nâng ngày bồn ấy chầm sai chầm tờ pe để nhóm pe ăn đi mới làm ha xè sờ lạc luôn ấy ở sau bao quần áo tháp bọc bạc nâng luôn ấy thằng mình đã sủa luôn nó bong thôi nha nè sang là tha ở trong pe ấy mỏng men ạ ta pe ăn đi mới làm tha sủa luôn mình tàn chả biết ta chạy sẽ bay chứ hay bao lại quần áo tha cô ấy chẳng bẹ bẹ hai mình chẳng đó ha bông giờ làm nâng ấy nhưng vì tại vào bạn qua rồi nè chả tỏ bông giờ tớ xạ khuẩn ai nhở chả tỏ bông giờ màn cái nhỏ free đặt đây bông chả giờ bông màn cái nhỏ free đặt đây nó bông nè chả chẳng bò nhưng bò xoay chả bò này cứ bò tẩy mấy bò cả chúc bò phép bò tặc bệnh giờ màn cái nhỏ free đây chả chả bò tay lấy này nhung lụa tay lấy thu bấm phật xem nhập chai chun bông bông xem lạnh đặng ăn cái bẹ chả hai bò này bò phò phò bò phép tặc bệnh hay đừng kêu bò phép tặc bệnh hay đừng kêu chà po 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 ha bản năng po bong chà chẳng vi sát khục tụm rồng po tặng à sát khục tặng à bong chà chẳng nhung lụa chun bong mối trâm tai đập đà lá pi ai đập bò chà bong xong ngoài chạy khnề pẹt từ được nhung pe để nhung bạc lai mà tập bố nhung pẹt bong tha miên khổ xa mà nè chà lại cả nạn tha mà cru xa bong tặng à miên bò màn nè chạy khnề pẹt bản năng chà tặng bong côn bong tặng bong sợi tặng bong po chà dây ta pu minh ông bông ôn nhiệt mật chà chà kia bẹ nè sờ lạnh chà bay lại cái này cái thời ta cà pê tặng ở cái này chà ai cà pê cả đời thằng ngày tọ chà do buôn e ok bông đã lấy tùng sáp mới chơi nè lấy tùng sáp hay nâng cà lô sai sập hẻm đông mà rồi cà lô miền sai ở chơi cục lệ cà pê buôn xong hàng chà cà pê á buôn xong hàng chun bông mỏng buôn xong hàng hàng khéo pê hàng khăn ông pì chà trong bọc bông ai dọc bè nè chà bò qua nhóm miền bò này bông tặc bạch bọc phe nâng phò còn nhóm miền bò tặc bạch bọc phe đây bò này đôi bò prạ chứ nghe bò này à khéo chà cứ thở tập miền này này bông bò này ha bò bọc phe hay chun đồng bò tặc bạch bò lực không nhóm bò spy spy lại cái nãy thằng bạch prầy chà bọc phe tặc bạch mấy chục spy chà trong muối đập đần lé chà bông bò tặc khnía chà pi ai đập bò bông phò sợi sai phèm đâm rồi rẻ bông đã ta cả lỗ lấy tung sáp ở khnía nhóm hiệp trăm eo vậy nè bong gặp mình ta còn lâu lấy tu sáp á nè khi nhôm hiện trăm chú này mình tha phẩm tha sợi ấy cứ kê phở sai vô bong tặng à sai phèm đâu bát phèm á sai phèm đâu mà rồi chả ta nịa chú bong phở sai vô bong bạch thầy tao bong tỏ vô sai vô chú cái sắp cả lâu ok bong vô bạch phê vô tập bách ok bong chả chấn muối đập đà lá pi á đập bằng bao đà lạt thu thay khăn chà bông mà tỏ khăn nè
chẳng để dùng bạch chạy chung chẳng em bông bông thật tự tinh tục bẻ chà hay chú nâng bóa colorful chẳng chà bông bông tỏ khăn này colorful chẳng nè bộ ấy có lực sạch xâm nhập bông này chà chẳng mà nâng bông tinh xâm đây mà cú mà nâng bông tinh mùa hay cặp bài ní bông đã lôi bàn tàng kháng kháng bông đã lôi bàn tàng kháng khăn ông tiệt bà phết rút ăn là ó bà phết rút bàn bà nạ thà ở bàn vay kể kể ní bông cặp bài kể thay nhớt bà bà khăn này cặp bài đó buồn chà ta cho bao sum lại ai ban bông nè chà pi cái lỗ bông sai prem là hồ tự đo bông vừa rồi kỳ lỗ chà mong mỏi khi này đã lấy cột dọc bèn nè sum tô ai đã bỏ ai dọc bèn thầy nhảy bông sum rớt rút ra rư ta bật rúa mỏng lư bật rúa ha chà sum nhảy hụt trong môi đắp đà là pi đầm bông chạy khi này bèn ở anh em miền này bông mà tao khi này em tận này ao nhá chà hơi nơi tập bật chạm bông đôi đàm bông mình ai tha rồng lỏ ngay bông nè trong bia chia tầm nính môi tầm nính thay hay còn chia phần là tập hoa thay miệng bông bông đấy chà mình tham bông bông bỏ ra mình tham bông bông này này tê chà miền bắc sẽ tập hiệp cà phê chuẩn nâng cao để smay chà bông mà tạo khné UVA cao sấp bồn bồn phe rồi chuẩn tiền là ngay rút ai còn tập hiệp mạ quay khé khé chuẩn bông tại mặt đồng chà trong bia ngặt anh lỏ ba này bông nè chà hay chia phần hết chụp môi nâng sạch cả nát pha sọc tập hiệp sra tôn dư tài trẻ chà nạp bông nè sạch ở lò hay sọt tiệt cha bông mà đỏ khné nè trong bông bông mình ai rồng lòng bàn tê ta nhôm sơ mưa chuẩn bị ca xe bỏ bông sần ngày nay nhôm khơi bông mà tặng pi pe cái miếng sần tu ca con tro tràn sầm rạp ao uv nè cha bữa nhôm đăng tờ tháp bông bông thời ca chờ này hay sầm rạp bông bông cha pe vịt snack cứ ca xe bỏ kê cứ ban ở âm rồi xe té tai rồi chieng comment đi khné đai á cha hay bông bông ví dụ nhôm tới trong tập anh đi ví dụ té bông bông nơi tập to ca con tro nơi tập to ca tại lại lịch tinh đôi khné trong sông ao con tràn sầm bọn lô xe rơi ngày này bong vô tập bay một phép bong vành đen xong lấy chi tăng bong chà bong ơi mà dạ năng nhôm ọt này hề tăng pì chê mênh máu bong chà chấm chà đây nhôm bật chạy chân bong chẳng dân thở tình tục bẹ tờ nằm bong nét chà phụ bộ bong khác chanh cả đây chanh ấy tới có ai ca chia trở thà chà bong sơ sủ khá luôn này chẳng ấy chẳng phía sở một bong dụng an tròn chà ta dụng buồn á chà dụng buồn á nhôm ọt bì đắc ấy mình lại dụng bổng muối tít á chà miền bông bông vô bông muối tiết nọ ai con pi khuẩn anh pi ai sẵn ra pi ai bật đây pi chà chạy ta trong mọi anh tao ca cặp bạn bán chạy vô smile vô chung hai sập cả lỗ vô pay vô make học hèm ok bong chạy trong mình ha bong tinh tử chạy bong bong lộ đâu hồ si nơi tem nơi tem đóng play nia nia chạy bong nè thơ chả ca ấy á ai chả cha mình nghề tha bong tinh mui tè tu mày có tinh hèm po ấy tục này của dân pra chưa phải chạm chà tập bách chụp men bông chà hay mạch bà rằm tê mình men ai dứt pri sai nè sai sập pram đo mà rồi sai sập pram đo mà rồi cả lâu chà mình pri sai ai cái lính bung cái lính beng ấy bẹ hỏa đo ngay ở tê chà free mua hay free sắm đầy tiền nè tụ bông tay sắm đầy mà cú tha thao của phật tha pram rìa tạ chà mua thao của phật phèm hìa tạ tha ai mui mui đập đà lá pi đầm pơ chạy mà ai như mui sma bò men ở đâm bốn rìa phong chà nào bông nè ban tặng sam đai ban tặng mùa chà tỏ trong bông đại lịch đại po vô tờ chà vô chụp vô mây man bông nè chà vô tờ bông tần này con đập hiệp ha sọc đập hiệp sạch dưa tôn rồi lò chà ắt chư khá luôn ắt bảo bạ pe bọc tắc phải ăn đậm ti đã đá ngay xuống một chà chà ắt chấm này pe vô anh trong mình nè pram ao mình nè pram ao pe chưa một trăm pe ắt trong đó tụ bông đại mũi ấy cái đòi bông tạ đa lên cái đòi chà bông bông na cho chân sờ lạnh sờ ai để ven khum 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 pe ai chạy chạy cái lịp chà đại tà rôn ai cả nhung bình nắng mạo mà này nghe chưa nè chà bông mà tạ khnì sạch ai cứ xa đó chà copy ở văn tâm đỉnh xem xem bông chà bông bông mơ chật hay mơ tiện nhỏ xa đa để chật đa làm bay ở bông mơ sạch cảnh ở đại ban chụp bài chà bông mà tạ khnì sạch cái bông na cứ miên đây lẻ than sạch cảnh ở sờ lạnh mùi dư chà bông bông pe lửa khuôn tâm miên sờ đằng ham tranh chồ chà ọt bạch như cha bông mò tạc khá nìa sủ khá luôn, sủ bẹ chà bài bạc khả nạ tha mình tơ hát cha bông mò tạc khá nìa mơ tam năng tờ chà bần năng anh bông nè sạch bỏ kê cho bác lạc lạc ai bông bông chăng mỏng chà hay bò lực khôn nhóm ní cứ chùa năng bò spai á bông
cha bỏ xoài hai nick bong cho mấy nick cái này bỏ cái cha bong bỏ tao cái này cái này bỏ cái cứ bạn nằng cha tao trong bỏ anh khơi ca không mình đã lấy dọc bán sạch thành cục bò chân bong tao mà đòn cha trong bỏ chúc bỏ xoài cha bong bỏ tao cái này bỏ tẩy mét bỏ tập bớt cha bong bỏ tao cái này nhé cha sẽ miệng bong xây xây dân cứ phèm bò chân bong nhé chúc xoài mét hai đường bỏ bọc phép hai đường bỏ tập bớt bong sai sập ram đo cao sập ram cái lô cha bong bỏ tao cái này hai sầm rạp bong bong bọc bọc cứ như miên ra hồ tao đo chấm nụn bay bò như miên bỏ khiếu hai như miên trở nằm bò bọc phép hai như miên trở nằm bò khăm ai nằm bông nét miên ra hồ tao đo bay bò chân bong đi cái này đài bay bò bọc phép cha ở mét cha bong bỏ tao cái này ở sầm tô khăm ai tập bớt bọc phép khiu, bọn em xong hai khiu, chả, chẳng cướp cả lỗ, bị tôi đo thùng, sai pram đã đo bong xong lại mà rồi cả lỗ cứ ăn dọc bàn này, bỏ phép nước sạch đó nè bong, chả bỏ phép nước sạch bong, bỏ phép, chả bỏ khiu hay đừng bỏ tập bệnh, xem nhà bỏ phở phở miên bầy bỏ, chả, chẳng bong bẹ khóc phò tới, ai bong bong phở mui tới, ai bong sẩy bẹ mui đai chẳng ấy mà, chả bong, bẹ tới mà nè mà nè mui sạch sân cả bàn, vô tới xuống bẹ tinh tham tiệt pi ai đậm bờ. Chai rưu cơ dô mà nè bì bì à hơi cọ bàn này. Nè chá nè, bà phê bàn rút vay khề khề. Mạ là bởi á, chà bông mọc nè, lụ chanh bàn tạ đo sọc ràng, thòm đa rụt. Bông sẽ đập cho xùm rật tên nè, chà đập xùm rật. Tạ bông mùi đập đà lá rè, bì đậm bơ dô mà dô tới ly phở ly sảy bàn. Chà, thêm phở phở phê, ok bông. Đã ta có lỗ sai sắp hẻm đâu mà rồi có lỗ khủng an phở khủng an sời. Chà, nè, chẳng bông bông ai dọc mèn. Bông anh bỏ mê, rưu có tắc xe đáy cọ bàn nè bông tam để bông khởi, sạch lăng á. Hay sạch áo dứt sắp rồi lò bong pẹt tơ là biệt tháp bong phơi cho là nà lực đai lực chớng chà bong mò khnì ăn miên tháp tơ chặt bong té hay pha sọc phèp kháng sẹo bong bong nề rí sẹo bong bong bật rò dương thở tập hở chỉ bảy trăm ngày tua mềm mềm khay cả đai cả đòi pẹt thằng ai cang môi bảy phèn ai uv bảy phèn ai cà phê cả đai thằng ăn nghe miên luôn chuẩn bong tê chà nãy ăn nghe miên hoàn tầm nính là o tầm nính thay bong ngay nãy lộ hết nãy giờ to để sao nãy lộ ban pẹt to quá ban prà to để khnì tơ đã cầm bong chuẩn bong ôn pẹt chạy khnì prà không tả lại tiệm nay bong chà môi đập đà lá pi đập bầm bờ chà chà bong bong ai dọc bè nó bong nét sấy có miên tập bệnh miên bọc hè đáy chà bong mà tao khnì sai pram là hồ tao đào bong mà rồi cả lồ con pro con say ấy á bong bong thở tao tay ai quạt bẹ phong chà nè quạt tơ riên quạt tơ xả lá chà nè tay ai quạt bẹ phong chà tao trong mũi đập đà lá pi ai đập rầm pi chồn sai pram là hồ tao đào bong mười rồi kỉ lồ chà bong mà khnì nè miên cả lồ tôi là hồ tao đào cả lồ thùng chà sẹo miệng cao với cái sập cứ phồng hay sát khang sẹo miệng bông mà tỏa khné vô tập tỏa phồng đầy nó bông nét cao với cái sập bảo kê phồng bông bông phồn chà miệng tặng logo ốc mẹ chà bông mà tỏa khné fashion sẹo miệng nằng riêng e chà UPSV ha sập bốc chà bông mà tỏa khné chà bảo phen ai cà phê cầm đại thay con là phen cua chà bông nét chấm bông ai vô tập bàn vô pi có bông thông bàn xong cả lô lấy túi xếp chà prox ray ấy bông comment mất nét chà cả lô size sập ram rồi hồ tạ đo che mười rồi kilo che chà miệng bay miệng ทางการไปจับเฉินให้แต่งการไปจับบาเก้โดยองค์ประจักษ์จูนมองช่างชาคือแอดคลางกล้วยจังปลากล้วยจังเปียนับบังเน่จังปีกะโหลสายแปมระหดตะดาบองเหมือร้อยกิโลชาปีกะโหลสายแปมระหดตะดาบองมวยร้อยกิโลชาบองสมัยเน่ชาช่างกบเล็กไทยสกปรกพองชาบองบองตาคณีไทยแต่งสบายไทยบ้านต่างสกปรกเตี๋ยชูน้ำบองชังกระได้ชังไอจังอันนับบองนางไงตมรงเรียงแอสแอตะจ้าจังจำนวนสำคัญรูดบักเก้คือเพอร์แบรนด์ไวเคเคไอบองจ้านะจ้าจังประเสริฐกับเพียบกับปูชุนบองได้ฮะสับเอสพีเอโบกตีจ้าคาเปียกำดาไทยบ้านยังละอ๋อฮึต่อโยอันไซสไปนังตักเบิร์ดจ้าอียักกระดมชายจ้าต่อโยชุกมือเตี้ยโอเคบองจ้าโยชุกโยปีกับปงทมจ้าสำหรับบุญแอโอเคจ้าโยปลาคิวสไปโยปลาคิวสไปเราเคี้ยวสไปตักใบเคี้ยวบองจ่าฉุกโอเคบองบองปอแบบแพสแอดนะปอแบบแพสแอดยมือเคยปอนี่สแอดคลังปอใบแผลบองนี่สแอดนะจ่าให้บองเป็นเคยเนาะชมวยนังเหนียกอะไรแกมแอร์ก็ช่องแอร์ก็รำแอร์ก็แกพองแกเดแกไอ้บันสแอดมองอัดก็จ่อเมียนแผลตักไอ้บองเอ้ยจ่าให้ในปอนี่ให้ปอแบบแผลบองอ่ะปอแผลเยิ้งนะจ่าสแอดคลังบองไงสักสวัดยืดอัลโลอะกันมาเส้นบอกมาเส้นโอ้ยฮะตาแผลมดับเนี่ยตีบองสมูทเลยสักไอ้จุตักเตะสมาหนังบองใบยืดโจกกระไดมันกระไดอัดทะเลยืดจังเขียวเหี่ยงไอ้ประเภทแกเดาเมาคือตมรงเรียงสะอาดทำไมมองจ่าบองมาตักขณีเรียงสลิมะจ่าตักจังบองไอ้หยกแบนบองจ่าเมื่อแต่ยมลอยบองเตอเรียงไอ้แกเดาจิบหลายเนี่ย
ស្អាតណាឃើញគេជីបកន្លែងនេះឃើញធ្នេបងជីបបានស្អាតអញ្ចឹងគីឡូ45ដល់បង100គីឡូពណ៌នេះស្អាតមែនតើបងចាពណ៌នេះស្អាតពណ៌ប្រផេះហ្នឹងហើយចឹងស្រីមានប្រភេទមានទឹកបីផោក៏មានប្រភេទមានទឹកបីដែរផោគេមានថែមពណ៌ខៀវឲ្យបងមកពណ៌ទៀតស្រីក៏មានស្វាយមានឈូកហើយមានមេឃចាមានផ្ទៃមេឃបងហ្នឹងហើយអញ្ចឹងបងអាចយកតាមនឹងបានណាអឺ45ដល់ចែកីឡូ100ចា45ដល់ចែ100គីឡូពណ៌នេះផ្កាឈូកចាបងប្អូនទាំងគ្នាផ្កាឈូកហើយពណ៌នេះពណ៌ផ្ទៃមេឃចាពណ៌លើខ្លួនខ្ញុំពណ៌ស្វាយចាទឹកបីតោះអញ្ចឹង1 10ដុល្លារ2អាវ17ដុល្លារបងបើសផឆេងសំឡេងទីតាំងចាយកប្រភេទ1ស្វាយ1អូខេបងសំឡេងទីតាំង45អឺដល់បង100ហ្នឹងហើយបងណាអញ្ចឹងបងដាក់ comment បានណាប្រភេទ UV ការពារកម្ដៅថ្ងៃបងណាចាអញ្ចឹង1 10 2 17 1 10ដុល្លារ2 17លើខ្លួនខ្ញុំបង comment តបៃព្រៃក៏បានស្វាយក៏បានដែរគ្រាន់ថាពណ៌តបៃព្រៃបង comment ពណ៌ស្វាយវាខ្លីៗចាវាអត់វែងដូចតបៃព្រៃដាក់ជើងដាក់អីទៀតហ្នឹងហើយណាអញ្ចឹងលើខ្លួនខ្ញុំពណ៌ស្វាយបងចាពណ៌ស្វាយបងណាចាតបៃព្រៃក៏បានពណ៌តាមដែលពណ៌បងមើលឃើញអត់ឲ្យខុសក្នុង live ហ្មងណាអញ្ចឹង45ដល់បង100គីឡូ2 1 10ដុល្លារ2ឲ្យ17ដុល្លារជូនបងអូនចាណាពណ៌ស្អាតស្រួលពាក់ហើយកប៉ៅខ្ញុំឆ្លាញ់ត្រង់ថាគេមាន2ខាងក្នុងហើយមាន2ខាងក្រៅជូនបងទៀតអញ្ចឹងស្មើនឹងកប៉ៅ4ហើយដូចជាមួយនឹងស្រោមដៃនេះវិញចាដូចមានលក្ខណៈថាមានស្រោមដៃមកគូជូនបងទៀតចាណាជីម៉ូតូបើកឡានអីងាយស្រួលបងបាច់ចាប់ប្រើស្រោមដៃចាបងមកឲ្យអត់ទេហើយក៏មានមួកជូនបងទៀតណាចាមានមួកជូនបងទៀតអញ្ចឹងគឺថាវាបានច្រើនចាបានច្រើនមុខជូនបងអ្នកបងដាក់មួកសិនដាក់មួកឲ្យមើលសិនចានេះមួកឃើញហ៎ប៉ណ្ណេះខ្ជូតកប់ចាប៉ណ្ណេះដើរហាត់ប្រានរត់ហាត់ប្រានអីពាក់ឲ្យតែហាត់ប្រានអីបានបងចាយឺតស្វិតអលាស់តាតូនហ្នឹងឯងបងណាហើយមួករបស់គេក៏គេធ្វើបែបគណៈថាមួកខ្ជូតមកល្មមដែរចាអញ្ចឹងបងអាច comment បានណាបងណាមានសាយបងសាយ5ដល់បង100គីឡូមានសាយអញ្ចឹងបង comment ណាចានេះបងពណ៌របស់គេអញ្ចឹងខ្ញុំសុំបដូរពណ៌ទៅជាមួយនឹងពណ៌អឺទឹកស្រ័យជូនបងមើលណាចាអញ្ចឹងបងណាស្រឡាញ់ពណ៌អីដាក់ពណ៌ហ្នឹងបងណាសុំដូរមួយពណ៌ទៀតជូនបងបងមើលចាតោះយកឈូកយកស្វាយចាអូខេបងនេះមកពណ៌ទៀតបងមេឃក្បានទឹកដែកបានដាក់ទឹកដែកអញ្ចឹងបងទឹកដែកទឹកដែកហើយមេឃទៀតអូយចាមើលពាក់មួយថ្ងៃអត់មានបាច់ញើសសោះអត់តាមអត់ផងអាយខ្លួនក៏វាអត់ម៉ាយទៀតណាបងណាពាក់ឡងមួយម៉ោងជាងហីអត់បែកញើសទេបងសភាពអាងនៅតែដរដែរហើយទៀងហីទៀងទៀតអត់យាអត់យ៉ាក់ទៅណាទេចាចាំបន្តិចបងខ្ញុំពាក់1000ទៀតជូនបងមើលអាវកាក់មួយ10ដុល្លារមួយហ្វ្រី1បងណាអាវកាក់មួយ10ដុល្លារមួយហ្វ្រី1បងមួយហ្វ្រី1មានសមានខ្មៅចាមួយហ្វ្រី1អឹមឡោពាន់នេះមួយទៀតជូនបងមើលអូយសាច់អាយគេឡើងថាបងដកកហ្មងអូយត្រជាក់ណាស់1 2 3សោកឆ្វាច់អូយត្រជាក់មែនតេនយកបងឆាជាក់ណាពណ៌នេះពណ៌ទឹកស្រែកបងពណ៌នេះពណ៌ទឹកស្រែកឆាបងទឹកស្រែកស្អាតមែនតេនបងអើយនេះទឹកស្រែកឆាបងពណ៌ទឹកស្រែកតោះយកទឹកស្រែកយកស្វាយអូខេពណ៌នេះហត្ថកប់ឃើញអត់ឡងឯងឡើងដូចថាសំស្ទង់បាននិយាយទៅស្វាយឡងឯងពីមុនពីមុនយើងធ្លាប់លក់អូខេអាវទៀតតែខ្លីខ្លួនខ្លីអត់និយាយទៅបងបងសួរគាត់ថាចង់បានតែសំឡងនេះទេសំឡងនេះពាក់ចេញមកវាថាវាក៏លិបហើយវាអត់ខ្លីវែងជ្រុលហើយវាអត់ខ្លីខោសំខាន់បងបើសិនជាតាមកទីធំកប៉ែគុំធំណាបើសិនជាធម្មតាគេអត់ដល់ប្រមកតែអានេះគឺស្ទងដែរបងខ្ញុំចង់ពាក់បានគេអត់គេណាមិនទៅដែរតែអាចថាអឺអ្នកណាថាបងអត់ទៅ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 ចង់មួយអីដូចមានហូនណែឈប់មានអត់អត់អរេអរេថ្នេតាខ្ញុំស្មាហូនតាទៅបងនេះមកចិត្តមើលអូយយាយទៅចង់និយាយថាអត់មានកន្លែងណាបងបងតោះហ្មងហើយ
លាចេញមកចាំមើលយកថងលាបបងមើលមួយហើយបងអោយបបងមើលរកព្រោះយាយមួយមើលអត់មានចេញស្នាមអាវស្នាមអីនិយាយទៅល្មមស្អាតហ្មងបងស្អាតតែតែនិយាយទៅតម្លៃនេះបងតិចបាននេះចាំបងប៉ុណ្្នឹងឯងបងមកទិញមកអនឡាញមកទីផ្សារនៅណានេះទិញទៅបងមើលថ្នាក់អីបានខ្ញុំគឺចេញមកគឺខ្ញុំជឿជាក់ខ្លាំងហ្មងអីបាននេះខ្ញុំជឿជាក់លក់លក់ដល់ចំណុកចិត្តខ្លួនឯងមិនមែនលក់ទៅនិយាយអៀនអៀននិយាយថាលេបឡប់លេបឡប់ឲ្យបងបងច្បាស់លុះហ្នឹងណាគឺច្បាស់លងអូនខិតនេះឲ្យបងបងឃើញថ្នាក់បងមើលថ្នាក់អាវមួមខ្លាំងហ្នឹងបងតែមកអត់មានកន្លែងណាមួយដែលនេះសោះហ្នឹងហើយទុកពាក់ហ្មងណាកាត់កាត់យេនេះចាទុកពាក់ផងដាក់ចាទុកអញ្ចឹងអត់អត់ទៅមានអីចានិយាយថាឥឡូវចេះកាត់ផ្លាក់មែនកាត់ទៅអានោះកាត់មួយហើយហើយឥឡូវនិយាយថាគេមៀក៏ឡើពាក់តែអញ្ចឹងមែនពាក់តែអញ្ចឹងបាច់កាត់ទៅអត់ខ្លួនឯងនិយាយហើយចេះរស្រ័យហ្នឹងឯងក៏ថាអានោះកាត់មួយហើយចឹងអត់ចេះតាអត់ឲ្យចេះស្រ័យមែនខ្ញុំមកឲ្យយកបានបងមើលអ្នកបង brand summer ចាំឲ្យទៅដល់បងបងយកឯងអូនទុកពាក់ឯងចានេះ SPF បូកគេទៅបងបងចេះភាសាគេដឹងហើយមិនមែនខ្ញុំចេះតែប្រយណាខ្ញុំចង់ប្រាប់បងថាអញ្ចឹងហ្នឹងហើយនេះគាត់ចេះបើគាត់បើយ៉ាយតិចអើយមានអត់មានបងនិយាយថានៅនេះគឺគាត់ចង់និយាយថាគឺពេលដែលការថាម៉េចអូយតលាក់ច្រើនម្ល៉េះស្រួងឲ្យវាឆាប់ស្ងួតគេចង់និយាយចាវាឆាប់ស្ងួតមិនមែនថាអាចដាក់បឺតទឹកអីទេចាមិនមែនថាបឺតញើសយើងឯងទោះបីយើងញើសច្រើនមែនតើក៏ដោយវាបឺតអូតែវាឆាប់ស្ងួតណាអរឯងមានអារម្មណ៍ជាងហាត់ប្រាណមានអារម្មណ៍ថាញើសឡើងជជុកអូយចេះមានអារម្មណ៍មួយតែមិនចេះពាក់អត់តាន់ពាក់អាននោះចេះពាក់អាកីឡាទូទៅតែអាននិយាយនឹងពាក់ហ្មងចេះពាក់អានខ្លាញ់ណាខ្លាញ់គឺមិនចេះឆ្លាតតែហាត់ប្រាណតែបាញ់ញើសអញ្ចឹងទៅថាវាឆាប់បឺតហើយវាស្ងួតភ្លាមហ្មងដល់ពេលក្រោយមកចេះអត់វាអាយយឺតចេះអត់ទេអូនជោគជោគចេញទាំងក្រៅទាំងអីណាខ្មាស់គេទៀតណាយើងស្រីស្រីអូនអៀនមកមកអញ្ចឹងមែនតាតែសម្រាប់អាននេះបងលើគ្នាទៅជាមួយនឹងបងទាំងអាកីឡាខ្លាញ់ថ្មី20 30រៀលហើយ30 50ក៏មានដែរបង50 100ក៏មានដែរអូនដឹងអាចឡាបើសិនអីគេថ្មីថ្មីណាអូអូខេតែប្រភេទគុណភាពនេះធានាឲ្យបងយកតាពាក់ឲ្យមែនដូចគ្នាអញ្ចឹងអត់មានទីញើសមកក្រាក់ទេគឺបងពាក់ឆាប់ស្ងួតតែបាយញើសបាយញើសបឺតអូមានបាយញើសយ៉ាងហើយឆាប់ស្ងួតទៀតណាចាហើយបងទៅសុំមើលមុខអោកាលពីកដៅថ្ងៃតែបងណាឡើងយូរទៅសិនណាខ្លាំងទៅយូរយើងមហើយចាតាប់យូរហើយនៅកន្លែងនេះអញ្ចឹងនិយាយថាគឺបើបងពាក់លើខ្លួនយកអារម្មណ៍ថាស្រស់ស្រាយណាបងនៅថ្ងៃវាពាក់ទៅអាវនឹងវាដូចលក្ខណៈថាវាត្រូវជាមួយប៉ះសាច់យើងហ្នឹងក៏វាជាប់អប់សាច់យើងដូចថាវានៅជាមួយយើងហ្មងណាវាលក្ខណៈថាគេហៅថាភាសានោះគេចិត្តពៀននេះចង់និយាយថាស្រួលខ្លួនផាសុខភាពខ្លួនមែនតើបងនៅថ្ងៃហើយគឺកម្រិត UPF 50បូកបងគឺការពារជាមួយកាំរស្មីគឺជាផលិតផលការពារពន្លឺកាំរស្មីហ្នឹងហើយគឺវាមុខងារការពារពន្លឺកាំរស្មីអញ្ចឹងបងបងត្រូវតែពាក់បងបងណៃចឹងគេមិនបាញ់ចាយទេអាចាពីកម្ដៅថ្ងៃអាចដេកយប់អាចអីបងតែបើសិនគណៈគេផ្លត់ចេញមកមួយមួយសុទ្ធតែត្រូវជាមួយនឹងការស្លៀកពាក់របស់យើងទាំងអស់ហ្នឹងហើយបងណាសុទ្ធតែត្រូវទាំងអស់ស្រុកយើងដូចខ្ញុំប្រាំសូវគិតតែបងចាបងចាប់អរំឃើញមកបងឲ្យទៅឃើញអាមិនវិញស្រុកយកចេញហ្នឹងហើយទោះដៅហោកហើយអត់មានការពីអីទៀតចូលចោលហ្នឹងហ្នឹងហ្នឹងជួនណាវាប៉ះពាល់ទៅដល់សុខភាពបងទៀតមកការលក់ផលិតផលការសុខស្័យទ្រង់ទលាច្រើនណាបងបងចាដឹងចាយកស្វាញ់យកច្រើនហើយអញ្ចឹងល្អបងរបស់ខ្លះមែនថាគេសបខ្សែអត់ប្រយោជន៍ទេរបស់ខ្លះគេសបខ្សែហើយបងអាចទៅស្ដាប់ទៅស្វាញ់យកខ្លួនឯងបន្ថែមពិសេសបងចង់ដឹងអីបងទៅឆែកនៅ Google ខ្លួនឯងណាបើបងចង់ដឹងថាអ្នកលក់នោះក៏ហក់អត់និយាយនឹងប៉ិតមិនប៉ិតបងខ្ញុំនិយាយថាបងហ្នឹងថ្ងៃខ្ញុំឈឺអីឆែកនៅ Google ហើយណាឧទាហរណ៍កូនខ្ញុំអញ្ចឹងចាឧទាហរណ៍យ៉ាកូនក្មេងក៏ដួលចាស់ចាស់ក៏ថាឲ្យស្អំបាយក្តៅឬក៏របស់ក្តៅក្តៅអូនបងតែអរគេឆែកមើលយល់ដឹងពីចំណេះដឹងតាមវិជាសាស្ត្រឥឡូវគេធ្វើម៉េចអូនគេដឹងតែម៉េចអត់ស្អំតកវិញដួលប៉ោងក្បាលឯងស្អំតកដើម្បីកុំឲ្យវាពេលវិជាទៅវាអត់វាអត់ចេញស្នាមឯងអត់ស្នាមពុកពុកឯងបើស្អំបាយស្អំអីនៅពុកពុកអញ្ចឹងចាំថាចំណេះដឹងច្រើនហើយបងអាចទៅរៀនស្វែងយល់ខ្លួនឯងបន្ថែមទៀតអាយលក់អញ្ចឹងអ្នកលក់ប្រាំហើយថាសម្រាប់ការពីរំដៅថ្ងៃលើសពីចាំស្វែងយល់វាលើសពី 99%ចាគឺជាប្រភេទអាចកម្ដៅថ្ងៃចាមានសុខភាពបែបមួយខ្លះចាំមកឲ្យឆែកបន្ថែមតាឆែកថាប្រសិទ្ធភាពចាចាចាបងបងវាយពាក្យថាគុណសម្បត្តិក្នុងការពាក់អាចការពារកម្ដៅថ្ងៃអញ្ចឹងបងវាយវាប្រាប់បងហ្នឹងបងវាយវាជាភាសាវាអង់គ្លេសវាយចិនវាអីក៏ដោយបងចេះហើយអញ្ចឹងប្រាប់បងហ្នឹងថាមិនមិនមិនយកហ្នឹងហើយអូខេចាណោសុំមើលមួកទៀតឯណោពីរនាក់មួកអាមួកមួកនេះទៅដាំមួកអាហ្នឹងហ៎បាទអត់ទេគាត់សុំមើលមុខការពារកម្ដៅថ្ងៃបន្តិចអូនចេញឲ្យបងណាចាំមើលអត់ឡើងហ្មងសុំមើលអាកាសសុំអាកាសអាកាសមួយ10ដុល្លារ
2 1 ថែម1បងច្រឡំ1 10 ដុល្លារ2 20 1 10 ដុល្លារ1 free 1 40គីឡូដល់90គីឡូឆាតែដោយសារឃើញវីដេអូតិចពេកហ្នឹងហើយមិនដាក់អីនេះបាទឥឡូវយើងទៅតិចសិនណាចាំមើលឡានវីដេអូតិចណាអូនដាក់ឲ្យបងណាចាំតិចទៀតទេបាទ100ជាងច្រឡំតោះចង់ស្រាប់អាវចាដោយអង្គបច្ចៈជុនបងចង់1 10ដុល្លារ2អាវ17ដុល្លារជុនបងណាចាចាពាក់តពាក់ម៉ាចង់អត់បានយូរឡើយចាចង់ពីតោះចង់2គីឡូ45រហូតដល់បងចាអឺ45ដល់បងគីឡូ100គីឡូសម្រាប់ LUV ការពារកម្ដៅថ្ងៃណាបងចង់មួយអឺ10ដុល្លារ2 17ដុល្លារជូនបងនៅក្នុងការឡាយថ្ងៃនេះណាចង់2គីឡូ45រហូតដល់បងសម្លាញ់ចា100គីឡូចាបងមកតគ្នាចង់បងអាច comment បានណាបងណាតោះចង់បងអាចដាក់លេខកូដយកបានតោះចង់2គីឡូ45រហូតដល់បង85គីឡូចាបងចង់បងអាច comment បានណាជាមួយនឹងលេខកូដរបស់គេចាអាចឆ្លំលេខកូដពណ៌45ដល់បង85ចាតោះចង់បងអាច comment បានណាបងណាចាតន់ជាមួយនឹងគេហៅថាតម្លៃពិសេសជូនបងប្អូនទាំងអស់គ្នា45ដល់បង85គីឡូចាចង់បងអាច comment លេខកូដបានតោះចង់មកអាច comment បានណាបងណាចាអឺយកតបយកឈូក65គីឡូអូខេបងចាតោះយកឈូនឹងពណ៌ស្វាយហើយយកជាមួយនឹងពណ៌ទឹកស្ដាយ100គីឡូអូខេបងចាអញ្ចឹងពណ៌ខ្ញុំនេះគឺពណ៌ទឹកស្ដាយចាពណ៌ដែលខ្ញុំឡងមុនគឺជានឹងពណ៌ស្វាយបងអាច comment បានណាបងណាអញ្ចឹង45ដល់បងគីឡូ100អើប្រុសអើស្រីណាបងណាចាបង comment មកស្រីគីឡូប៉ុណ្ណាប្រុសគីឡូប៉ុណ្ណាបង comment តាមនឹងប្រភេទ brand summer UV SPF បូកប្រភេទការពារកម្ដៅថ្ងៃបានយ៉ាងល្អចង់ស្រាប់ជាមួយនៅរដូវកាលនេះបងត្រូវតែមានជួននឹងអាវការពារកម្ដៅថ្ងៃនឹងឲ្យបង1 10 ដុល្លារ2អាវ17 ដុល្លារជូនបងសម្លាញ់ប្រភេទ style រៀងរបស់គេគឺ fashion ថ្មីប្រភេទរៀងអាវ slim ចាបងមកតគ្នាប្រភេទអាវក្រៅមួយដែលមានកប៉ាល់4ចាស្មើនឹងមានជាមួយនឹងស្រោមដៃ2ជូនបងទៀតបងយកមានពណ៌សឲ្យខ្ញុំមានប្រភេទបងអាយមើលច្រឡំណាស្រៀងធានីឯងប្រផេះទឹកបេចស្វាយទឹកស្ដាយលើខ្លួនញោមរួមជួយនឹងពណ៌កាឈូកហ្នឹងឯងបងចង់មួយ10ដុល្លារ2 17សម្រាប់ពណ៌បងបងប្រុសប្រុសខ្ញុំមានពណ៌ខៀវខ្ញុំមានប្រផេះហើយក៏ខ្ញុំមានទឹកបេចជូនបងដូចគ្នាដែរសម្រាប់បងប្រុសណាចឹងគ្រប់គីឡូតូចធំគឺខ្ញុំមាន2គីឡូ45រហូតដល់ចែ100គីឡូអូខេបងចាចង់សម្រាប់បងបងណាសម្រាប់អាវអាវគឺមួយថែមមួយជូនបងតែម្ដងមួយ10ដុល្លារបងទិញមួយគឺខ្ញុំថែមជូនបងមួយណាបងណា1 10ដុល្លារគឺតែមួយខ្ញុំថែមជូនបង1សម្រាប់អាវកតកឆែគីឡូ40ដល់90គីឡូអានេះខ្ញុំហ្វ្រីជាកដូជូនបង1 1ថែម1ណាបងណាចាចង់បងបងណាស្រឡាញ់បងអាចយកបានតោះចាំបងខមមិនណាណាអាវកមួយថែមមួយជូនបងបងអាវកគឺមួយថែមមួយជូនបងមកតអស់គ្នាសម្រាប់អាវកចាបងមកតអស់គ្នាមួយថែមមួយណាបងណាចង់អាវគឺមានរហូតដល់5ពណ៌ចាបងនេះអាវខ្ញុំបង្ហាញជូនណា5ពណ៌បងចាមានជូននងពណ៌ស្វាយពណ៌លោកខ្ញុំពណ៌ទឹកស្ដែកមានជូននងពណ៌កាឈូកចាបងបងតអស់គ្នាមានជាមួយនឹងពណ៌ទឹកបិចចាបងបងណាពណ៌ស្រីយើងហ្នឹងមានជូននឹងពណ៌ប្រផេះចាចង់មួយ10ដុល្លារ2អាវ17កុំភ្លេចធ្វើការកំងតែញ៉ោបងណាចាស្លាញ់ស្បាយស្លាញ់សុខភាពនៅក្នុងរដូវកាលក្តៅខ្លាំងប្រភេទជាអាវក្រៅមួយដែលបងប្រើប្រាស់ជាប្រចាំថ្ងៃរៀងរាល់ថ្ងៃកុំចោលជាមួយនឹងប្រភេទ LUV ណាបងណាចាយឺតស្វិតសេកណាត់តាចាអឡោះអត់ហប់អត់ក្តៅសេកណាត់របស់គេមានខ្យល់ដង្ហើមចេញចូលជូនបងតាមប្រភេទសេកណាត់មានចន្លោះតូចតូចចាចង់មួយ10ដុល្លារ2 17ដុល្លារណាបងណាពណ៌ប្រផេះចាពណ៌ទឹកបិចពណ៌ស្រីស្រីយើងបងពណ៌កាឈូកចាពណ៌ស្វាយហើយជាមួយនឹងពណ៌ផ្ទៃមេឃបងណាតោះចង់បងបងអាច comment បានណាបងណាចាពណ៌អាវគឺប៉ុណ្ណឹងពណ៌ជូនបងបងអាវកាក់1 10ដុល្លារចាមួយថែមមួយបងសម្រាប់អាវកាក់ណា1 10ដុល្លារមួយថែមមួយសម្រាប់អាវកាក់ចាអញ្ចឹង90គីឡូចោលអាវកាក់ដូចខ្ញុំពាក់ជូនបងនេះណាបងឃើញទេយឺតស្វាត់តចាក់ដូចតកក1 10ដុល្លារបងយកឡើងមួយថែមមួយមានសមមានខ្មៅចាណាអាវកាក់សាច់ស្វាត់អាវកាក់សាច់តកកប៉ែអាវខ្ញុំមានរហូតដល់4សងខាង2សំទោសខាងក្នុងមូ2ខាងក្រៅ2ជូនបងចាណាចង់ប្រភេទ LUV ការពារកម្ដៅថ្ងៃបងដាក់ comment ពណ៌លេខទូរស័ព្ទទីតាំងភ្ជាប់ជាមួយនឹងគីឡូ45ដល់បង100គីឡូចោះណាបងណាចាបងអាច comment បាន1 10ដុល្លារ2អាវចា1 10ដុល្លារ2អាវ17ដុល្លារជូនបង
bà ai vô pro lì sợi vô mình nè mùi xanh cả bàn này bông ngọc bông nè trà riêng sát tùm rồng riêng thâm mây bộ phép vô sân thâm mây bông xùm lành ai văn có bông ta trà lụa đạch lăng tên lơ trà tìm xé nè tại bộ phép áo bà đầy dùng lụa nè đầy dùng bà chạy chân nè lụa vô mà bè vô mà pra khôn anh tòa sân tớp đặt cả mong tam cao trai chôn bông bà tệ chôn tạo khả nìa trà chân nhóm phía tràn cứ nhóm khinh bông comment vô sân tâm nè buôn áo tớ bà mùi áo cứ tràn bên tên đầy dùng bác chạy tớ bông mà cứ nhóm lai phép bông thè nè tẹp miên mà nè tên tớ bần nâng tạm bảo tạm sợi nè trà bông mơ khơi xa lành bông ấy cứ bông bông vô bông nâng tớ nà bông nè trà chân mùi đập đầy lá bì áo đập rằm bì trà vô spay chơi mùi nâng xo mùi ok bông trà xo hai bộ phê tầm mùi tớ lửa khuyên tạc xa đại nà bông nè trà chân bông ấy comment bàn mùi đập đầy lá bì áo đập rằm bì đầy lá chân bông nè trà chân miên tạng mộ chân bông chế xét miên tạng xong đây chân bông đôi mùi cùn chẳng chân pi cả lỗ sai sập rám rồi hồi tới đó bông sầm lái mười rồi kỳ lỗ chè bông vừa lạc thế nè tầng một tầng cao cứ sạt bẹp nắng luôn cho mười nắng sạch cả nát bọc kê cứ phỏ phật chà bọc phê sạch cả nát đem biến chân lo tui tui miền sao đang ham tranh cho bàn tràn mình thập mình đau mình oh mình cật tua mình rầm hoa mình rồi sau cặp phê sập bay tầng sau cặp phê cho mười nắng lơ bông bọt ở khnề tầng cứng khăn ông tầng hàng cao cứ phê sau cặp phê lo bê đã bông prapra cho mười nắng bọc phê áo cà phê cầm đầu thay uv spf bông nị bông chà trong bọc ai thưa ca comment bè nó bông nè chà bông mà tỏ khnề ai cả môi thay môi bông môi đập đờ là môi thay môi học sập cả lỗ vô chuốc vô tắc sẽ đấy chà vô chuốc nào qua tập bay vô chuốc học sập rém ok bông tên khẳng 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 bông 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 islam á tên khổ bố á ắt nì dây lê nghe bông chà bẹ xa ác khẳng vô ai cà phê cầm đầu thay sợi bố tập bệnh môi bố bập hẹn môi học sập bầm bơ cả lâu cả bông xe ông ok sai sập rém đo chèm rồi cả lâu bố sợi bông xâm lành khẩm mần tạ vô áo yu vi bố tập sợi môi vô xoay môi xong cả lâu lấy tu sắp chê xâm lành tạ bông tạ chà bông bông ơi sát hay cả lệp tiệt mình tha bông bẹ chia phần trăm ngay ai kra về bông bẹ hạt prèn bông đa hạt prèn bông răn hạt prèn cứ prà bàn tèn ờ sọc ập hiệp tèn sọc bay pha sọc ập hiệp tèn cường khăn nồng chưa nà bông bơ tàu khăn nít chanh nhưng cầm đại thay bông prà chú mình ao uv bông lên chanh nhỉ tà nà mà nà bông bông trên khảo văn sở rầy đa tà mà chả hiên một tia chư cả ba vơn một chanh cả đại thay miền ao uv bì mà sở rầy hiệp sai pram đo mà rồi cả lâu lấy tù sáp mùi đập đà lá bì ai mà bì ai đập bông bờ sở rạp nhạc xe lại lấy tù sáp nâng tì tàng sáp bông vẹt tà bắn đi cứ cả lý bát tử hai chè trong bài dục mang nó bông nét bông ơi nè trong ban cho mười nắng mưa cứ đà ra ra thấy tranh mà lời hài chà bông nhân viên mua cà phê cả đầu thay xuân bông đấy chầm tịch bông bông riệp chầm đã chốt từ lại bị sai xuân bông bông nét chầm tịch tạ trong sợi môi xoay môi sợi môi xoay môi ok bông hai sợi bay cả lỗ chụp môi tặc sợi môi trời cho bé ok bông tạ mà rồi cả lỗ vô chụp một nắng xoay môi tặc sợi môi ok bông nét trong bò sợi cứ nhân viên cho mười nắng bò tặc bách miền sườn nông bò xoay miền bò phai miền mây chà bong bong miền chủng là ngày bong nhé chà miền châm nón này bò bong bò bạc kề bò sơ tập bò bè bè mòn hay bong cả lấy mơ bò á khổ bò ai nhưng lo pi bò bẹ lực hơn cứ lực sạch chà lực sờ bò lá chà hay bẹ tơ bò bong miền làm hạt sả đôi bò bong cả bong tận nơi ta trầm tập chân bà sợ nằm sân chạy ngôm mòn sạch cả nạn năng tơ nè nằm bong nhé chà ta chia bên chật sả dứt vật rồi loa sạch hạt sạch miền bẹ lực cả nạn tha rôn tui tui đầm bay miên cho tranh cho châu tam thăm ở đây mình học mình đã chà bông mà tạo khả nì tạ chẳng bò bà kê cứ chờn cái sắp hẹm cả lỗ tập bật vô chụp ok bóng bóng đất khăn trời cho quán xong cho mình đang cả lỗ á bóng bò này bò xoáy bò đánh hồng lòng mình kê bò lực hôn tạc xe đáy bò này cứ bò bà phê hai chùm mình nó bò mới tết cứ chân nằm bò tạc bệnh nằm bóng nét chà tàng ớ cứ chùm nồn tràn bò chân bóng chẳng bì cả lỗ sai sắp rám ra hốt tạ đọc bóng mùi rối kỳ lỗ chà tạ trắng xôm đà ra thằng mới đà ra cho bông bông chị sẽ bông bông tạ trắng tán cả bông bông thèm á tạ tập về tranh má hi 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 tập bông trắng đi cơ chia là tập hoa thằng mới môi tiền đã tham ôn năm chỗ ai bông bông chỉ mỗi khnien ai nè bông cứ chia bọc phe chà mua cà phê cầm đầu thay tơ cho mùi phong bông tập bông đôi khnien bông nè nè là bọc phe là bọc lắm hơn tập mùi bông trắng xa để ôn xa sát si cho muối kê đàn đàn bông chốt chân mỏng nè bà bông chân ăn mua không mẫn nè giọt mua tạ bông chân sờ đẹp phết mua đi cứ mua bài lại cả nãy tùm nành thamay sờ đi thamay ông bông nè miên phần sơ tập hiệp kp ups 50 bông địch nè nè chân bà bông tạ khả nè chà dội tên xó nó
ខាងក្រោមគេហ្នឹងទាំងសមួយហ្នឹងទាំងយើងមួយហ្នឹងទាំងយើងហ្នឹងអានេះធំហ្នឹងអានេះទូយហ្នឹងអាហ្នឹងអត់ដល់ដូរគ្នាហ្នឹងអូអាកានេះអានេះអត់ដល់អានោះអត់ទេមកមកចេះសិនចេះតាជួយការពារជាមួយនឹងបែនចាប់បងប្អូនតាគ្នាទូទាំងផ្ទៃមុខនឹងបរិវេណកការពារកុំឲ្យខ្មៅនឹងដាច់បងផ្លែនៃសាកាព្រះស្មី UV បងប្អូនអានេះតែមួយឈុតនេះទៅមិនដែរបងអាមិនបងលយហ៎ចាំខ្លួនមកប្រភេទមួកនេះគឺមកជាមួយនឹងគុណភាពខ្លាំងមែនតើហើយតាំងឯអូនមើលសួរអារម្មណ៍ជាក់ស្ដែងអារម្មណ៍ថាពិបាកស្ពាក់ទេអូនមានអារម្មណ៍ស្រួលពាក់ស្រួលពាក់តើអូនមានអារម្មណ៍ថាកន្លែងចំអកនេះទៀបជាមួយនឹងអាកន្លែងនេះអត់អូនអត់គេទេវាស្រួលពាក់ពាក់បែបម៉េចតើអូនខ្ញុំដល់តាមមកដល់បាំងដាក់មកបបាក់ដកតាហាមតើអូនទៅវាស្រួលដកតាហាមស្រួលខ្សែជីងចូលពាក់ទៅខ្ញុំមានអារម្មណ៍ថាយើងមានអារម្មណ៍ហប់ឬក៏មានអារម្មណ៍ថាតែចាដូចយើងដូចយើងពាក់ម៉ាស់ធម្មតាវាជាមួយម៉ាស់ដែរចាអូចាបងបងមិនចេះតែបុកចាំបងតោះគ្នាចាំស្រួលពាក់ខ្លាំងណាបើតាមគាត់ពាក់គឺដឹងហ្មងគឺដោយសារអាវមានគុណភាពហើយយើងពាក់បានច្រើនម៉ូដណាបងចាំអាវនេះបងអាចចាំចឹងក៏បាននេះបងពាក់ដល់ប៉ុណ្្នេះក៏បានដែរបងហើយចាំមើលខ្ញុំចាំមើលមុខតារាថ្មីអ្ហ៎ចាំមើលបយពីបាយឆាច់ចាតោះអចាំបានក៏បានមួកមួយម៉ែនណោះមួកមួយម៉ែនខមមិនទៀតអូននឹងដាក់ប្រម៉ូសិនជូននេះបងអីហ៎នេះអូនវល់ប្រជុំអូនខ្ជូតមែនតើអូបងវាស៊ីឆុតជាមួយនឹងអាយការពារកម្ដៅថ្ងៃយើងណាបងចាចឹងណាទៅពេលដាក់មកមកសែតតែម្ដងនេះបងហ្នឹងកន្លែងបងឃើញអត់ស៊ីជាមួយនឹងឆុតអាយការពារកម្ដៅថ្ងៃចាតោះបងចង់សម្ញាប់មួកនេះគឺប្រភេទ version ថ្មីហ៎បងធូរបន្ថយបានជាមួយនឹងខ្សែខ្សែមកអញ្ចឹងឯងបងបងយកទៅផ្ទះបងពាក់ខ្លួនឯងបងឲ្យបងពាក់តែអញ្ចឹងក៏បានណាបងចាំមើលអូនប្អូនប្រាប់បងចំណុចច្រើនណាបងបងអញ្ចឹងទៀតណាបងពាក់ទៅដើរលេងពាក់ទៅអីមានតែទោះឲ្យបងដឹងថាគឺគេធ្វើចេញមកស្តង់ដាយបងដោះចេញដោះចូលបងដាក់បានកលាក់ក៏បានណាបងថាអស់នៅនៅមកកលាក់ទៀតអូនណាគេដឹងនៅមកកលាក់ទៀតបងមកណាដឹងខ្ញុំដឹងអត់ទេសួរបងតោះបងណាដឹងនៅមានកលាក់ទៀតដែលបងអាចដោះចេញបានបងមកដល់ដល់ឲ្យរង្វាន់ម៉ាន់យូអូន200តោះបងណាដឹងថានៅមានមកកលាក់ទៀតមួយហ្នឹងហើយបាយក្រោយទៀតបាយក្រោយនេះបងស៊ីហ៎ស៊ីមួយឈុតអែគេតែសក់វែងអនឡាញមកតាមទៅបងចានៅមួយកលាក់ទៀតនៅទីនេះអាយបងអើយប្រកបនៅនេះបងចាបើសិនយើងមើលនឹងផ្នែកក្នុងសក់ដឹងណានេះបងបងណាចង់បានស្ទាយហ្នឹងដាក់មកកលាក់ទៀតមកនេះបងនេះបងសម្បានពេញខាត់2 រៀលបងសម្បានពេញខាត់2ដុល្លារអស់ហើយបងណាចាយើងនៅក្នុង live គឺឲ្យបងមើលឲ្យខ្ទេចខ្ទេអស់ហើយមុនតម្លាក់លេខទិញសម្រាប់ចិត្តទិញណាចាមួកនោះមានតិចជាងអាគេមួកនោះយកមកតិចទេបងចង់បងចង់បានឈុតឈុតដាក់ហើយតោះអត់ដាក់ប្រម៉ូសិនហើយឡើយបងចង់មួកនេះហ៎បងមិនថែមតាពាក់បានជាមួយនឹងថាបាំងជាមួយនឹងក្បាលទេគឺបានទាំងចំសាច់កជូនបងទៀតតែនឹងទៅសមុទ្រទៅអីហ៎ចានេះមែនតើជុំណាបងមិនអញ្ចឹងពីខ្សែនៅវិយូទៀតអូហើយបងពាក់តែអញ្ចឹងឲ្យបងទៅសមុទ្រទៅអីបងអាចពធុពធ້ອຍតាមក្បងក្បាលបងទូចធំណាអញ្ចឹងដូចតើអូនគាត់រៀងទូចស្ដាមគាត់អាចដាក់ចូលដល់ភ្នំអត់បន្តិចណាបងនិយាយទៅឈុតមួកនេះគឺឆ្នើញ៉ាំបងអូនបានទាំងបាំងចំសាច់កបានទាំងចំសាច់មុខណាបងនេះដល់កន្លែងលើនឹងចាញ់ហើយបងដាក់ជាមួយនឹងជុំវិញមកចេះធំមិនក៏បានណាបងបងអត់ប្របាក់អីដោយសារគេមានកាប់អត់បាក់អី3ម៉ូត4ម៉ូត5ម៉ូត6ម៉ូតចង់10ម៉ូតហ្នឹងមួកនឹងពាក់បានប្រាយខ្លាយ10ម៉ូតហ្នឹងបងចាស្អាតមែនតើតើបងចង់ចង់បានមែនទេតោះចង់ស្រាប់ឈុតមួកនេះមានទាំងអស់5មុខងារសំខាន់ជុំវត្តគ្នាលើដៃយើង2ណែអមក្រោយមួកមីអូន1ចាតោះចង់មកបងត្រៀមណោះបងណែបងតើអាវធម្មតាអាវខ្ញុំលក់តាចាចង់មើលអាវអាវខ្ញុំអានេះអាវខ្ញុំពងពាក់គាត់ក៏ពងពាក់ដូចគ្នាដែរគាត់ពាក់ឈុកអាវខ្ញុំពាក់ទឹកស្ដាយថែមអាវស្រីអូខេបងក៏មិនធម្មតាគ្រាន់ថាខ្ញុំមានជាមួយនឹងឈុតមួកការពារជាមួយនឹងកម្ដៅថ្ងៃប្រភេទ version ថ្មីសេរីថ្មីជូនបងការពារមិនធម្មតាផ្ទៃមុខទេគឺការពារទាំងគេហៅថាបរិវេណជុំកកុំឲ្យខ្មៅជូនបងដូចគ្នាចាំប្រភេទមួកនេះគឺជាប្រភេទសាច់មួកការពារ UPS +50ដូចគ្នាចង់សេរីថ្មីពាក់បានច្រើនស្ទាយពាក់បានច្រើនម៉ូតខ្លាំងបំផុតចាចាំបងសម្លាញ់ត្រៀមទទួលបែមជាមួយនឹងមួកសេរីថ្មី version ថ្មីណាបងណាចាមានមុខងារច្រើនណាស់ដូចខាងខ្ញុំដាស់ប្រហែលប្រហាញជូនបងចង់យកតែពាក់មិនយកពាក់ទៅណាអ្វីដែលសំខាន់បងត្រូវគិតថាចាបាយតែងមួកមួយបងបានតែក្បាលទេណាអានេះពឹងសាច់កទាំងផ្ទៃមុខទាំងផ្ទោ
ពណ៌សង្ខាំងអូខេចាអញ្ចឹងបងត្រូវចំណាយតែអត់តែចាតើអញ្ចឹងត្រៀមបងអាវមួយ10ដុល្លារ2 17ប្រភេទអាវ UV កាគេពីកម្ដៅថ្ងៃចាបងដាក់យកបានគីឡូ45ដល់គីឡូ85តោះណែចង់បងវាយូរច្រើនខ្ញុំធ្វើការបတ်បង្ហាញដាក់តម្លៃតែម្ដងជាមួយនឹងមួយឲ្យបងពិសេសខ្លាំងបើចិត្តតិចមើលសាច់អាវមើលសាច់មូអាបងប្អូន1 2 3ចាបងៗដែលគាត់ដូចខ្ញុំជំរាបជូនអញ្ចឹងបងប្អូនណាធ្វើចកាលក់ដូររោស៊ីតាមសាធិសាធារណៈទាំងអាវទាំងមួកត្រូវតែតែងអាវមាន5ពណ៌ដូចខ្ញុំឡាយមុនហ្នឹងណាអញ្ចឹងខ្ញុំដាក់ show មួកនេះមានតិចទេចែកគ្នាព្រើបងតាំងតើមុខងារសំខាន់5មុខអាហ្នឹងតិចៗផងយកទៅប្រើស្ទាយតាមណាក៏បានដែរដូចខ្ញុំបច្ចៈតែងមួកមួយហត់ដងបាំងតែក្បាលទេផ្ពាល់អីអស់ហើយតែងមេតែងម៉ាស់ពាក់ខ្លួនឯងម៉ាស់ភាកច្រើនចេញប្រហោងផ្ពាល់ទេណាអានេះអត់ទេគឺបាំងទាំងបរិវេណជុំកកុំឲ្យខ្មៅកលាក់កកុំឲ្យខ្មៅកញ្ចឹងកស្មើនឹងបងមានម៉ាស់មួយអូខេបងត្រៀម5ដុល្លារតាចាងសម្រាប់មួក UVបងអើយខមមិនយកមួក UV តាក់ពាក្យថាយកមួក UV ងាប់ឲ្យគេហៅ surprise មិនបានសោះ5រៀល5កាក់លេខទូរស័ព្ទទីតាំង5ដុល្លារ5កាក់លេខទូរស័ព្ទទីតាំងអូយណាពណ៌យកឲ្យបងមក5ដុល្លារ5កាក់បើមានពណ៌ហ៎មានពណ៌ចាំតិចអាល10ដុល្លារ2 17យកមួក UV ដាក់មួក UV 5ដុល្លារចុច5កាក់តែប៉ុណ្ណោះលេខទូរស័ព្ទទីតាំងពណ៌គេច្រើនណាស់មកពីនេះគឺអញ្ចឹងឈុតវាអញ្ចឹងអ្នកបងប្រែនឡៃបងប្រែននេះមានប៉ាក់ទៀតណាលុតសេរីនេះឡៃនេះប៉ាក់ហើយអានេះគឺតែញ៉ាំហ្នឹងតែកលឹះដែលបងត្រូវព្រើហើយពេលដែលបងបានទៅចាំមើលអត់ដាក់ឲ្យបងមើលស្រួលណាបងណាកាន់ណាបងដាក់មកបងមើលណាបងមក5វា5កាក់តែបានទេព្រោះអីនេះគឺជាមានប្រសិទ្ធភាពការពារ UV ពិតបងមិនមែនខ្លាញ់មិនឡំណាមិនមែនរបស់ថាពាក់ដានលក់បានតែលក់ពាក់បានតែពាក់អត់ទេបងចូលតែពាក់ឯងពាក់ឲ្យមានផលពាក់អឺត្រូវពណ៌ទាំងអស់ត្រូវពណ៌អូនឈូកប្រផេះទឹកបិចអឺអានេះពណ៌ខ្ញុំហ្មងចាយកទៅពាក់បងយកទៅពាក់ណាតោះបងអានេះស្មើនឹងម៉ាស់វ៉ាវភ្លេចបច្ចៈសំណាញ់អូនបងអើយអត់ក្តៅទេណាចាហើយក៏អត់ហប់ដែរសំណាញ់ស្មើនឹងម៉ាក់ស្រួលពាក់ជាងម៉ាស់ទៀតចាម៉ាស់អាចហប់ណាតែអានេះសំណាញ់ចាំបន្តិចខ្ញុំតឡើងជូនបងអូនការពារកម្ដៅថ្ងៃទាំងអស់បងប្រភេទការពារថែទាំសុខភាពទាំងអស់ពូអានេះមិនចេះយកមកលក់ឯងបងយកលក់មកស្រួលបងជេរខ្ញុំប៉ះលើតោះនេះបងណានេះមកឈុតគេណាអានេះឈុតខ្ញុំហ្មងតោះយកអាវអូខេបងយកអាវកាក់មួយហ្វ្រីមួយតាលែលើអាវកាក់មួយហ្វ្រីមួយមួយ10ដុល្លារតែមួយថែមមួយណាបងណាអូនឈប់បឆិតបងត្រូវជាងឈប់បឆិតឯងនេះអឺសម្រាប់បងមកដែលយកជាមួយអាវ5ដុល្លារគាត់សម្រាប់មួកអើបងពាក់ណាមិនច្រើនមួយឯទៀតទៅចាបងបងតែគាត់អត់យកអាវតែ7ដុល្លារសម្រាប់បងបងអត់យកអាវបងបងយកអាវហើយឲ្យ5ដុល្លារចែកទៅជាមួយគ្នាបង20000លុយខ្មែរចែកបងបងយកតែពាក់ទេ20000លុយខ្មែរអ្នកយកអាវយកថែមគុណភាពណាអាវនិយាយទៅមួអាវបងមានគ្រប់ពណ៌ដូចពណ៌អាវចឹងតម្លាក់មក5រៀលសម្រាប់អ្នកសែរសម្រាប់អ្នកដែលគាត់មានអាវ៉ាន់រួចតោះចឹងមួកាពី UV 5ដុល្លារបងណាយកតាលេខខ្ញុំចែកនេះខ្ញុំអត់ចំណេញទេខ្ញុំចែកណាព្រោះខ្ញុំនឹកឃើញថាបងយកអាយខ្ញុំច្រើនណាសិតតែ4ទៅ6ខ្ញុំអត់ចំណាញ់ទេអានេះចង់ចូលដើមវិញលក់ឲ្យចែក5ដុល្លារមួក UV ចាមានគ្រប់ពណ៌ជូនបងណាគឺខ្ញុំមានជាមួយនឹងពណ៌ផ្ទៃមេឃខ្ញុំមានជាមួយនឹងពណ៌ឈូកខ្ញុំមានប្រផេះហើយខ្ញុំមានជាមួយនឹងពណ៌ទឹកបិចអូខេបងសម្រាប់មួកគឺ5ដុល្លារជូនបងសម្លាញ់មួក UV បងអាស្មើនឹងម៉ាស់ណាស្មើនឹងម៉ាស់បងបាញ់ពាក់ម៉ាស់មកមើលម៉ាញ់ថប់មើលគាត់ពាក់កន្លែងនេះសណាញ់ណាចាមានសណាញ់ទៅខ្ញុំបង្ហាញជូនបងអញ្ចឹងបងប្រើ5ដុល្លារបងបានទាំងមួកបងបានទាំងម៉ាស់យកម្នាក់2បោកទឹកពាក់ប្រចាំថ្ងៃបងទៅក្រៅបងលក់ដូរបងអាជីវកររោស៊ីអ្នកចកាអ្នករោស៊ីអ្នកដើរលេងអ្នកអីយកទៅណាបងណាមួក UV សាច់ UV ចា SPF បូកដូចអាវអញ្ចឹងឈុតពណ៌មួយអាវដូចគ្នាមួយ5រៀលតា1 5ដុល្លារតោះយកមួកដាក់មួកថែមកចែខ្ញុំគិតឲ្យចែ5រៀលសម្រាប់អ្នកតែងអាវរួចបងអាយការពារខ្ញុំគឺតម្លៃជូនបងត្រឹមតែ10ដុល្លារទេ2អាវ17គាត់ពាក់ពណ៌ឈូកហ៎ចែមានពណ៌ឈូកចែមានផ្ទៃមេឃចាបងមកតគ្នាហើយខ្ញុំមានជំនងពណ៌ប្រផេះហើយខ្ញុំមានជំនងពណ៌ទឹកបិច1 10ដុល្លារ2អាវ17ដុល្លារប្រភេទ UV SPF បូកចាបងមកអត់គេគាត់ពាក់ឈូកអញ្ចឹងបងមើលបានគ្រប់ពណ៌ចាពណ៌នេះបងពណ៌ចាបងមកតគ្នាណាចាពណ៌ទឹកស្រែកចាប់បបតអាគ្នាពណ៌ប្រផេះចាប់បបតអាគ្នាពណ៌ស្វាយពណ៌គាត់ពណ៌ឈូកចាប់បបតអាគ្នាមួកមានគ្រប់ពណ៌អាវមានពណ៌អីមួកមានពណ៌ហ្នឹងអាវ
មានពណ៌អីមួកមានពណ៌ហ្នឹងមកបាឈុតមកអាវកប៉ៅ4ចាក្នុង2ខាវ2បងឯងអាវ UV អាវ UV 1 10ដុល្លារ2 17បងដាក់លេខទូរស័ព្ទពីតាំងបោកមួកអូនថែមមួក UV 5 ដុល្លារគត់ចាខ្ញុំប្រាប់ឲ្យថាអាវពណ៌អីគឺពណ៌ហ្នឹងបងទេមួកនេះមកបងឆែមើលតម្លៃហើយបងមើលបានគុណភាពមានណាបងណាបងមើលតែធ្នេបានដឹងហើយបងអើយបាយអត់ទេមួកកណាត់5មីលធម្មតាពាក់បានតែស្ទាប់ក្បាលទេដល់ពេលមួក UV 5មីលគត់បាំងទាំងបរិវេណកស្មើនឹងមានម៉ាស់បានទាំង5ម៉ូទៀតចាចង់បងដាក់លេខយកទៅបងសំឡាញ់ណាអត់ថប់ដង្ហើមអត់ឈឺទ្រូងទេបងក្មេងចាស់អីគឺបងប្រើបានទាំងអស់ណាបងណាយកអាវស្ដាយមួយយកអាវស្វាយមួយយកអាវកាក់មួយយកអាវ2យក UV អូខេគីឡូ76អ្នកសៀលឲ្យបងខ្ញុំដាក់ជូនមួក5មីលតែសម្រាប់បងដែលគាត់មានអីវ៉ាន់រួចពួកបងតែងអាវខ្ញុំច្រើនខ្លាំងណាបងណាចាចាំបងណាដែលគាត់ចង់បានបងចាំខមមិនពណ៌អាវមួកអាវមានត្រូវគ្នាទាំងអស់ពណ៌អាវមួអាវមានត្រូវគ្នាទាំងអស់ណាបងណាចាអញ្ចឹងដល់ខ្ញុំបញ្ជាក់លេខទូរស័ព្ទទីតាំងតោះថែមអាវស្រីប្រភេទ Q គីឡូ86អូខេអាវខ្ញុំមានរហូតដល់ចាបងមើលតើគ្នាមានរហូតដល់5ពណ៌ឲ្យបងមើលពណ៌ម្ដងទៀតពណ៌កាឈូកពណ៌ទឹកស្តាយពណ៌ទឹកបើចពណ៌ប្រភេទផលស្រីពាក់បានខ្សែ5ដល់100គីឡូមានខ្សែប្រុសមានខ្សែស្រីដាក់ប្រុសគីឡូម៉ានស្រីគីឡូម៉ានលេខទូរស័ព្ទចូលជឿនងពណ៌ពណ៌នេះពណ៌ប្រភេទចាសុំតោះពណ៌ស្វាយពណ៌នេះពណ៌ប្រផេះពណ៌នេះគឺជានំពណ៌តបិចពណ៌ខ្ញុំពណ៌ទឹកស្រែកពណ៌គាត់ពាក់ពណ៌កាឈូកអញ្ចឹងបងយកបានគ្រប់តាមដោយពណ៌លេខទូរស័ព្ទទីតាំង45ដល់ចែសម្លាញ់100គីឡូយកអាវ UV ដាក់អាវ UV យកមួក UV ដាក់មួក UV ចាជាមួយនឹងអាវបងអាចខមមិនបានណាបងណាកប៉ាវគឺពីរខាងក្នុងណាចាពីរខាងក្នុងក្រៅខាងក្នុងមានពីរដូចគ្នាប្រភេទ root បែបលក្ខណៈ Y ចា YKK ចាបងមកតឃើញណា root scene ស្ដាប់សម្រិត root សិនចាយូតនេះគឺយូតបែបលក្ខណៈគេហៅថារូតបែបលក្ខណៈថាកម្រិតអាល្អហ៎បងលក្ខណៈស្តង់ដាខ្ពស់លក់ចេញទៅស្រុកក្រៅអញ្ចឹងបងប្រើបានរាប់ឆ្នាំអត់ទៅណាជូនបងទេអញ្ចឹង1 10ដុល្លារ2អាវចា17ដុល្លារ45ដល់បង100គីឡូសម្រាប់ខ្សែបងប្រុសខ្សែបងប្រុសមានខៀវមានប្រផេះមានតបិច45ដល់ចែគីឡូ100ណាបងណាកម្ពូលមហាសានសាច់កណាត់ដែលថាស្អាតយឺតរលាស់ស្វិតទន់មានជាមួយនឹងសភាពសាច់កណាត់របស់គេបែបលក្ខណៈថាមានចន្លោះតូចតូចមានខ្យល់ដង្ហើមចេញចូលចាអត់ធំក្លិនអត់ល្មោះអត់កតួរោប្រភេទ UV ការពារកម្ដៅថ្ងៃ SPF បូកចាចឹង1 10ដុល្លារ2អាវ17 45ដល់បងគីឡូចាបងមកដល់គ្នា100គីឡូសភាពសាច់កណាត់ដូចខ្ញុំបច្ចៈជូនបងប្អូនចឹងបងចង់បាន UV 10ដុល្លារ2 17មួក UV សម្រាប់អ្នកមានអវ៉ាន់5ដុល្លារគត់ជូនបងបងណាចែកគ្នាប្រើសម្រាប់រដូវក្តៅនេះមិនថាមួកមិនថាអាវក្រៅបងប្អូនត្រូវតែមានចាប៉ុន្តែចាចង់បងមិនអាចចោលបានទេណាបងណាសុខភាពបងមកតាគ្នាពួកខាងក្តៅខ្លាំងទោះបងអត់ទៅណាក្តីក៏ដោយក៏ត្រូវបងពាក់អាវដៃវែងណាត្រូវទេអញ្ចឹងសម្រាប់សភាពអាវនេះគេប្រាប់លើខ្លួនមិនថាបងចេញទៅក្រៅមិនថាបងនៅទីកន្លែងណាគឺមានសភាពថាត្រជាក់ពេញចិត្តស្រួលខ្លួនពាក់មិនចង់ដោះចាបងប្អូនតាគ្នាចង់បងឯងយកបានណាបងណាអានេះសាយបងផផពណ៌បងផផខៀវប្រផេះហើយនឹងពណ៌ទឹកបិចណាបងណាខៀវប្រផេះហើយនឹងពណ៌ទឹកបិចតែងឲ្យខ្លួនឯងមួយតែងឲ្យគ្រួសារមួយតែងឲ្យសង្សារមួយតែងឲ្យប្អូនមួយតែងឲ្យកូនតែងឲ្យពណ៌ចាយកអាវមួយមួកមួយពណ៌ប្រផេះ65គីឡូអូខេវ៉ាវមួកមួយប្រផេះអាវមួយប្រផេះទៀតអូយបងល្អ good ចាតោះចាចាំបបលោតជាមួយនឹងការសែណាបងនេះតោះចង់បបនេះគាត់ចង់បានបងចាំខមមិនមួអាបងខ្ញុំបច្ចៈជូនណាមួ UV មានដូចពណ៌ LUV អញ្ចឹងបងឲ្យយើងជិះឈុតបានអូខេតែសម្រាប់បងថាបងអត់ទិញអាវទេបងទិញតែមួកលក់ប៉ុន្មានមែង7 ដុល្លារ 7 ដុល្លារមុខងារ5មុខប្រភេទមួក UV 5 ដុល្លារណា5ដុល្លារចែកឲ្យស្មានឥឡូវខ្ញុំឲ្យបងកត់ចាបាញ់ទិញមួករដងធម្មតាអត់មាន UV អត់មាន SPF ទេតែសភាពមួកនេះបាំងទាំងបរិវេណជុំកចាបងបានស្មើនឹងមានម៉ាស់អូនបែរមកជុំហ្នឹងចាកបងអត់ខ្មៅទេចាបងមកតគ្នាណាបងណាចង់មួយត្រឹមតែ7ដុល្លារទេបងចាសម្រាប់តែដៃអត់យកអាងចង់បាយចង់បានមួក2ដាក់មួក2ទៅណាអត់អីទេបងដីសាពណ៌មួកចាឲ្យនឹងពណ៌អាងមានដូចគ្នាអូខេចាណាចង់បងអាចឆ្លោះពីមុខហ្នឹងសណាញ់ឯណាបងសណាញ់ឯងហើយសាច់តុនរលាស់ចាសាច់តុនរលាស់ពណ៌ស៊ីគ្នាហ្មងពណ៌មានថាបងភិកឆានបាញ់ឃើញវីដេអូឯងប៉ុន្តែសូញោមខ្ញុំឡាយផ្ទាល់ឡាយផ្ទាល់បងអញ្ចឹងបងស្រួលធ្វើការខមមិនសបិចសបើស្ទាក់ស្ទើរក្នុងការដាក់លេខទូរស័ព្ទ
ចាចង់មួកហើយអាវពណ៌មានគ្រប់ណាចាមួកហើយអាវមានពណ៌គ្រប់តែសម្រាប់មួកខ្ញុំត្រូវតែញ៉ៃបងប្អូនតែខ្ញុំបញ្ជាក់ចឹងព្រោះតែមួកធម្មតា5មីលវាអត់មានលើលោកចាអញ្ចឹងមួកនេះមួកប្រភេទសាច់ UV ដូចខ្ញុំបញ្ជាក់មានទាំងម៉ាស់មានទាំងចាដូចខ្ញុំបញ្ជាក់បាំងបរិវេណជុំកសាច់កណាត់ពោពេញទៅដោយចា UV SPF + 50អូខេចង់មួក5ដុល្លារសម្រាប់បងប្អូនដែលគាត់យកជាមួយនឹងអាវរួយណាមួក UV និងអាវ UV ចាសម្រាប់អីបងទៅស្ទុំត្រីទៅអីដាក់ទៅមួយឈុតនេះបងអើយហើយស្អាតទៀតហើយទៅលោទៀតបងតោះចាំបងអាចខមមិនបានបងរើសខ្លាំងណាបងអាខ្លះចេញមកដូចនឹងចាចាដូចថាមើលទៅវាអត់ទំនងតែមកអត់មកនេះគឺកលិចហើយអត់យកលៀតអីបងបងស្រួលពាក់ណាអាខ្លះពីគីការក៏មិនប្រកាសថាបងបងចូលចិត្តដែរចង់រើសហ่าបងគឺម៉ាក់ទឹកចិត្តតែជនគឺយើងអាចដឹងចំណងជួយចិត្តបងបងតាហ្នឹងហើយតាដាក់លេខចាចឹងសម្រាប់ LUV ចាខ្ញុំគិតជូនបងតម្លៃត្រឹមតែ10ដុល្លារ2ឲ្យ17ដុល្លារទេពណ៌គាត់ពាក់គឺពណ៌កាឈូកមូតក៏ពាក់ក៏ពណ៌កាឈូកដែរសែតជាឈុតដូចគ្នាចង់បងយក L 1 10ដុល្លារបូកមួក1 5ដុល្លារក៏15អូខេ UV L UV មួកអស់តែ15ដុល្លារឯងចាចង់បងបងដាក់ comment យកបានតាមនឹងលេខទូរស័ព្ទនឹងទីតាំង45ដល់ចែ100គីឡូបងចង់បងបងអាចជឿរើសបានជាឈុតណាមិនថាមួកឬក៏មិនថាអាវទេជាប្រភេទសាច់កណាត់ UV ចា SPF + 50ខ្ញុំនៅតែបច្ចាក់បងដរដែរដរដែរមិនមែនជាពួកធម្មតាមិនមែនជាអាវក្រៅធម្មតាចង់សម្រាប់អាវ2គីឡូ45ដល់ចែសម្លាញ់100គីឡូចាបងបងទាំងអស់គ្នាណាចាចង់មក1 10ដុល្លារ2 17សម្រាប់អាវរើសពណ៌បានទាំងប្រុសទាំងស្រីសុំគីឡូលេខទូរស័ព្ទ45ដល់ចែ100ចាចង់បងអាចធ្វើការ comment មែនណាបងណាចាសម្រាប់អាវបងបងតែញ៉ាំហើយបងអត់ងាយហើយកំរោមួយវែកមួយឡាយឯងបងមើលច្បាស់ណាបងបើមើលច្បាស់អត់ឲ្យអូនចេញណាបងមើលច្បាស់ដល់មួកណាបងដល់លីងយកធម្មតាចង់បងអាច comment បានណាបងណាចាអត់អីឯងខាមើលឡាយបានឯងចង់សុំតា5នាទីទៀតបានឯងចាណាចា5នាទីទៀតទេបងតែលេខទៅណាចាបាច់5ទីឥឡូវគេចេញចេញចាបងមើលតគ្នាព្រោះមើលបានច្បាស់ហើយបងខាមើលឡាយបានទេព្រោះមួកខ្ញុំមានតិចទេអត់អីទេអត់ជាបញ្ហាទេណាបងណាចាចង់សម្រាប់អាវ2គីឡូបងបងតាគ្នា45រហូតដល់បង100គីឡូ1 10ដុល្លារ2 17 45ដល់100គីឡូប្រភេទ UV SPF + ចង់បងអាចរើសពណ៌បានដោយសេរីពណ៌ឈូកក៏មានគេពាក់រួចដែរណាចាគេពាក់ឲ្យបងមើលមុនណៃគឺកលិបខ្លាំងមែនតើពាក់បានទាំងហាត់ប្រានពាក់បានធ្វើទាំងជាមួយនឹងអាវក្រៅចង់2គីឡូ45ដល់បង100គីឡូចោះចាសម្រាប់ UV SPF + សាច់កណាត់យឺតហាប់រលាស់ទន់ស្វិតទន់ត្រជាក់ណាបងណាចាចង់2គីឡូបង45រហូតដល់បង100គីឡូចោះណាមកទាំងក្រៅគឺសភាពបែបហ្នឹងចាបងបងតាគ្នាឆ្លាញ់ពុកអីបងអាចយកពណ៌ហ្នឹងបានចង់បងដាក់គីឡូលេខទូរស័ព្ទនឹងទីតាំងណាបងណាចាបងបងអាចខមមិនបានហ្មងតើបងតោះចាឆ្លាញ់បងចាំខមមិនណាណាបងបងតាគ្នាណាចង់2គីឡូ45រហូតដល់បង100គីឡូចាបងអាចខមមិនបានហ្មងចា45ដល់បង100គីឡូបងអាចយកបានណាបងណាចាគេញ៉ាំគ្នាហ្មងចេញមកមកពាក់ដល់ណាដាក់ដល់ណាស្រួលទីតោះទីមួយដល់ណាចាចង់បងបងនេះចង់បានបងចាំខមមិនទៅបងនិយាយទៅ1បងបងអា1 10អីអញ្ចឹងយក2ទៅ17នេះពាក់តែប៉ុណ្្នឹងបងអើយទៅណាក៏បានណានេះពាក់តែប៉ុណ្្នឹងបានមិនបាច់ថាដាក់មើលមិនអីតាដាក់នេះមុខនេះក៏បានដែរស្អាតទៀតណាក៏លីទៀតនេះមិនបាច់ដាក់នេះក៏បានដែរតាបងចាចាំបងបងឯងយកបានណាបងនេះប៉ុណ្្នឹងការនេះសុខភាពបាត់ទេនេះតែប៉ុណ្ណឹងសុខភាពបាត់ទេបងចង់ទៅណាគេចង់ទៅណាក៏បានដែរចង់ដើរលេងចង់បែបស្ទាយទឹកសមុទ្រចាចង់ទៅស្ទូចត្រីស្ទូចត្រីតាចង់បែបស្ទូងស្រូវស្ទូងស្រូវថែមួកពណ៌ទឹកបិចមួយអូខេបងទៅរមណីយដ្ឋានណាទៅក៏មានខ្វល់ទេបងចាពាក់ហ្នឹងបងពាក់មកបែបថាក៏លិបក៏លិបពីថាគេថាពាក់មកបែបនារីជឿនលឿនតាន់សម័យបងទៅពេលចឹងខ្ញុំអត់ទាន់បានដាក់សក់ឲ្យបងស្រួលមើលនេះគេមានប្រឡោះដាក់សក់ឲ្យបងឃើញប្រឡោះហ៎ដោះម៉ូតធ្វើមិនក៏បានដែរតលាក់សក់ក៏ត្រូវពាក់បងលើកសក់ឡើងក៏ពាក់ត្រូវដែរចាចង់ថែមួកដាក់ថែមួកអ្ហ៎ណាអសម្រាប់តបងណាយកអាគេបង5លានហ្នឹងមើលខុសមើលត្រូវណាបងណាបងមើលពាក់ទៅមើលទៅខាងខុសមើលទៅខាងត្រូវចាចង់បងអាចយកបានបងណាបងណាចាសម្រាប់អបងបងណាគាត់យកអាបងខមមិនអាបងបងណាយកមួកបងខមមិនមួកទៅមួក5ដុល្លារសម្រាប់អ្នកដែលគាត់មុខតូចថាពាក់ទៅត្រូវមានអាតាមុខធំពាក់ទៅត្រូវអត់តាំងអូនអត់ទេហ្នឹងហើយចាំបានថាហ្នឹងគឺវាត្រូវតម្រង់យើងហ្មងហ្នឹងចង់បងបងអាចយកបានណាបងណាអឺយកអេអូខេបងឈប់ចាំអត់ហើយអត់ទេអត់តាំងទេខ្លាចវាអត់លឺសលេងអឺយកដាក់ចាំណាយកដាក់ទូទៅយកដាក់ចេះយកយកហោអាវមកតែយើងតម្លាក់នេះវិញតានេះសុំមើលពណ៌និយាយទៅបងអាវខ្ញុំមានពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងអត់មានតែពណ៌ខៀវនេះទេទៅចិត្តតិចឲ្យមើលដីសាអីទឹកសមុ
តោះចង់បងឲ្យយកមែនណាបងនេះចាបងមកឲ្យយកមែនអានេះខ្ញុំប្រើចាញ់ដើម្បីឲ្យកាសវាលឺសលេងណាបងណាអញ្ចឹងបងឲ្យយកមែនបងមួខ្ញុំគាត់ឲ្យបងតម្លៃត្រឹមតែ5រៀលទេសម្រាប់អ្នកដែលគាត់យកអាវហើយដល់ខ្ញុំបច្ចាក់បងស្មើនឹងម៉ាស់ហ่าបងស្មើនឹងម៉ាស់ហ่าចាបងអញ្ចឹងបងបងខ្លះគឺគាត់អត់ចូលចិត្តទេជាមួយនឹងពាក់ម៉ាស់ហ่าវាហប់អញ្ចឹងមកអាចប្រើជាមួយនឹងមួក UV នេះបានវាមិនទាំងជាសែតជូនបងអញ្ចឹងអញ្ចឹងចាអាវ2គីឡូ45ដល់បងគីឡូ8 100ចាណាមួកមានពណ៌អីអាវខ្ញុំមានពណ៌ហ្នឹងដូចគ្នាអាវខ្ញុំមានពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងដូចគ្នាណាបងណាចង់អាវ2គីឡូ45រហូតដល់បង100គីឡូចាបងបងអាចខមមិនបានណាបងណាចាអាវមាន5ពណ៌ជូនបងមកដល់គ្នាបងណាចង់បងដាក់ខមមិនគីឡូលេខទូរស័ព្ទនិងទីតាំងចា1 10ដុល្លារ2 17សម្រាប់បងដែលគាត់យកអាវរួចចាខ្ញុំគិតតែមួកជូនបង5ដុល្លារទេមួក UV ណាបងណាចាតោះចង់បងអាចខមមិនបានតោះចង់ស្រាប់ពណ៌អាវបងខមមិនណាពណ៌លើខ្លួនខ្ញុំពណ៌ទឹកស្តាយចាពណ៌នេះគឺជាមួយនឹងពណ៌ទឹកបិចពណ៌នេះគឺជានឹងពណ៌ប្រផេះចាមួយពណ៌នេះទៀតគឺជានឹងពណ៌ការឈូកបង45ដល់បង100គីឡូណាបងណាចាដាក់ខមមិនពណ៌លេខទូរស័ព្ទបងជាមួយនឹង LUV 1 10ដុល្លារ2អាវ17ដុល្លារជូនបងទេ45គីឡូរហូតដល់បងចា100គីឡូចុះណាបងណាចាអញ្ចឹងបងបងអាចខមមិនបានចំនួននឹងធំមអាវជាមួយនឹងបងប្រុសប្រុសចាណាខ្ញុំមានពណ៌ផុសមានពណ៌ខៀវមានទឹកបិចរួមជាមួយនឹងប្រផេះដូចគ្នាពណ៌ប្រុសខ្ញុំមានតែចំនួន3ពណ៌ទេអញ្ចឹងបងអាចយកបាន1 10 2 17លាយសាយបាន45ដល់ចែ100គីឡូណាបងណាប្រភេទ LUV សាច់កណាត់យឺតសាច់កណាត់ទន់ត្រជាក់ស្រួលពាក់ស្វិតរលាស់មានខ្យល់ដង្ហើមចេញចូលបងណាអញ្ចឹងនេះបងអាវក៏មានឈូកមួកក៏ខ្ញុំមានឈូកដែរណាបងណាអញ្ចឹងបងហើពណ៌គីឡូលេខទូរស័ព្ទមកបងសម្រាប់បងរដូវក្តៅនេះបងមិនអាចខ្វះបានទេណាបងណាចាបងមិនអាចខ្វះបានទេបងពណ៌នេះពណ៌ទឹកបិចមួកចាអាវក៏មានមួកចាណាពណ៌ក៏មានមួកអាវក៏មានមួកចាបងមកតគ្នាមានជូនបងទាំងអស់ចាបងមកគ្នាឲ្យយកបានណាបងណាចាអញ្ចឹងមួក5ដុល្លារសម្រាប់បងមកនេះគាត់តែងជាមួយនឹងអាវរួចតម្លៃនេះខ្ញុំចែកឲ្យបងប្អូនប្រើតែណាបងចាអញ្ចឹង2គីឡូ45រហូតដល់បង100គីឡូសម្រាប់ទំហំអាវណាសភាពសាច់កណាត់ដូចបងបងឃើញអញ្ចឹងណាចាបងមកតគ្នាចង់បងដាក់ជាមួយនឹងខមមិនយកបានចាបងមកណាចាអាវ UV 1 10ដុល្លារ2 17អត់តែងស្ដាយទេបងណាក្នុងម្នាក់6 7អាវអស់ហើយចង់បងបងចូលមកវិយូខាងក្រោយចាបងបងអាចដាក់ការខមមិនយកថែមបានតទៀតបានបងណាលេខទូរស័ព្ទនិងទីតាំងចា2គីឡូបង45រហូតដល់បង100គីឡូរើសពណ៌អាវទាំងស្រីរើសពណ៌អាវទាំងប្រុសលេខទូរស័ព្ទទីតាំងបងចាតោះចាំបងបងអាចខមមិនបានណាបងណាចាអាចខមមិនបានបងស្អាតណាស្អាតក៏ទៀតតបងចែចាំបងអាចធ្វើការខមមិនបានណាបងនេះចង់អាន1 10ដុល្លារ2ចាលោកជួយបងត្រឹមតែ17ដុល្លារទេណាបងនេះចាគីឡូ45ដល់បង100គីឡូបងរើសពណ៌អាវបានជាមួយនឹងគីឡូទាំងអាវប្រុសទាំងស្រីខាងស្រីបងណាចង់ចែសម្រាប់មួកគឺបងដោះបានដាក់បានសេរីបាត់នឹងបងសម្លាញ់មិនក៏បានដែរចាតោះចង់បងអាចខមមិនបានបងណាចាបងអាចខមមិនបានអញ្ចឹង2គីឡូបង45រហូតដល់បងចាមួយ100គីឡូសម្រាប់អាវបងណាចាមួយកាន់តែចាមកចែនេះជើងនេះអីគេអត់ហើយសម្រាប់មួកបងខមមិនណាចែមួកត្រឹមតែ5ដុល្លារទេយកមួកប្រភេទអូខេបងចែតោះចេញមកទៀតចេញមកនោះ
ចាំមកនៅទីហ្នឹងកដាទីហ្នឹងតើឡើងធ្វើឲ្យមើលមើលទៅណោះញ៉ាំមួយអូខេតើបងតាចាចាំមកអីខមមិនបែនបងប្រភេទសាច់អាយយឺតចាត្រជាយឺតតូនស្រួលពាក់បងណាចាចាំបងអីខមមិនបែនតោះចាំបងអាយខមមិនបានណាបងណាចាតោះចង់ស្រាប់អែមួយ10ដុល្លារពីរអាយត្រឹមតែ17ដុល្លារជូនបងទេពាក់បានស្អាតគ្រប់សពបែបយ៉ាងតែម្ដងចង់ផ្លាស់ប្ដូរ style ទៅយ៉ាងណាក៏ទៅយ៉ាងហ្នឹងទៅហើយកន្លែងរੂមួកនេះក៏គេមានកន្លែងរੂជូនបងដែរបងចាចង់អាវ10ដុល្លារមួក5ដុល្លារសម្រាប់បងតែគាត់មានអាវ៉ាន់អាវរួចណាបងណាចឹង2គីឡូបង45រហូតដល់បង100គីឡូសម្រាប់អាវតែងទុកឲ្យហើយទៅបងណាប្រភេទអាវ UV SPF +50ណាបងណាចង់បងអាចធ្វើការខមមិនបានសាច់អាវយឺតតូនរលាស់តិចមានខ្សែដង្ហើមចាញ់ចូលជាមួយនឹងសភាពសាច់អាវគឺបបងងាយស្រួលពាក់ចាអត់បាច់ញើចាបងប្អូនអរគ្នាអត់ឈឺខ្លួនពាក់បានទាំងហាត់ប្រាណបងពាក់បានធ្វើទាំងចឹងជាមួយនឹងអាវក្រៅចាចង់អាយរើសពណ៌បានណាសម្រាប់អាវមួយត្រឹមតែ10ដុល្លារទេប្រភេទអាវការពារកម្ដៅថ្ងៃ SPF +50 ពីរអាវ17ដុល្លារ45ដល់ចែ100គីឡូចឹងបងរើសបានសេរីបងណាមានពណ៌ស្វាយមានពណ៌ទឹកស្តាយខ្ញុំមានចំណងពណ៌ទឹកបិចខ្ញុំមានពណ៌ឈូកហើយខ្ញុំមាននឹងពណ៌ប្រផេះ45ដល់បង100គីឡូចុះណាបងណាចាបងឯងដាក់ការខមមិនបានបងមួកតម្លៃតែ5ដុល្លារទេបើសិនជាបងទិញជាមួយនឹងអាវរួចហើយអាវប្រុសមានពណ៌ខៀវប្រផេះហើយនឹងទឹកបិចក៏មានដែរបងចាតោះចង់បបឯងខមមិនបានណាបងណាចាបងមើលតអស់គ្នាតាបងចាចង់ស្រាប់បងយកអាវបងខមមិនណាអាវបងចាមួយត្រឹមតែ10ដុល្លារជូនបងទេបងណាមួយត្រឹមតែ10ដុល្លារជូនបងទេ2គីឡូបង45រហូតដល់បង100គីឡូចឹងប្រភេទ LUV បងបងកុំភ្លេចដាក់ធ្វើការកំងដែរបងកុំឲ្យរំលងបងណាព្រោះអត់សូវងាយមានទេបងចាប្រភេទសម្រាប់អាវនេះគឺគេមកតាមតែរកដល់ការគេទេបងណាចង់បងបងអាចខមមិនបាន2គីឡូបង45រហូតដល់បង100គីឡូចុះចាណាកប៉ៅ4ណាខាងក្នុង2គឺខាងក្រៅ2ជូនបងដូចគ្នាចង់បងដាក់ខមមិនណាណាបងមួយ10ដុល្លារ2 17ដុល្លារជូនបងបងចង់បងដាក់ការខមមិនយកបាន2គីឡូ45រហូតដល់បង100គីឡូចាបងមកតគ្នាណាចាចង់សម្រាប់អាវនេះដូចខ្ញុំបច្ចៈជូនសូនថ្ងៃនេះគឺខ្ញុំសូនមួយគឺតម្លៃដូចចែកបងប្រើចង់ចង់មិនអាចខ្វះបានទេបងណាដាក់លេខកូដយកទៅពី45គីឡូដល់ចែ100គីឡូប្រភេទអាវការពារកម្ដៅថ្ងៃជាមួយនឹងគុណភាពខ្ពស់សរីរាង្គរាងកាយរបស់បងប្អូនទាំងអស់គ្នាប៉ះពាល់ទៅដល់ជាមួយនឹងកម្ដៅថ្ងៃច្រើនឬក៏បែបលក្ខណៈគេហៅថាបងសើយបងចាញ់ក្ដៅដូចខ្ញុំអីមួយសាមួយសាដែរបងខ្ញុំចាំបានដូចជាថ្ងៃណាប្រហែលជាមុនចូលឆ្នាំបងអើយខ្ញុំប្រាប់បងខ្ញុំចាញ់ក្ដៅឡើងចាញ់ក្អួតហ្មងអើយស្មាតទោសបងបងណាបងញ៉ាំបាយអីស្ដាប់ខ្ញុំ live អីអធិស្ស្រ័យមុនណាតែខ្ញុំនិយាយពាក្យប៉ិតខ្ញុំក្តៅខ្លាំងហ៎បងខ្ញុំចាញ់ក្តៅហ្នឹងហ្នឹងឯងចាំបានថ្ងៃហ្នឹងគឺក្តៅក្តៅផ្ទះចង់ក្អួតហ្មងញ៉ាំអីក៏អត់ចូលដែរនេះសាច់ពីក្តៅពេកណាតាការៈហ្នឹងបែបលក្ខណៈយូយូម្ដងអីអាចទប់ទល់បានណាចង់សម្រាប់អាងនេះផងដែរដូចខ្ញុំបច្ចៈជូនចង់របស់ល្អអ្នកលក់ប្រើប្រាស់ខ្លួនឯងផ្ទាល់ទើបយកមិនលក់មិនមែនចេះតែប្រម៉ូតមិនមែនចេះតែបករាយឲ្យរួចរួចពីខ្លួនឲ្យចាញ់ពីអាវ៉ាន់ចាញ់ស្តុកអត់ទេអញ្ចឹងមិនថាបងមកខ្លះក៏ថាអើការពៀកម្ដៅថ្ងៃស្អីបងតែងច្រើនហើយឲ្យតែអើដែរវិញពាក់ទៅការពៀកម្ដៅថ្ងៃដូចគ្នាអូខេទទួលស្គាល់តែសម្រាប់អើនេះខ្ញុំបច្ចៈជូនមិនថានៅក្រៅទេបងនៅស្រុកគេក៏គេពាក់ដែរអញ្ចឹងមិនថាបងបងទាំងអស់គ្នាសាកសិនស៊ីសងតលើបងសាកអេជឿអ្នកលក់ញ៉ៃញ៉ៃតិចបានហើយឧទាហរណ៍ខ្ញុំញ៉ៃទៅបងជឿបានត្រឹម 10% សិនណាស៊ីសងតលើការបងសាកពេលដែលបងពាក់អើធម្មតាអើក្រៅធម្មតាដែរវិញធម្មតាពេលដែលបងមកពាក់ជាមួយនឹងអើUV SPF +50 បងយក2ហ្នឹងគុណភាព2ហ្នឹងទៅប្រៀបប្រំគ្នាសួរថាវាដូចគ្នាអត់ហើយបើសិនជាថាបងពាក់ទៅអាវដែលវែងដូចគ្នាអាវដែលវែងបងនៅផ្ទះអាវដែលវែង SPF +50ញោមអាវការពារកម្ដៅថ្ងៃញោមបើពាក់2ហ្នឹងគុណភាពវាដូចគ្នាបងបាច់ទទួលយកវ៉ាន់អាវនេះទេបងពាក់បងអាវបងដូចសពថ្ងៃហ្នឹងទៅហើយខ្ញុំសួរបងមួយទៀត
ចាពេលដែលបងពាក់ទៅហើយណាសម្រាប់ឲ្យដែលវិញខ្លះបងកដៅបងស្អោះបងលមាស់ទៅដល់ផ្ទះមិនទាន់ទេបងស្លន់ស្លោបាយដោះកវាត់ចោលតែបើបងពាក់អានេះវិញចាបងមកអគ្នាអត់មានអារម្មណ៍ថាកដៅឬស្អោះលមីលមាស់ឡើយណាបងទេចាតោះចង់សម្រាប់មួកតែ5ដុល្លារទេបងបងណែយកថែមដាក់ថែមមួកទៅសម្រាប់តែអ្នកយកអាវណាសម្រាប់មួក UV ចា5ដុល្លារជូនបងតោះចង់បងណែចង់បានដាក់តាមហ្នឹងចង់កុំឲ្យថាខ្ញុំចេះតែញយកុំឲ្យថាអ្នកលក់ប៉ាកែប្រម៉ូតអើយកុំជឿអ្នកលក់បងសែអស់ហើយឲ្យតែអាវតែវែងពាក់ទៅបាំងក្រៅថ្ងៃដូចគ្នាអញ្ចឹងគេប្រើពាក្យអាវការពារកម្ដៅថ្ងៃទៅអីគេផលិតផលចាផលិតចេញមកសមត្ថផលនេះយកមកលក់ជូនបងធ្វើអីបើសិនជាបងពាក់អាវដែលវែងផ្សេងផ្សេងវាដូចអាវក្រៅហោដងហ្នឹងចាំគេចាំបាច់ហត់នឹងប្រម៉ូតហត់នឹងធ្វើហត់នឹងការលៃលោកហត់នឹងរកសាច់កណាត់នឹងការឌីហ្សាញហូរនឹកចេញមកអាវការពារកម្ដៅថ្ងៃមានបោះជប៉ុនមានបោះកូរ៉េមានបោះចិនមានបោះវៀតណាមគេបាច់ផលិតចេញមកទេបើសិនបងពាក់អាវដែលវែងនៅផ្ទះធម្មតាបាច់ប្រើអាវការពារកម្ដៅថ្ងៃញោមអាហ្នឹងខ្ញុំនិយាយចឹងត្រូវអត់ចាំបានថាបងបងដាក់សាក់សិនទៅណែតោះខ្ញុំបកកែនិយាយកម្រិតណាក៏ដោយអ្នកលក់ណាក៏ដោយបកកែនិយាយមិនក៏ដោយបកកែប្រម៉ូតមិនក៏ដោយបើគុណភាពអត់ល្អស្មើសូន្យបងលក់តដងឯងមកអត់កើតទេអាហ្នឹងខ្ញុំនិយាយជំរាបជូនបងអញ្ចឹងហ្មងតោះយកអែងស្រីមួយឈុកមួយយកឈុកមួយយកមួកឈុកមួយអូខេពណ៌ខ្ញុំពណ៌ស្តាយបងដាក់ទឹកស្តាយពណ៌តៃមេឃច្រឡំពណ៌តៃមេឃចាអញ្ចឹង2គីឡូ45រហូតដល់ចែ100គីឡូសម្រាប់អែងបងជឿខ្ញុំបងជឿតិចបានហើយកុំជឿច្រើនខ្ញុំអាចបាញ់ជឿច្រើនទេបងសាកសិនទៅអត់មានអីខ្លាំងជាងបងខ្លួនឯងទេសមត្ថភាពវាសៀកចេញមិនបាក់តើអារម្មណ៍មិនលើខ្លួនឯងដូចខ្ញុំផ្ទាល់អញ្ចឹងឯងតែខ្ញុំពាក់តើអារម្មណ៍មិនខ្ញុំប្រាប់ភៀវប៉ុណ្ណឹងណាចែអាវការពារកម្ដៅថ្ងៃនិងអាវដែលវែងគឺខុសគ្នាអញ្ចឹងបាត់ខ្ញុំថាបងបងអ្នកអត់មានអាវការពារកម្ដៅថ្ងៃបងតែងអាវខ្ញុំពាក់ទៅព្រោះថ្ងៃនេះខ្ញុំឆោឡាយជូតបត់លក់ជូនបងស្មើនឹងតម្លៃក្បែរបោះដុំដែលសារខ្ញុំអត់មានកំងមកបោះដុំទៅណាទេគឺបោះដុំចែកជូតបងនៅក្នុងការឡាយនឹងឯងម្នាក់2អាវម្នាក់3អាវម្នាក់4អាវ1 10ដុល្លារ2 17 45ដល់គីឡូបង100ប្រុសស្រីលេខទូរស័ព្ទទីតាំងខមមិនប្រុសគីឡូលេខទូរស័ព្ទខមមិនស្រីគីឡូលេខទូរស័ព្ទ1 10ដុល្លារ2 17បងណែដែលគាត់មានអាវតែងអាវរួចយកមួក UV SPF +50 ដូចគ្នាឲ្យចែ5មីអឺមួកនេះខ្ញុំកំងមកបានតិចអញ្ចឹងអ្នកដែលគាត់ដាក់លេខមុនខ្ញុំឲ្យបងមុនដាក់ក្រោយអស់ហើយណាបងណែចាតោះយកឈុកមួយអាវអូខេបងបងស្រីនេះសុំលេខទូរស័ព្ទទីតាំងអាវលើខ្លួនខ្ញុំពណ៌ផ្ទៃមេឃអញ្ចឹងខ្ញុំមានរហូតដល់5ពណ៌ចាខ្ញុំមានស្វាយចាខ្ញុំមានជាមួយនឹងពណ៌ផ្ទៃមេឃខ្ញុំមានជាមួយនឹងពណ៌ទឹកបិចហើយខ្ញុំមានជាមួយនឹងពណ៌ឈុក45ដល់បងប្អូនទាំងអស់គ្នាគីឡូ100ប្រភេទសាច់អាវសាច់កណាត់របស់គេបែបមានខ្យល់មានចន្លោះមានខ្យល់ដង្ហើមចេញចូលមានចន្លោះទុយទុយល្អិតល្អិតណាមកនេះមានខ្យល់ចេញខ្យល់ចូលពាក់អត់ថប់ដង្ហើមទេប្រភេទសភាពរូតរបស់គេគឺគេប្រើជាមួយនឹង brand white គឺ KK ប្រភេទរូត brand white KK គឺជាប្រភេទបែបលក្ខណៈរូតគុណភាពខ្ពស់ standard អន្តរជាតិចា៎ចាំបងណែស្រឡាញ់បងឯងចង់បានសម្រាប់មួកបងអត់ទាន់មានជាមួយនឹងឯវ៉ាន់អាវលក់ឲ្យចា7លីបងតែងតែមួកបាន7ដុល្លារមួក UV ចា៎តោះចង់ស្រាប់បងនេះគាត់ចង់បានបងខមមិនណា AUV ពណ៌ឈូក AUV ពណ៌ទឹកបិចអាវពណ៌ប្រផេះអាវពណ៌ផ្ទៃមេឃលើខ្លួននិងអាវពណ៌ស្វាយគីឡូ45ដល់ចែគីឡូ100នោះចា៎ណាចាលេខទូរស័ព្ទទីតាំងជាប់ជាមួយនឹងគីឡូ45ដល់ចែ100គីឡូចែខមមិនបាននោះចា៎ណាចាសម្រាប់ពណ៌ប្រុសខ្ញុំមានពណ៌ខៀវហើយប្រផេះទឹកបិចដូចគ្នាពណ៌ប្រុសនឹងឯពណ៌ប្រុសមាន3ពណ៌ប្រផេះទឹកបិចក៏មានពណ៌ស្រីប្រផេះទឹកបិចក៏មានពណ៌ប្រុសហើយខ្ញុំថែមមកពណ៌ទៀតខៀវសម្រាប់ពណ៌ប្រុសចាចង់ហើពណ៌បាន45ដល់ចែ100គីឡូចង់ចែតែងអាវបោកមួកមួកខ្ញុំគិត5មីបើចែតែងតែមួក UV ខ្ញុំគិតចែ7លីពណ៌អាវពណ៌មួកមានទាំងអស់ពណ៌អាវណាមានពណ៌មួកមានទាំងអស់មួកក៏មានពណ៌ដូចអាវអាវក៏មានពណ៌ដូចមួកចង់បាយតែងជាឈុតបានណាមួក UV តែ5ដុល្លារឯងចាំបើគិតថាចំណាយតែងដាក់លេខយកចែគិតថាចំណាយមិនបាច់តែងក៏ស្រេចចិត្តចាដូចខ្ញុំបច្ចៈចង់ព្រោះខែនេះក្តៅណាចាក្តៅខ្លាំងចង់ដូចខ្ញុំបច្ចៈជូនបងចាសម្រាប់ប្រភេទអាវនេះគឺពពក brand summer ចាគឺជាប្រភេទអាវជាមួយនឹងគេហៅថាការពារកម្ដៅថ្ងៃបាន SPF + មានប្រសិទ្ធភាពការពារជាមួយនឹងពន្លឺកាំរស្មី UVA 99% ចុចហ្នឹងហើយបងណាចាជាមួយនឹងរូតអាវគុណភាពខ្ពស់ម៉ាក white KK កម្រិត standard អន្តរជាតិប្រភេទអាវរបស់គេគឺជាប្រភេទអាវសុខភាពសាច់កណាត់យឺត standard សាច់កណាត់ស្រាលយឺតស្វិតរលាស់សាច់កណាត់មានសភាពអិចអិចមានខ្យល់ចេញចោលចូលស្រូបខ្យល់ដង្ហើមចេញបានយ៉ាងល្អមាន2ប្រភេទមានអាវប្រុសមានអាវស្រីអញ្ចឹង45ទៅដល់ចែ100គីឡូចែដាក់ខមមិនយកមែននៅបងនេះចាប្រភេទអាវការពារកម្ដៅថ្ងៃចាបងមកដល់គ្នាសម្រាប់មេឃក្តៅ
ចាມັນថាខែក្តៅឲ្យតែថាអាវក្រៅពាកថាអាវក្រៅមែនមិនថាពេកអាវក្រៅទៅបងតាញ់បានតែពេកក្តៅឯងតម្រងអាវរៀងស្អាតបងចាពេកអត់កលងបងឯងចង់1 10ដុល្លារ2 17លេខទូរស័ព្ទទីតាំងប្រភេទតម្រងថ្មីរៀងអាវសាច់ស្អាត45គីឡូដល់ចា100គីឡូចុះណាចាណាចាចង់បងណាដែលគាត់ចង់បានអាវបងចាំ comment អាវ UV លេខទូរស័ព្ទពណ៌5ពណ៌ជូនបងពេញប្រផេះទឹកបិចចាអឺតៃមេឈុំចាំបងមកតាគ្នាមួកអាវមានពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងមួក UV តម្លៃតែ5រៀលទេសម្រាប់អ្នកយកអាវចង់បងយកអាវមួយ10ដុល្លារបូកមួក5ដុល្លារក៏បានដែរអូខេស្រេចចិត្តបងឯងតើបើចៃយកអាវមួយ10ដុល្លារ2 17បូកមួក5ដុល្លារចាញ់ជាងមួកចាឯងចង់តែងតមួកអីអូនល្បាយលក់មួយម៉ាន1 7រៀលមួក UV អាវមានពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងអូខេចាចង់ដូចខ្ញុំបច្ចៈជូនណាតែងបានដាក់លេខយកទៅព្រោះតម្លៃនេះអត់មានទេបងតើលើទីផ្សារបានខ្ញុំអត់មានទេ45គីឡូដល់ចា100គីឡូចុះចា45ដល់ចា100គីឡូចុះអាវខ្ញុំមួយ10ដុល្លារអញ្ចឹងអ្នកដែលគាត់យកមួកបងខមមិនណាណាមួក UV កន្លែងនេះបងចង់សក់លើកសក់ដាក់ប្លក់សក់ចូលមកនេះសារនេះខ្ញុំតម្លាក់សក់ខ្ញុំខ្ជិលលើកចាចង់សម្រាប់មួកមានគ្រប់ពណ៌ដូចអាវអញ្ចឹងមួកខ្ញុំកាត់ឈុតបងតម្លៃតែ5រៀលទេសម្រាប់អ្នកដែលគាត់យកអាវរួចព្រោះមួកខ្ញុំមានតិចបងញ៉ាំចាំបាច់ត្រូវប្រម៉ូទេព្រោះមួកយើងត្រូវការជាចាំបាច់ទោះចែតែងមួកផ្សេងផ្សេងចែតែងមួក5រៀលបានតែសាច់មួកធម្មតាសាច់មួកនេះកណាត់ UV ការពារកម្ដៅថ្ងៃបាន SPF បូកមួក UV 5រៀលសម្រាប់អ្នកយកពណ៌អាវមានប៉ុណ្ណាពណ៌មួកយើងមានប៉ុណ្ណឹងអូខេចាតោះថែមួកពណ៌ទឹកបិចយកអាបតែមេឃមួយអូខេទឹកបិចមួយអូខេបងអញ្ចឹងការវេចខ្ចប់ដូចខ្ញុំបច្ចៈជូនបងអញ្ចឹងសម្ភារមួកនិងសម្ភារអាវគឺដូចគ្នាចាការវេចខ្ចប់សភាពមួកនិងសភាពអាវដូចគ្នាសបីការវេចខ្ចប់របស់គេប្រភេទអាវបាយប្រែនមកឃើញទេថងហូតការវេចខ្ចប់ packaging របស់គេ brand summer ចា UPFV 50បូកឃើញទេចាបងបងមានការវេចខ្ចប់ទៅដោយបែបលក្ខណៈ standard បែបហ្នឹងសំបីតថងក៏រូតស្វិតតុនល្អស្រួលពាក់ដែរចាបងមកតគ្នាចង់សម្រាប់បងបងនេះគាត់ចង់បានអាវខ្ញុំលក់ជូនបងតម្លៃត្រឹមតែអាវការពារកម្ដៅថ្ងៃ1 10ដុល្លារ2អាវ17ដុល្លារតែប៉ុណ្ណោះមាន2ប្រភេទប្រុសស្រីគីឡូ45ដល់ចែ100គីឡូបងខមមិនយកអាវ UV ស្រីគីឡូលេខទូរស័ព្ទបងខមមិនយកអាវ UV ប្រុសគីឡូលេខទូរស័ព្ទយកលេខគ្នាបានយកលេខសាយបាន1 10ដុល្លារ2 17សម្រាប់តអ្នកសៀឡាយចែភីខ្ញុំយកសិតតាមម្នាក់4អាវទៅ5អាវអស់ហើយតែសម្រាប់អាវនេះដូចខ្ញុំបច្ចៈជូនបងមានទាំងមួកមានទាំងស្រោមដៃនេះបងស្មើនឹងស្រោមដៃមានជាមួយនឹងកប៉ាល់2ខៃកប៉ាល់ខាងក្នុង2ផងដែររ៉ូតប្រើ brand YKK ជូនបងប្រភេទរ៉ូតលក្ខណៈថាស្តង់ដារអន្តរជាតិដូចខ្ញុំប្រាប់បងអញ្ចឹងសាច់កណាត់ស្វិតរលាស់យឺតទន់ពាក់អត់ក្តៅស្អុះទេចឹងបានខ្ញុំបច្ចៈជូនបងថាយកលេខទូរស័ព្ទទីតាំងហឿងមួកខ្ញុំអត់សូវហ៊ានប្រម៉ូទដីសារអីមួកខ្ញុំអត់សូវមានច្រើនតែអាវខ្ញុំមានច្រើនមួកខ្ញុំមានតិចទេព្រោះ5មាសសម្រាប់អ្នកយកអាវដូចខ្ញុំជាកដូជូនបងអញ្ចឹង1 10ដុល្លារ2អាវ17ដុល្លារបងខមមិនយកអាវលេខទូរស័ព្ទទីតាំងចាអាវនេះខ្ញុំមានពាក់មួយជូនដល់ពណ៌បែបទឹកស្តាយដូចបងឃើញណាចាខ្ញុំឲ្យបងមើលពណ៌អាវចាតោះចង់សម្រាប់អាវខ្ញុំមានពណ៌ទឹកស្តាយចាអាវនេះខ្ញុំមានជូនដល់ពណ៌ប្រផេះអាវនេះខ្ញុំមានជូនដល់ពណ៌ទឹកបិចអាវនេះខ្ញុំមានជាមួយនឹងពណ៌ឈូកអាវលើខ្លួនខ្ញុំពណ៌តែងមេងកប៉ៅ4ណាក្នុង2ក្រៅ2គីឡូ45ដល់ចែ100គីឡូសម្រាប់ពណ៌បងបងផផខ្ញុំមានពណ៌ខៀវដែលខ្ញុំតាំងក្រោយណាហើយខ្ញុំមានប្រផេះហើយខ្ញុំមានពណ៌ទឹកបិចពណ៌ផផមានតែ3ពណ៌ឯងពណ៌ស្រីស្រីមាន5ពណ៌ចាពណ៌ឈូកចាពណ៌ទឹកបិចចាបងពណ៌ប្រផេះចាពណ៌ផ្ទៃមេឃពណ៌ស្វាយណាបងណាអត់ប្របាក់នៅក្នុងការខមមិនទេហើយសម្រាប់មួក5ដុល្លារសម្រាប់អ្នកយកអាវបងមួកខ្ញុំមានតិចបំផុតមួក UV 5រៀលចែកចែកទិញទុកប្រើមានកាតាឡុកមានរូបភាពមានការណែនាំមានការប្រើប្រាស់នៅក្នុងការ live ហើយអស់ហើយអញ្ចឹងមួកខ្ញុំអត់សូវហ៊ានប្រម៉ូទេចែកចែកណាយកមួកតេតឡាញ់ប៉រៀចែកមានអវ៉ាន់អាវលក់តែ5រៀលចែកជាកដូជូនចែ45ដល់100គីឡូលេខទូរស័ព្ទអ្នកខមមិនយកអាវបងបាច់ញឺអត់ធ្លាយញឺចាញ់មកក្រៅទេបានន័យថាសាច់កណាត់របស់គេវាអត់ស្រូបញឺណាចាញឺបបងឆាប់ស្ងួតសាច់កណាត់នឹងឆាប់ស្ងួតចឹងនិយាយចឹងសាច់យឺតស្វិតអលាស់ទុនប្រើជួយនឹង brand root YKK ខ្នាតអន្តរជាតិជូនបងទៀតចាំបានថា45ដល់ចែ100គីឡូសំលេងទូរស័ព្ទអ្នកយកអាវបងណែយកអាវ1 10ដុល្លារ2 17លេខទូរស័ព្ទខ្សែប្រុសខ្សែស្រីលីគ្នាបានប្រុសដាក់គីឡូស្រីដាក់គីឡូលេខទូរស័ព្ទពណ៌អាវចឹងពណ៌អាវពណ៌នេះពណ៌ស្វាយពណ៌លើខ្លួនខ្ញុំពណ៌តែមេឃពណ៌អាវនេះជួយនឹងពណ៌ប្រផេះពណ៌អាវនេះជួយនឹងពណ៌ទឹកបិចពណ៌អាវនេះជួយនឹងពណ៌កាឈូកមានកូនប្រុសមានកូនស្រីមានក្មួយស្រីមានប្អូនប្រុសប្អូនស្អីញាតិញាប់បងប្អូនមកគ្រួសារ
ឲ្យគាត់ពាក់ជីម៉ូតូឲ្យគាត់ពាក់ចេញក្រៅផាសុខភាពស្រឡាញ់សុខភាពទាំងខាងក្រៅស្រឡាញ់ស្បែកសុខភាពទាំងខាងក្នុងលេខទូរស័ព្ទទីតាំងបងបងខ្លះគាត់ចាញ់ក្តៅធ្វើពលឺថ្ងៃអត់បានទេឈឺក្បាលវល់មុខចោលចាប់ដូចអ្នកលក់ជាដើមតែបើសួរថាខ្ញុំពាក់អាវនេះខ្ញុំចង់ដោះទេឥឡូវបងថាអេដមីនចាំបងមកតគ្នាណាសុំទិញអេដមីនដែរហើយសុំទិញមិនកាពីអាវដែរព្រោះត្រូវការជិះម៉ូតូទៅណាមិនឲ្យក្តៅសាហាវទោះមិនមែនខែក្តៅទោះមិនមែនប្រើពេលវេលាចំចាត្រូវតមានអាវខែមកគូ110រៀល245លេខទូរស័ព្ទអី110រៀល245 110ដុល្លារ217លេខទូរស័ព្ទចេះចិត្តអស់ពោអីណាស្រឡាញ់ពោអីចេះយកពាន់ហ្នឹងណាស្វាយប្រផេះឈូកទឹកបិចស្វាយប្រផេះឈូកទឹកបិចស្វាយប្រផេះឈុកទឹកបិចមានមួកជូនអូយកប់ស្រីបងឯងបងខ្ញុំតានីជូនបងបងហ្មងត្រូវតតែញ៉ៃណាខ្ញុំតានីឲ្យបងមកតគ្នាម៉ាស់មួយ10ដុល្លារ2 17ដុល្លារលេខទូរស័ព្ទនឹងទីតាំងជិះម៉ូតូជិះឡានត្រូវតមានឲ្យបងគីឡូ45ដុល្លារគីឡូ100មួយ10ដុល្លារ2 17មួយ10ដុល្លារ2 17ខ្ញុំសុំបច្ចៈខ្ញុំទទួលតែតាម100លេខទៀតខ្ញុំបិទទេណាខ្ញុំបិទតែខ្ញុំអស់អាវ៉ាន់ហីខ្ញុំមានតែប៉ុណ្្នឹងឯងនៅក្រោយហ្នឹងឯងចាតង់ផោះទាំងស្រីតោះចង់មួយ10ដុល្លារ2 15គីឡូ45ដល់ចែ100គីឡូចោះសុំលេខទីតាំងខ្ញុំសុំ5នាទីសុំ5នាទីតាក់លេខតោះសុំ5នាទីបានហើយខ្ញុំខ្លាចអស់អាវ៉ាន់ណាចាពួក LUV របស់ខ្ញុំមកមកតាគ្នាខ្ញុំតនីជូនណាអាវ៉ាន់នេះបោះកំងមកទៀតខ្ញុំខ្លាចតអត់តន់តដើកាឯងចាដាក់លេខទីតាំងហើយណាបងណាចាណាសាច់តកបងណាខ្ញុំតនីជូនបងហ្មងចង់បងបងតគ្នាណាបើសាច់នេះបងឯងលក្ខណៈហៅសាច់តកដូចគ្នាក៏ថាបានដែរសាច់យឺតរលាស់តន់ខ្ញុំសុំ5នាទីចុងក្រោយតលេខចាខ្ញុំសុំ5នាទីបានទេចាអាវ៉ាន់ខ្ញុំអស់ហើយគ្រាន់តែបើក line មកឲ្យខ្ញុំអត់តន់តបាន view ច្រើន100ជាងអ្នកបងភៀវបុកកំងចង់100អាវជាងឯងចង់តែខ្ញុំបច្ចៈខ្ញុំសុំ5នាទីសម្រាប់ការតលេខជាមួយនឹងអាវការពារ UV ការពារកម្ដៅថ្ងៃ SPF បូកជាមួយនឹងទំនិញថ្មីផលិតផលថ្មីសមត្ថផលពេលបងគ្នាយកតពាក់យកតប្រែគឺបងដឹងច្បាស់ជាងអ្នកលក់ណាបងណាចាសំបីតឡាវក៏គេប្រើជាមួយនឹងឡាវខ្នាតអន្តរជាតិ YKK brand ជូនបងប្រើចាសាច់កណាត់បែបសភាពមានចន្លោះទូចទូចមានខ្យល់ដង្ហើមខ្យល់ចេញខ្យល់ចូលអត់ហប់អត់ឈឺក្បាលអត់វល់មុខណាបងណាចាចង់មួយ10ដុល្លារ2 17ដុល្លារសូម5នាទីចុងក្រោយចាតម្លាក់លេខណាខ្ញុំអស់អាវ៉ាន់ណាចាដូចខ្ញុំបច្ចៈជូនបងអញ្ចឹងតាម៉ោងរោខ្ញុំបិទហើយចេះទាំងការវិញសពទាំងអីគឺមកអែមកដេបជូនហ្មងបងបានទាំងអាវក្រៅបងបានពាក់ទាំងអាវហាត់ប្រាណហើយបើសិនជាបងបងណាប្រើជាមួយនឹងអាវហាត់ប្រាណ brand name ល្អល្អបងចេះឆាបាញ់ហាត់ប្រាណមិនក៏អត់បាញ់ញើសចេញក្រៅដីសែអាវហ្នឹងគឺវាចាបងមកតគ្នាគឺបែបគណៈថាគេឲ្យញើសហូរចេញក្រៅដានសេចក្ដីញើសឯងបងតណាមកណាបងតធ្លាញើសចេញក្រៅទាំងយើងទាំងគេសើមក្លៀកសើមក្លៀកសើមខ្នងសើមធំចេញញើសអ្នកណាក៏ខ្មាស់គេដែរមិនថាប្រុសមិនថាស្រីចង់បានខ្ញុំបច្ចៈជូនបងថាយកអាងនេះយកតពាក់ទៅចា1 10ដុល្លារ2 17សូម5នាទីលេខទូរស័ព្ទទីតាំងគីឡូ45ដល់ចែគីឡូ100ខ្ញុំសូមតែ5នាទីខ្ញុំបិទលេខកូដអីវ៉ាន់ហ្នឹងហើយព្រោះខ្ញុំមានតិចកប៉ាវបងមាន2ក្រៅហើយមាន2ក្នុងទៀតណាចា45ដល់ចែ100ចាក៏ចាប់ការវិកខ្ចប់ដូចខ្ញុំបញ្ជាក់បង UPFV 50បូកចាឃើញទេឃើញឃើញក៏ចាប់ចង់ប្រើហ្មងសាច់អាវយឺតតូនតិចបងស្រួលពាក់ចាគីឡូ45ដល់ចែ100គីឡូសុំលេខទូរស័ព្ទចែណាមានលេខសັບអត់បានអាវ៉ាន់នេះសុំតែ5នាទីទេចាចែណាយកតាក់លេខទីតាំងតបងតោះចាដូចខ្ញុំបច្ចៈជូនបងអញ្ចឹងចែងតែងទៅបើថាពាក្យថាអាវក្រៅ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 គេមិនបាច់ប្រើជាមួយ brand name UV SPF បូកប្រើសាច់កណាត់ UV ឲ្យចែពាក់តាចាក់ក្លឹមនៅក្នុងតែគេហៅថាសភាពលើស្បែកបងឯងចាំមិនថាបើថាអាវក្រៅអូយបងមានច្រើនបងខ្ជិលតែញ៉ាំដឹងអាវអីទេអាវការពារកៅថ្ងៃពាក់តាអាវដៃវែងរួចខ្លួនចង់គេអត់ចាំបាច់ធ្វើអត់ចាំបាច់ផលិតមាន brand name របស់គេទេលក់វាយចាញ់តែស្រុកក្រៅទេត្រូវអត់ចាចង់បាត់ខ្ញុំបច្ចៈជូនបងប្អូនថាដាក់លេខទីតាំងយក2យកពណ៌ប្រផេះលេខទូរស័ព្ទទីតាំងចាយក2យកឈុកមួយយកស្មៃមួយយកមួក1មួក5រៀលមួក UV មួក UV 5រៀលតាក់លេខយកបានសម្រាប់អ្នកយកអាវបងបនរងបងមានសំណាងសុំលេខទីតាំងបងរីតាយកឈុកយកស្មៃអូខេយកមួកឈុកអូខេមួកខ្ញុំមានតិចណាមួកចាខ្ញុំមានតិចទេចង់បងបងណាស្រឡាញ់អាចយកបានបងណាខ្ញុំដូរពណ៌ឲ្យបងមើលអូយបងអាវនេះណាមិនស្រួលខ្ញុំដកគ្រប់ពណ៌ឲ្យសួរពាក់ណាពាក់ហាក់ចង់ដោះឲ្យពាក់ទៅមានអារម្មណ៍ថាស្បែកបងគឺត្រជាក់ពោពេញទៅដោយក្តីសុខហ្មងចាទៅណាមកណាអីបងមកតគ្នាព្រើទៅទាំងហាត់ប្រាណទាំងធ្វើការទាំងដើរលេងអាវក្រៅមួយនេះដូចខ្ញុំជូនបងចង់គុណភាពរៀបរាប់អត់អស់ហើយតអាចារ្យយកទៅពាក់ខ្លួនឯងចង់ខ្ញុំដូរពណ៌ជូនបងមើលណាចាណាស្រឡាញ់ពោអីជាយកពណ៌ហ្នឹងស្រឡាញ់ពោអីយកពណ៌ហ្នឹងចាណាចាស្រឡាញ់ពោអីយកពណ៌ហ្នឹងពណ៌នេះពណ៌ទឹកបិចផោះស្អីមានទឹកបិចដូចគ្នាតោះយកពីអាវអូខេចែលេខទីតាំងចា45ដល់ចា100ចាខ្ញុំដូរពណ៌គ្រប់ពណ៌ឲ្យមើលពណ៌ស្អាតទាំងអស់ពណ៌នេះពណ៌មេឃណាពណ៌ផ្ទៃមេឃចាមួកក៏មានពណ៌មេឃដែរសាច់ឆ្ងាញ់ហ្មងសាច់ណា
ចាបងដាក់លេខទីតាំងចាផុសស្រីពាក់បានតែងឲ្យកូនតែងឲ្យកូនស្រីតែងឲ្យប្តីតែងឲ្យគ្រួសារតែងឲ្យសង្សារ45គីឡូដល់ចាគីឡូ100ចាសបៃតារូតຂະຫນາດអន្តរជាតិជូនបង brand YKK ស្លាញ់ពោអីពណ៌នឹងបងពណ៌នេះពណ៌ទឹកបិចពណ៌នេះពណ៌ទឹកបិចគាត់ដាក់លើខ្លួនចាក៏ស្អាតដែរនេះពណ៌នេះពណ៌ទឹកបិចពណ៌នេះពណ៌ទឹកបិចចាពណ៌នេះពណ៌ទឹកបិចមានទឹកបិចមានឈូកមានស្វាយមានមេឃណា LUV បង LUV ចង់បងណាស្លាញ់ពោអីចែកយកពណ៌នឹងណាបងណាចាគីឡូ45ដល់ចែ100 45ដល់ចែ100សុំលេខទីតាំងបងចា45ដល់ចែ100 45ដល់ចែ100ចឹងណាចាពណ៌ផុសមានទឹកបិចមានប្រផេះមានខៀវទឹកបិចប្រផេះខៀវផុសໃສមានដូចគ្នាហើយថែមពណ៌ខៀវចែមួយទៀតពណ៌ផុសមាន3ពណ៌ខៀវទឹកបិចប្រផេះចាខៀវទឹកបិចប្រផេះពណ៌ផុសបងឆ្លាញ់ចង់បានដាក់លេខយើងបងដាក់លេខក្រោយគេញ៉ាំមានវ៉ាន់ជូនបងដែរខ្ញុំបច្ចៈជូនបងអញ្ចឹងម្លាយម្លាយអស់ហើយព្រោះបងយកសិតម្នាក់4ឯងខ្ញុំនៅអាយអីទៀតចាចង់គីឡូ45ដល់ចែ100គីឡូពណ៌ឈូក1 10ដុល្លារ2 17ណាបងនេះចាមួកបងបងឯងយកបានមួកតម្លៃលក់ជូនបងត្រឹមតែ5ដុល្លារទេមួក UV សម្រាប់បងមិនឯគាត់តែងអាវខ្ញុំរួចសាច់អាវសភាពលក្ខណៈសាច់យឺតណាបងអញនិយាយបានថាប្រភេទអាវសាច់តកក៏ថាបានដែរប្រភេទអាវសាច់តកក៏ថាបានដែរបងតែចាក់លហឹមហ្មងអាវអាវកាក់1 10ដុល្លារតែង1ថែម1មានសមានខ្មៅបងដាក់លេខយកបាននេះបងផ្លេចប្រាប់មានកប៉ៅមានកប៉ៅ2ខីក្នុងទៀតយកឈុកយកតបិចសុំគីឡូចែលេខទូរស័ព្ទក្លិបញាក់អស់ស្ទះហ្មងចាអាវ UV ណាបងណាអាវ UV អាវការពារកម្ដៅថ្ងៃ SPF បូចាយឺតស្វិតតុនតជាក់ brand YKK នេះបង brand summer root brand YKK អាវសាច់ brand summer ចាសភាពសាច់កណាត់ SPF បូដូចខ្ញុំបញ្ជាក់អានេះ brand summer របស់គេតែម្ដងហើយសាច់កណាត់របស់គេនេះបងយឺតស្វិតតុនរលាស់បងបងឃើញមានឃើញជ្រុងជ្រុងអុចអុចហ្នឹងហើយអាហ្នឹងដូចជាកណាត់សំណាញ់មួយដែរគេផលិតចេញមកបែរកណាត់ថាពេលបងបាច់ញើពេលបងហូរញើអីមានខ្យល់ដង្ហើមចេញចូលចាហើយសាច់កណាត់ឆាប់ស្ងួតជក់បែបលក្ខណៈថាមិនជក់ទឹកបងចាតិចយឺតតុនឆ្លាស់ខ្លួនចង់45ដល់បង100គីឡូចុះណាបងណាចាបងអាចខមមិនពោអាវបាន45ដល់បង100បងមួកអាយបងឃើញអត់ខ្ញុំមានគ្រប់ពណ៌មួកខ្ញុំមានគ្រប់ពណ៌ហ្មងទឹកបិចប្រផេះចាផ្ទៃមេឃចង់បងអាវខ្ញុំមានពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងពាក់មួកជូនបងមើលមួយទៀតចាមួកនេះបងប្រើបានច្រើនស្ទាយណាបងអូនចាមួកនេះបងប្រើបានច្រើនស្ទាយជាមួយនឹងមួក UV ចង់បងបងណែដែលគាត់ចង់បានបងចាំខមមិនឲ្យខ្ញុំមកហើយចាមួកនេះមានតាំងពីម៉ាស់បិទមុខពីលើជូនបងទៀតមួក5ដុល្លារជូនណាបងណែសម្រាប់បងបងដែលគាត់យកជាមួយនឹងចាអាវតែបងអត់បានអាវអាវទេបងតែងតែមួកទេអូនចាខ្ញុំគិតឲ្យបងតម្លៃចា7ដុល្លារមួក UV អានេះគេមានប្រឡោះដាក់មួកមួយទៀតណាចាតែខ្ញុំដាក់រូតឲ្យបងមើលមួយមួយសិនធួសិនបងចាមួកនេះគឺបងប្រើបានច្រើនស្ទាយណាស់លេងស្ទាយមិនក៏ត្រូវដែរលេងស្ទាយមិនក៏សមដែរចាគេមានកន្លែងរូតកន្លែងនេះមួយទៀតចាតែខ្ញុំមិនដាក់ខ្ញុំដាក់ប្រឡោះក្បាលខ្ញុំពាក់ឲ្យបងមើលធួសិនចាអញ្ចឹងសម្រាប់អាងនេះបងឲ្យយកបាន1 10ដុល្លារ2 17ដុល្លារគីឡូ45ដល់ចែ100គីឡូសាច់កណាត់នេះខ្ញុំបច្ចៈជូនបងប្អូនណាបងបែបសាច់កណាត់អាយការពារកម្ដៅថ្ងៃពាក់អីអត់ក្ដៅទេពាក់អត់ក្ដៅទេទោះចែដើរក្រំភ្លឺថ្ងៃទោះចែកំប៉ុងអុចអាំងភ្លើងក៏អត់មានអារម្មណ៍ថាក្ដៅបែកញើសដែរទោះបែកញើសក៏មានហូរញើសចេញមកក្រៅដែរចុះបានន័យថាអាងនឹងសាច់កាចែអញនិយាយបានថាអាយសាច់តកចាចង់មួកនេះតម្លៃ5រៀលបងណាសម្រាប់អ្នកមានអវ័នរួចគេមានឈ្មោះសតបនេះរូតចូលមួយទៀតណាបងណាតែនេះខ្ញុំលោឲ្យចែមើលធួសិនអាវតម្លៃ10ដុល្លារ2 17ចែតម្លៃលេខយកព្រីតឯងនៅតែបងឯងនៅគិតច្រើនណោះចាចង់អាវ10ដុល្លារ2 17 45ដល់ចែ100គីឡូប្រភេទប្រែនអាវសាមើប្រភេទអាវការពារកម្ដៅថ្ងៃគីឡូ45ដល់ចែ100គីឡូចុះណាបងណាមានតាំងបន្លែងការពារនេះដោយរនាំងគេហៅថាស្រមដៃចឹងកប៉ៅរបស់គេពីសងខាងទៀត45ដល់ចែ100គីឡូសុំលេខទីតាំងរូតគេប្រើជួយនឹង brand YKK ចាបងបងពាក់លើខ្លួនមកបែរកណ្ដាលតជាក់តុនយឺតឆ្លាស់ខ្លួនស្រួលពាក់ណាបងនេះចង់បងចង់បាន UV ដាក់លេខទូរស័ព្ទទីតាំងមាន5ពណ៌ចង់អាវប្រុសៗមាន3ពណ៌អាវប្រុសៗខ្ញុំមានចំនួន3ពណ៌មានសាយប្រុសមានសាយស្រីមាន2ប្រភេទ UV ការពារកម្ដៅថ្ងៃប្រភេទ brand summer ចាមានចំនួនពណ៌ខៀវពណ៌ប្រុសមាន3ពណ៌ឯងមានប្រផេះចាហើយខ្ញុំមានពណ៌ទឹកបិចបងណែដាក់យកខ្សែប្រុសដាក់ថាប្រុសលេខទូរស័ព្ទគីឡូណាខៀវប្រផេះទឹកបិចខៀវប្រផេះទឹកបិចចាពណ៌ស្រីមានប្រផេះមានជាមួយនឹងទឹកបិចពណ៌ឈូកពណ៌ស្វាយចាហើយជាមួយនឹងពណ៌មេឃពណ៌ស្រី5ពណ៌1 12 17 45ដល់100គីឡូ
អាវ brand summer brand summer បង សាច់ អាវ brand summer UV SPF បង គេ ហៅ ថា អាវ ការពារ កម្ដៅ ថ្ងៃ កប៉ៅ 4 ណា ខាង ក្នុង 2 ខាង ក្រៅ 2 រូត ប្រើ លំដាប់ brand YKK ប្រភេទ ខ្នាត អន្តរជាតិ ប្រភេទ រូត brand ណា ពណ៌ ផ្ទៃ មេឃ ចា ពណ៌ តបិច ពណ៌ ស្វាយ និង ពណ៌ ឈូក ចឹង 1 10 2 17 45 ដល់ ចា 100 គីឡូ ណា brand summer អាវ ការពារ កម្ដៅ ថ្ងៃ បាន យ៉ាង ល្អ ប្រុស ស្រី លេខ ទូរស័ព្ទ ទី តាំង 45 ដល់ 100 គីឡូ ចា យឺត ស្វិត តុន ត្រជាក់ សាច់ រលាស់ បត់ បាន តាម កន្លែង សាក់ សំខាន់ បែក ញើស អត់ ដាន ញើស ចេញ មក ខាង ក្រៅ ប្រភេទ អាវ ការពារ កម្ដៅ ថ្ងៃ ដែល តំណែង ថ្មី ផលិតផល ថ្មី សមត្ថភាព ល្អ ពេល ដែល បង ពាក់ លើ ខ្លួន បង បាន ទទួល បាន ជួយ កម្រិត សាច់ កណាត់ មួយ ដែល ថា យឺត ស្វិត រលាស់ តុន អាវ ការពារ កម្ដៅ ថ្ងៃ ពាក ថា អាវ ការពារ កម្ដៅ ពាក អត់ ក្ដៅ ស្អុះ ទេ ចា ដល់ បង នេះ ចង់ 2 គីឡូ 45 ដល់ 100 គីឡូ ចុះ ពណ៌ ស្វាយ ពណ៌ តបិច ចា ពណ៌ ទឹក ស្តែក ចា បង បងតា គ្នា ពណ៌ ប្រផេះ ពណ៌ លើ ខ្លួន ខ្ញុំ ពណ៌ ឈូក 45 គីឡូ ដល់ ចា 100 45 គីឡូ ដល់ ចា 100 សំបី តា ការ វិក ខ្ចប់ របស់ គេ ក៏ ភ្លឹង ជាមួយ អាវ៉ាន់ ស្តង់ ដែរ ដែរ បង នេះ ការ វិក ខ្ចប់ របស់ គេ ចា ចង់ បាត់ ខ្ញុំ ជម្រាប ភាវ ថា សំបី តា ឡាញ ប៉ៃ នេះ UPSV 50 បូក មើល តា ប៉ុណ្្នឹង ដឹង ហើយ ការ វិក ខ្ចប់ packaging របស់ គេ គឺ ខ្ជូត កាប់ សេរី ឃើញ ហើយ គួរ ឲ្យ ចង់ ប្រើ ហ្មង ចង់ ប្រភេទ អាយ ការ ពារ កម្ដៅ ថ្ងៃ ពាក ថា អាយ ការ ពារ កម្ដៅ ថ្ងៃ មួយ អត់ អាច ទៅ ប្រៀប ធៀប ជាមួយ នឹង អាយ ដៃ វែង សេង សេង ធម្មតា ឯង ចា ចាំ បាត់ ថា បើ សិន ជា គេ ធ្វើ ជាមួយ នឹង ដូច អាយ ដៃ វែង ធម្មតា គេ អត់ ដាក់ ពាក ថា ចា អាយ ការ ពារ កម្ដៅ ថ្ងៃ UPS + 50 ទេ ចា ចាំ វិ ខុស គ្នា ចង់ បាត់ ខ្ញុំ ជម្រាប ជូន ថា បើ សិន ជា បង យក ទៅ អាយ ដៃ វែង មួយ ហ្នឹង អាយ ការ ពារ មួយ ហ្នឹង ពាក ដូច ជាមួយ នឹង អាយ ការ អាយ ក្រៅ បង ទូ ទៅ រាល់ ថ្ងៃ វា ពាក់ ទៅ សភាព វា ដូច គ្នា បង កុំ យក បាន ខ្ញុំ បង កុំ យក អាយ ការ ពារ របស់ ខ្ញុំ បង អាច មាន សិត ដូច យក លុយ វិញ បាន ណា បង នេះ ខុស គ្នា បង ចាំ មិន ថា បង មាន កូន តូច មាន កូន ធំ ក៏ដោយ កូន ប្រុស កូន ស្រី ដាក់ ឲ្យ គាត់ ម្នាក់ មួយ ឬ ក៏ ម្នាក់ ពីរ ពណ៌ ក្នុង មួយ អាទិត្យ ឲ្យ គាត់ ពាក់ អស់ ចា អត់ ក្តៅ ទេ បង អត់ ហប់ ទេ បង អាយ ការ ពារ កម្ដៅ ថ្ងៃ ស្មើ នឹង បង ចំណាយ លុយ ទិញ sunscreen លាប មុខ លេ ការ ពារ កម្ដៅ ថ្ងៃ លេ ខ្លួន កម្ដៅ ថ្ងៃ ដូច គ្នា ក៏ ប៉ុន្តែ ខែ នេះ ក្តៅ សាហាវ មួយ ថ្ងៃ បាយ 1 ទឹក 1 ដង សម្រាប់ ខ្ញុំ មួយ ថ្ងៃ 1 ទឹក 4 ដង ណា មិន សម មិញ ថ្ងៃ អាទិត្យ ខ្ញុំ អត់ ឡាយ ខ្ញុំ 1 ទឹក 5 ដង ចា ខ្ញុំ អត់ និយាយ កុហក ឯង អាយខ្ញុំដូរ5ឈុតនៅតែក្នុងកន្ទប់កបែកញើសដែរដាក់ម៉ាស៊ីនតែចាក់ក៏អត់សូវសុខខ្លួនដែរតែបើសិនជាបងបានប្រើអាយនេះវិញណាខ្ញុំតានីដាក់ក្បាលតានីជូរណាបើសិនជាមិនពេញចិត្តមានសិតអត់យកបានខ្ញុំខ្ញុំអត់ខឹងទេចាពួកកំរដាក់លេខទូរស័ព្ទចែធេរីសេយកឈុកមួយស្វាយមួយដាក់លេខទូរស័ព្ទណាបងណាពាក់បានទាំងអាយក្រៅទៅណាមកណាពាក់បានទាំងហាត់ប្រានបងហាត់ប្រានក៏មានដានញើសចេញញើសចេញមកក្រៅដែរអត់មានអារម្មណ៍ថាថាបងបងចេញញើសហូរញើសបងមានអារម្មណ៍អៀនខ្មាស់តែលើភ្នែកអ្នកដទៃអត់ទេពាក់បានទាំងហាត់ប្រានពាក់បានទាំងធ្វើអាយក្រៅមានកូនស្រីឲ្យកូនស្រីពាក់ទៅរៀនមានកូនប្រុសទិញទុកពាក់ឲ្យកូនប្រុសឲ្យពាក់ទៅរៀនជាប្រចាំថ្ងៃមិនមែនតែពេលវេលាហ្នឹងម៉ោងហ្នឹងខែក្តៅហ្នឹងគេល្បីថាខែក្តៅខ្លាំងណាត្រូវការពារសុខភាពមិនមែនតែបងត្រូវការទេចាគ្រប់ពេលវេលាឲ្យតែអាវចេញទៅក្រៅពាក់ថាអាវក្រៅតែនេះបងបានប្រើជាមួយនឹងអាយការពារកម្ដៅថ្ងៃ50 SPF បូកបងលេខទូរស័ព្ទទីតាំងលេខទូរស័ព្ទទីតាំងចែយក1 10 ដុល្លារបាយយក2 17 គីឡូ45ដល់ចែ100ណាបងណាស្លាញ់ពុកអីចែយកប៉ុណ្ណឹងណាបងណាចា1 10 ដុល្លារ2អាវ17បងតម្លៃនេះខ្ញុំពងឆោឡៃទៀតចឹងតម្លៃបោះដុំទៀតដែលសារអាវនេះខ្ញុំកាត់ស្តុកពីរងចាក់ខ្ញុំកំងពីរងចាក់ផ្ទាល់ចាប្រភេទប្រានរបស់គេធ្វើផ្ទាល់ចង់ញោមមានបោះដុំទៅណាបោះដុំឲ្យចែទៅណាម្នាក់ពីរអាវបីអាវនៅក្នុង line នឹងឯងអត់មានបោះដុំរាប់រយអាវមួយសាឲ្យចែចែកឲ្យចែឆោ line ឲ្យចែណាបងនេះចាចង់45គីឡូដល់ចែ100គីឡូចុះសំលេងទីតាំងដូចខ្ញុំបច្ចៈជូនបងប្អូនចង់បងបងតែងឲ្យជាមួយនឹងតំណែងនេះដូចខ្ញុំបច្ចៈមានសិតអត់ទទួលយកបានណាបើសិនជាបងមានអារម្មណ៍ថាពាក់ទៅដូចអាវក្រៅទូទៅបាញ់មាននៅផ្ទះ10 20អាវតែបើបងយកមកវាស់មួយគុណភាពអត់ដូចគ្នាព្រោះអាវនេះប្រភេទអាវការពារកម្ដៅថ្ងៃ brand summer ចាសកណាត់មកសម្លាញ់បងបែកញើសហូរញើសនៅតែប្រាប់បងពាកដដាលអត់មានចាញ់ញើសអត់មានធ្លីញើសទេណាបងណាចាសភាពសកណាត់អាវតិចតែងឲ្យប្អូនមួយតែងឲ្យកូនមួយតែងឲ្យគ្រួសារមួយពាក់ខ្លួនឯងមួយក៏បាន1 10 2 17លេខទូរស័ព្ទគីឡូប្រុសគីឡូស្រី45ដល់ចែ100ភាយខ្ញុំយក76អាវទៅ4អាវអត់មានអ្នកយក2ទេចាភាកច្រើន4អាវទៅ6អាវច្រើនចឹងអាវ៉ាន់នេះមកឡាយខ្ញុំឡាយអស់ហើយ45ទៅចែ100បងស្ដាប់ខ្ញុំតន់ញយបងបានមួយអាវ៉ាន់គុណភាពបងណាអត់ជឿនៅតែអត់ជឿព្រោះខ្ញុំមានតែសមត្ថភាពកំងអាវ៉ាន់ល្អឯចែលក់ក្នុងតម្លៃធូរខ្ញុំលក់អស់ហើយខ្ញុំតម្លែអស់ហើយតើបើចែអត់ជឿទៀតក៏ដឹងធ្វើម៉េចដែរអត់អាចទៅបខំចិត្តបងឲ្យតែលេខតែងបានទេប៉ុន្តែខ្ញុំបច្ចៈជូនបងថាកុំរំលងណាមិនមែនតែពេលខែនេះវេលានេះ
បងត្រូវការវាក្តៅខ្លាំងណាស់ត្រូវការពីសុខភាពខ្លួនឯងខ្ញុំយកមលក់កៅបង120រៀល240រៀលអត់ទេគឺខ្ញុំចែកឲ្យបងប្អូនប្រើចាបងយកទៅស្អាតបងស្រឡាញ់គុណភាពថ្ងៃក្រោយបងឃើញខ្ញុំไลฟ์បងជួយតែងអាវ៉ាន់ខ្ញុំទៀតខ្ញុំសុំតែប៉ុណ្្នឹងឯងចាច់សៀងជាមួយបានឯងចាណាបើមិនលក់កៅបងដាក់ទឹកឯណាចាហើយអាវ៉ាន់នេះមិនបាច់ខ្ញុំនិយាយថាតម្លៃនេះថោកឯងចាខ្ញុំអត់ប្រម៉ូតអាវ៉ាន់ខ្ញុំអញ្ចឹងឯងតែខ្ញុំប្រម៉ូតអាវ៉ាន់ខ្ញុំគុណភាពតែបើប្រម៉ូតតម្លៃថោកថោកខ្ញុំអត់និយាយទេស៊ីសងតែលើបងសាឲ្យបងដឹងខ្លួនឯងឯងណាបងណាព្រោះលក់អាវ៉ាន់គឺច្រើនតែខ្ញុំមិនដឹងថាអវ៉ាន់គេលក់មកតែអវ៉ាន់ខ្ញុំទំនិញខ្ញុំគឺខ្ញុំនិយាយខ្លួនឯងគឺគុណភាពល្អដោយសារយកមកពាក់ខ្លួនឯងផ្ទាល់ហើយសួរពាក់តម្លៃធូរអាហ្នឹងទៅក៏មកយកមកឲ្យបានមែនតែពេលបងត្រូវការដូចអាកាសមួយគេហៅថាមកអាកាសមកអាកាសយើងឆោះកាឌីតណាចាលក់ថ្លៃកៅភៀវមួយគុណ10អាវឯង2គុណ3អីអត់ទេចាចៃឲ្យបងឲ្យបងជឿខ្ញុំដាក់លេខទៅបងអ្នកលក់ណាក៏ដូចអ្នកលក់ដែរតែមានអាវ៉ាន់ថាអ្នកណាគេថាអាវ៉ាន់គេអន់ទេទាំងខ្ញុំទាំងគេហ្នឹងខ្ញុំនិយាយចឹងត្រូវអត់ចាស៊ីសងទៅលើបងសាអត់មានអ្នកណាឈ្នះចិត្តបងបានក្រៅពីខ្លួនឯងដាក់លេខទូរស័ព្ទទីតាំងហ្នឹងចា45ដល់ចែ100គីឡូពណ៌ឈូកចាពណ៌តែងមេឃចាបងមកដល់គ្នាស្រឡាញ់ពណ៌អីបងយកពណ៌ហ្នឹងតែងមេឃប្រផេះអឺពណ៌ផោខៀវទឹកបិចប្រផេះចាអញ្ចឹងពណ៌ស្រីប្រផេះទឹកបិចស្វាយឈូកចាពោអីប៉ុណ្ណឹងពោតែងមេមួកតម្លៃ5រៀលសម្រាប់បងប្អូនគាត់យកមួក UV $5ណាសម្រាប់មួកចង់45ដល់ចែ100គីឡូអត់មានអាគេឈ្នះចិត្តបងខ្លួនឯងឯងក្រៅពីខ្លួនឯងឯងបងចង់ដាក់លេខយកចាជឿមិនជឿទៅលើបងសាអាហ្នឹងខ្ញុំជំរាមចង់ហ្មងចាអត់មានអ្នកណាគេឈ្នះចិត្តបងអូនខ្លួនឯងទេចង់គីឡូ45ដល់ចែ100គីឡូមួកអោងអាវពោអីគឺមួកប៉ុណ្ណឹងមួក5ដុល្លារសម្រាប់បងគាត់តែងអវ៉ាន់ហើយណាមួកខ្ញុំគាត់ឲ្យបងតែ5ដុល្លារឯងសម្រាប់បងប្អូនឯងគាត់មានអវ៉ាន់ហើយគេហៅប្រភេទមួក UV ចាបងប្អូនតាគ្នាមុខងារសំខាន់ច្រើនណាស់មួកត្រូវតែតែងថែមម្នាក់មួយលេងសម្រាប់បងឯងគាត់ដាក់លេខយកអាវមួក UV $5ជូនបងអូនណាបងណាចាចង់បងណាត្រូវការមួកបងខមមិនមួកអាវមួយ15មួយ10ដុល្លារ2 17 45ដល់ចែ100គីឡូចាំបងខ្លះក៏គិតថាអីមិនដឹងតែងធ្វើអីទេអាវបងច្រើនណាអូនអើយពាក់តែអាវដៃវែងធម្មតាធម្មតាអញ្ចឹងបានខ្ញុំទៅប្រាប់ថាបើសិនជាគេគិតអញ្ចឹងតើដែរគេអត់ចាំបាច់ចំណាយពេលវេលាទៅផលិតទៅការឌីហ្សាញទៅការសៀកពាក់ទៅការធ្វើតេស្តច្រើននាំខាត់ពេលវេលាលក់តែអាវក្រៅធម្មតាបានហើយបាច់និយាយអាវការពារកម្ដៅថ្ងៃហ៎គេអត់បង្កើតចេញជាហាងរបស់គេទេចាំបានថាពេលបងយកទៅយកទៅវាស់វែងបើសិនជាអាវនឹងពាក់ទៅដោយសັບដងដោយសេចក្ដីណាត់ដែរបងពាក់អាវដៃវែងធម្មតាបងមានសិតអត់យកបានខ្ញុំបានបងយកមានរត់ចោលស្រុកខ្មែរចែលក់មួយ10រៀល2 17មានតែថាបងតែងហើយបាញ់តែងខ្ញុំទៀតទេណាអាវ៉ាន់ខ្ញុំចាក់ស្ដែងគឺបែបហ្នឹងសម្រងអាវវែងល្មមស្អាតអត់ខ້ອຍអត់ខ្លីតម្រងអាវរៀងស្អាតរៀងថ្មីសាច់ស្វិតអលាស់តុនអាយនិយាយបានថាអាវសាច់តកក៏ថែមបានដែរតែប្រភេទអាវកាពីកម្ដៅថ្ងៃ brand summer ចែចង់មួយ10ដុល្លារ2 17 45ដល់ចែ100គីឡូចុះចែដាក់លេខទូរស័ព្ទយកទៅខ្ញុំតនីមកស្រុកខ្មែរអនឡាញចាបងបងតគ្នាណាបងបងរត់តែងបានបងមានពេលជូនដល់មើល লাই របស់ខ្ញុំបងមានពេលតាក់លេខមើល লাই ខ្ញុំតម្លាក់ទៅអត់ខុសទេបងចាព្រោះវ៉ាន់នេះតំណែងនេះអ្នកលក់យកកំងពាក់ខ្លួនឯងមុនទេតើបឃើញល្អគុណភាពច្បាស់លាស់តើបយកមកឲ្យភៀវខ្ញុំលក់ចាអះយកឲ្យភៀវលក់ឲ្យភៀវខ្ញុំពាក់ចា45ដល់ចា100គីឡូមានមួកទៀតណាកលេងប៉ះពាក់បានទាំងហាត់ប្រានបងពាក់បានធ្វើទាំងអាវក្រៅប្រុសស្រីលេខទូរស័ព្ទទីតាំងគីឡូ2អាវ17ដុល្លារបងយកមួយតម្លៃត្រឹមតែចា1តម្លៃត្រឹមតែចាបងបងណា10ដុល្លារ2 17 45ដល់ចា100គីឡូសំខាន់សម្រាប់កប៉ៅមានទាំងក្រៅមានទាំងក្នុងរូតប្រើ brand YKK ខ្នាតអន្តរជាតិជូនបងទៀតស្តង់ដាតែម្ដងចាចង់ទាំងមុខទាំងក្រោយគឺស្អាតដូចគ្នាណាបងណាចា45គីឡូដល់ចា100គីឡូចុះដាក់ comment ពាន់លេខទូរស័ព្ទទីតាំង1 10ដុល្លារ2អាវ17 1 10ដុល្លារ2អាវ17សភាពអាវសាច់កណាត់មានខ្យល់ដង្ហើមចេញចូលណាចាបងបងមើលជាមួយនឹងសភាពអាវមើលជាមួយនឹងប្រភេទសាច់កណាត់ចាយឺតស្ពតតនអលាស់តាជែកណាបងណាចាបងទាំងអស់គ្នាបែកយើងអត់មានដានយើងចេញមកខាងក្រៅទេគីឡូ45ដល់ចែ100គីឡូចុះ brand summer brand អាវការពារកម្ដៅថ្ងៃចា summer brand ជូនបងអូនហ្មងចង់មើលថ្នេមើលសាច់កណាត់គឺផ្លឹងផ្លាប់ជូនបងបែបហ្នឹងទឹកបិចឈូកស្វាយផ្ទៃមេឃប្រផេះទឹកបិច45គីឡូដល់ចែ100គីឡូចុះ1 10ដុល្លារ2 17242រក2អាវ17អត់ថ្លៃទេតែងឲ្យសង្សាតែងឲ្យកូនពាក់ជាប្រចាំថ្ងៃទៅសាលារៀនចែកូនប្រុសកូនស្រីឆ្លាញ់សុខភាពបានទាំងសុខភាពលើស្បែកបងបានទាំងសុខភាពបែបវិញ្ញាថាសុខភាពល្អទាំងខាងក្នុងពួកបងខ្លះខ្ញុំនិយាយចឹងបងបាច់បងខ្លះខ្ញុំខ្លួនឯងផ្ទាល់
បងចាញ់ក្តៅតែណាមណាខ្ញុំមិនចង់ទៅទេតែខ្ញុំចាក់ស្អែងគឺជាមនុស្សមួយដែលខាចូលចិត្តបែបលក្ខណៈថាតិចៗមើលតាមៀតដឹងហើយអ្នកកលោធំធំហ៎បងតាបែកញើសហ៎បាក់ក្នុងខ្លួនណាត្រូវទេចាខ្ជិលទាំងការហាត់ប្រាណទៀតអញ្ចឹងវាចូលសាច់រឿងច្រើនមែនតើអញ្ចឹងបានខ្ញុំថាស៊ីសងទៅលើបងខ្លួនឯងសារអត់អត់មានអ្នកណាគេឈ្នះចិត្តបងទៅលើខ្លួនឯងទេណាចាតតបងសាក់សិនហើយបើសិនជាថាពាក់អាវកប៉ាពីកម្ដៅថែខ្ញុំរួចហើយបងមានអារម្មណ៍ថាពាក់អាវដូចតែអាវសាប់ដងមិនពាក់ដៃវែងបងមានសិទ្ធិអត់ទទួលអានខ្ញុំបានខ្ញុំហ៊ានតានាងចឹងចាមិនមែនលក់បានអាហើយមួយថ្ងៃពីរថ្ងៃយកចំណេញឲ្យបងតិញទួចលក់ឲ្យបោកប្រាស់បងអត់ទេចាទៅលើតំណែងទំនុកចិត្តចាដូចខ្ញុំបច្ចាក់អាវនេះតម្លៃនេះក៏ខ្ញុំចាយជូនបងទេឲ្យបងមកតអគ្នាទូទាំងប្រទេសសាបានពូមិនមែនតែពេលខែនេះពេលនេះបងបងត្រូវការអាយកាពីកៅដៅថ្ងៃខ្ញុំទេឲ្យតែចាញ់ក្រៅគឺយើងមានអាយក្រៅហីត្រូវទេចាចង់មិនមែនលក់ថាម៉ាសាហ្នឹងឲ្យហើយលក់រួយតែខ្លួនឯងអត់ទេបងប្អូនបងពេញចិត្តស្រឡាញ់ហើយក្រោយឃើញខ្ញុំ like បងជួយ share ទៅអត់បានទិញក៏ដោយសុំតែប៉ុណ្ណឹងបាទនេះចាហើយសម្រាប់អាងនេះផ្ទាល់មានវវៈឯណាបងអត់សូវមានច្រើនទេ45ដល់100គីឡូអាយនិយាយបានថាអាវសាច់តកក៏បានដែរស្វិតតុនអាលោះហាប់តជាតុនប្រើជាមួយនឹងរូតមួយ brand YKK សិតខ្នាតអន្តរជាតិជូនបងប្អូនទៀតមិនងាយទេចារូតណាចាប្រើមួយល្អប្រើបានយូរ2អាវ17សំឡេងទូរស័ព្ទ2អាវ17សំឡេងទូរស័ព្ទសម្រាប់បងណាដែលគាត់យកមួកខ្ញុំមានអាវពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងមួកប្រើបានច្រើនស្ទាយព្រោះខ្ញុំបានប្រហោះកាត់តឡុករូបភាពនៅក្នុង page ជូនបងហួរចៃចង់សម្រាប់មួក UV មួយតែ5ដុល្លារសម្រាប់អ្នកលោសេរើអាវមានពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងដូចគ្នាចែកបងឯណាចែកបងឯមួក UV 5មីលមួកនេះក៏មានសម្រាប់គ្រប់ក្បាលបងមួយទៀតតែបងនេះចាមានសម្រាប់ហូតទៀតណាចាំតិចបាត់តណារូតមិញមួកនេះមានកន្លែងរូតជូតបងមួយទៀតបងនេះមានស្ទប់រូតណាចឹងមួកនេះខ្ញុំកាត់ជូតបងតម្លៃត្រឹមតែ5ដុល្លារសម្រាប់មួក UV បងឲ្យដាក់លេខទូរស័ព្ទបងឃើញហ៎បងចង់លេង style អត់ក៏បានបងដាក់ស្ទប់ក្បាលពីលើនឹងក៏បានគេមានរូតគេមួយហ៎អានោះខ្ញុំបញ្យល់ឲ្យច្បាស់ហើយគេមានម៉ាស់ពីមុខជូនបងមួយទៀតចាគេមានម៉ាស់ពីមុខជូនបងអូនមួយទៀតណាបងណាចាចង់សម្រាប់មួក5ដុល្លារបងមួក5ដុល្លារណាបងណាមួក5ដុល្លារជូនបងបងមួក5ដុល្លារសម្រាប់មួក UV អាវពណ៌អីក៏ខ្ញុំមានដែរមួកពណ៌អីក៏ខ្ញុំមានដែរបងណាអាវហើយនឹងមួកពណ៌គេដូចគ្នាទាំងអស់ចាចង់បងអាចដាក់ក៏បានអត់ក៏បាននិយាយទៅមួក UV នេះបាញ់តែខ្ញុំ5មីលចំណាញ់លើគោកហ្មងចាសាច់មួកស្អាតណាបងណាចាតែងទៅ1 5មីលទេតែងអាវបោកមួកតែងមួកបោកអាវណាបងណាចាតែងអាវបោកមួកតែងមួកបោកអាវចង់បងណាដែលគាត់ចង់បានបងចាំខមមិនយកឈុកយកស្វាយបានសុំមើលសាច់អាវសាច់អាវដូចខ្ញុំបច្ចៈជូនបងចង់ណាស្វិតយឺតតនលាស់តិចទៀតបងនេះនេះបងសាច់អាវបងបាច់នេះអាដាននេះចាញ់ក្រៅឯងអញនិយាយបានថាសាច់អាវតកប្រែនសាច់តកក៏បានដែរណាហើយកន្លែងនេះស្មើនឹងបងដូចមានស្រោមដៃមួយគូចឹងឃើញទេបាច់នេះអាដានមកក្រៅទេ45ដល់ចែ100គីឡូស្លាញ់ពោអីចេះយកពណ៌ហ្នឹងទៅមានគ្រប់ពណ៌តាំងនៅខាងក្រោយបងសង់បានយកឲ្យទៅ2អាវ17ដុល្លារអត់ថ្លៃទេបងអូនចាចង់2គីឡូ45រហូតទៅដល់បង100គីឡូណាបងណាចា2គីឡូ45រហូតទៅដល់បង100គីឡូបងអាចយកបាន217 45ដល់100គីឡូចុះកប៉ាល់មាន4ចាមាន2ហើយមានពីក្នុងជូនបងទៀត45ដល់ចែ100គីឡូសុំលេខទូរស័ព្ទ45ដល់ចែ100គីឡូលេខទូរស័ព្ទប្រុសសុំគីឡូស្រីសុំគីឡូមាន2ប្រភេទមានប្រុសមានស្រីចឹងសម្រាប់ពណ៌ប្រុសខ្ញុំមានជំនងពណ៌ខៀវចាហើយខ្ញុំមានជាមួយនឹងពណ៌ប្រផេះហើយខ្ញុំមានជំនងពណ៌ទឹកបិចពណ៌នេះហៅខៀវពណ៌នេះខ្ញុំហៅទឹកបិចពណ៌ប្រុស45ដល់100គីឡូចុះ LUV តម្លៃ10ដុល្លារអាយការពារកម្ដៅថ្ងៃចង់អាចចង់ໃຫយមួយໃຫយពីរពីរអាយ17សំឡេងទូរស័ព្ទទីតាំងអវ៉ាន់តំណែងថ្មីប្រភេទ brand summer series ថ្មីសក្តានុពលថ្មីអមតដោយបែបលក្ខណៈថាសភាពសក្តានុពលការពារកម្ដៅថ្ងៃបានខ្ពស់ 50% បូក50បូកបងចាចង់ពណ៌នេះពណ៌ស្វាយពណ៌លក្ខុនខ្ញុំឈូកពណ៌នេះពណ៌ទឹកបិចពណ៌នេះជួយនឹងពណ៌ផ្ទៃមេឃពណ៌នេះជាមួយនឹងពណ៌ប្រផេះ1 10ដុល្លារ2 17 45ដល់ចែ100គីឡូចុះលេខទូរស័ព្ទទីតាំងពាក់បានទាំងអាវក្រៅពាក់បានទាំងអាវហាត់ប្រាណទៅដើរលេងទីកន្លែងណាក៏កលិបដែលសាររៀងអាវគឺជាតំណែងថ្មីសេរីថ្មីជូនបងពាក់ឃើញរៀងស្អាតកប៉ៅ4មុខជាមួយនឹងមុខ2ខាងក្នុង2 45ដល់ចែ100គីឡូអាវការពារកម្ដៅថ្ងៃចែចង់ពណ៌នេះគឺជួយនឹងពណ៌ប្រផេះចាពណ៌នេះពណ៌ផ្ទៃមេឃ
ពណ៌នេះជានឹងពណ៌ទឹកបេកពណ៌នេះជានឹងពណ៌ស្វាយពណ៌នេះគឺជានឹងពណ៌ឈូកតំដែងថ្មី brand out summer ការពារកម្ដៅថ្ងៃបងចាអញ្ចឹង1 10ដុល្លារ2 17លេខទូរស័ព្ទទីតាំង45គីឡូដល់ចែ100គីឡូចុះចាំបាត់ខ្ញុំបញ្ជាក់ថាបងណាគីឡូតូចធំខមមិនបានបងគីឡូប្រុសគីឡូស្រីតម្លៃខមមិនតាមនឹងខាងក្រុមការងារជំរាបចំជូនបងចាប្រភេទបាយជាមួយនឹង brand summer យឺតស្វិតអលាស់តុនអញនិយាយបានថាអាវសាច់តកតែពេលប្រភេទអាវជាមួយនឹងការពារកម្ដៅថ្ងៃ SPF បូកចេ1 10ដុល្លារ2 17ដាក់លេខទិញស្មើនឹងបងចំណាយលុយទៅទិញ sunscreen លាបមុខស្មើនឹងបងចំណាយលុយទៅទិញលេលាបខ្លួនលាបការពារកម្ដៅថ្ងៃដូចគ្នាប៉ុន្តែអាកាសធាតុបែបនេះហើយលាបលេអត់ចូលទេអត់មានអារម្មណ៍ទៅលាបលេទេក្តៅណាស់ចាអញនិយាយបានថាសឹងតដៅខ្លួនតទេបងដែលថាវាក្តៅខ្លាំងពេកចាំបានថាបងពាក់ទៅនៅផ្ទះក្នុងផ្ទះបងអត់ទៅណាសោះក៏បងអត់គ្នាត្រូវទិញទុកពាក់ដែរយកទៅអត់ដល់អ្វីដែលខ្ញុំជំរាបជូនមានសិតអត់ទទួលបានខ្ញុំបានបងខ្ញុំសុំ10នាទីខ្ញុំចាប់ការឡាយហីសុំតែ10នាទីហីចាដាក់លេខទូរស័ព្ទយកពីអាវសុំលេខទូរស័ព្ទសុំគីឡូសុំពណ៌ពណ៌ផុសខៀវប្រផេះទឹកបិចពណ៌ស្រីឈូកប្រផេះទឹកបិចមេឃហើយជាមួយនឹងពណ៌ស្វាយលេខទូរស័ព្ទទីតាំងណាបងណាចាអញ្ចឹងតែខ្ញុំបញ្ជាក់ជូនបងប្រេនទាំងសាច់អាវគុណភាពទាំងជាមួយនឹងរូតស្តង់ដារប្រេន YKK ចាសាច់កាណាត់របស់គេគឺតែជាក់ទុននឹងទុនស្រួលពាក់បងណាចាយកពីអាវឈុកមួយខៀវមួយអូខេបងលេខទូរស័ព្ទទីតាំង45ដល់ចែ100ដាក់លេខទូរស័ព្ទឲ្យខ្ញុំបិទ LINE លើហើយមកโชว์អាចអស់ហវ៉ាន់នេះចា45ដល់ចែ100គីឡូសភាពសាច់កាណាត់អាវអត់មានថាដានញើសចេញមកខាងក្រៅទេបងណែយឺតទុនតិចបងអាជីវកររ៉ូស៊ីមិនថាលក់ដូរនៅផ្ទះបងអត់ទៅណាដូចខ្ញុំនិយាយចឹងត្រូវតែមានអាយការពារកណ្ដៅថ្ងៃក្នុងទូណែស្រឡាញ់សុខភាពស្បែកស្រឡាញ់សុខភាពទាំងសម្រស់វាបានច្រើនវាបានគួបចាអញ្ចឹងបានថាខែនេះបងខ្ជិលលាបលេណែត្រូវអត់បងអញពាក់តែអាយការពារកណ្ដៅថ្ងៃសាច់តិចហើយបងពាក់ទៅខ្លុំបានច្រើនទៀតមិនថាបងទៅហាត់ប្រាណមិនថាបងចេញក្រៅវាចេញណាញ់បានច្រើនអត់មានត្រូវនឹកឃើញថាត្រូវអត់ទិញត្រូវមិនទៅត្រូវចំណាយដែរចាចាំបានថាបើយកទៅពាក់ដូចអាវទូទៅអាវក្រៅបងទូទៅអត់ដូចអាវការពារកណ្ដៅថ្ងៃពាក់ទៅអារម្មណ៍ល្អដូចតែខ្ញុំប្រាប់បងមានសិតអត់យកបានខ្ញុំបានខ្ញុំអត់ខឹងទេពីអាវ17ដុល្លារខ្ញុំរកបានលក់ឲ្យបងអត់បានទេព្រោះសាយចេះបើអត់ព្រោះសាយខ្ញុំឲ្យចេះដាក់គីឡូធ្វើអីលេខទូរស័ព្ទ2អាវ17 2 17សុំលេខទូរស័ព្ទយកម្នាក់2អាវ45ដល់ចែ100គីឡូ45ដល់ចែ100គីឡូសុំលេខទូរស័ព្ទចេះចេះយកដាក់លេខទូរស័ព្ទណាចេះណាចាអត់មានលេខទូរស័ព្ទអត់បានទេចេះ2អាវ17សុំលេខទូរស័ព្ទ2អាវ17សុំលេខទូរស័ព្ទ45ដល់ចែ100ណាបងណាតោះចាំបងយក2អាវបងដាក់2អាវ45គីឡូដល់ចែ100គីឡូចុះ2អាវ17 1 10ដុល្លារខ្ញុំលេងចង់និយាយ2ហើយអញខ្ញុំលេងចង់ໃຫយ1ហីព្រោះបងបងយក2ច្រើនចា2 17 2 17 2 17 2 17 2អាវ17 2អាវ17 45ដល់100ប្រុសស្រីគីឡូលេខទូរស័ព្ទតែងឲ្យកូនប្រុសតែងឲ្យកូនស្រីគាត់ទៅសាលារៀនគាត់ទៅរៀនគួរគាត់ទៅរៀនសប្ងាយវេនថ្ងៃវេនប្រកចាញ់ថ្ងៃម៉ោងបានដាប់ថ្ងៃត្រង់ថ្ងៃចង់បែកក្បាលបងបងតែងឲ្យគាត់ពាក់ទៅណាចាអញ្ចឹងអាយការពារកម្ដៅថ្ងៃបងអត់នឹកឃើញថាត្រូវអត់ទៅញ៉ាំអត់ទៅញ៉េណាហើយសម្រាប់អាយកាបងយកឥឡូវទិញមួយហ្វ្រី1 1 10ដុល្លារ1ថែម1មានសមានខ្មៅអញ្ចឹងបងយក2 10ដុល្លារដាក់យកអាវកាក់ទិញ1ថែ1លេខទូរស័ព្ទគីឡូ90គីឡូចោះអាវកាក់សាច់តិចស្វិតបងអាវកាក់សិនអត់ចេះយាទៅណាពាក់ទៅទុនតិចពាក់តាដេកយប់ក៏ស្រួលខ្លួនដែរអាវកាក់មានសមានខ្មៅចាយកទៅទទួលបាន2អាវ1ថែ1ដាក់យកអាវកាក់1ថែ1 90គីឡូចោះ2អាវ10រៀលអាវកាក់សិនខមមិនសាយផងចាអាវកាក់តោះយកស្វាយយកតែ3 60គីឡូយកស្វាយយកឈុកលេខទូរស័ព្ទគីឡូ75ច្រកទៅអត់បងខ្ញុំឲ្យដល់100 45ដល់100គីឡូអបានខ្ញុំមានស្វាយទាំងអស់តែងឲ្យគ្រួសារតែងឲ្យសង្សារតែងឲ្យបងប្អូនតែងឲ្យញាតិមិត្តបងប្អូនមកគ្រួសារមក family ចាមកទេហាចាដាក់លេខទូរស័ព្ទទីតាំងចាតែងជួយធាកដោជូនមិត្តភ័ក្តិក៏បានដែរព្រោះអាយការពារកម្ដៅថ្ងៃអ្នកណាដែលថាមិនចង់បានមិនថាបងវ័យចំណាស់វ័យក្មេងបងបងមិត្តនារីបងបងបរិបរោះចាណែចង់បានថាមានអីត្រូវអត់ទិញចង់បានថាទិញឲ្យសង្សារទិញឲ្យបងប្អូនទិញមិនទិញទៅស្រេចចិត្តចែសំឡាញ់45ដល់ចែសំឡាញ់100គីឡូសុំលេខទូរស័ព្ទចែត្រឹម75ចែដាក់លែអបានខ្ញុំព្រើសាយប្រុសសៃសុំលេខទីតាំងចែខ្ញុំបិទ LINE លើហើយចាខ្ញុំអត់មានពាក្យអីបើយាយខៅពីពាក្យថាតលែកលេខយកទៅព្រោះអបាននេះអត់មានច្រើនទេខ្ញុំមានតែប៉ុណ្ណឹងឯណោះប្រហែលធ្នើទី1ទី2ទី3ទី4ធ្នើខ្ញុំអស់អបានឯងព្រោះអបានក៏មកបានតិចអញ្ចឹង2អាវ17ដុល្លារខ្ញុំនិយាយ2អាវហ្មងខ្ញុំអត់និយាយ1ទេព្រោះអត់មានអ្នកយក1ភាគច្រើន4អាវទៅ6អាវពាក់មកគ្រួសារលាយគីឡូតូចគីឡូធំខ្ញុំមានសាយមិនមែនពពកព្រីសាយដាក់ទៅកលុងបងឯងសភាពអាវសេរីថ្មីរៀងថ្មី
ចាណាអញ្ចឹងមួយខ្ញុំគិតឈុតបងតម្លៃ10រៀលពី17សំឡេងទូរស័ព្ទដាក់ពណ៌បងវ័យចាស់វ័យក្មេងត្រូវហើហើយចែប្រភេទពាក្យថាអាវក្រៅប្រភេទពាក្យថាអាវការពារកម្ដៅថ្ងៃអត់មានត្រូវហើពោឯងអត់មានត្រូវហើវ័យឯងហើពណ៌បានណាបងណាអញ្ចឹងពណ៌ស្រីខ្ញុំមាន5ពណ៌ចាខ្ញុំមានពណ៌ឈូកចាខ្ញុំមានពណ៌ប្រផេះឈូកប្រផេះចាស្វាយទឹកបិចផ្ទៃមេឃពណ៌ស្រីហ៎5ពណ៌ឈូកប្រផេះស្វាយទឹកបិចផ្ទៃមេឃចាតោះសម្រាប់ពណ៌ប្រុសខ្ញុំមាន3ពណ៌ចាពណ៌ផុសខ្ញុំមានចំនួនពណ៌ខៀវខ្ញុំមានប្រផេះខ្ញុំមានទឹកបិចអានេះពណ៌ផុសខៀវចាផ្ទៃមេឃអាសំតោប្រផេះទឹកបិចនិយាយទៅផុសស្រីគ្រប់ពណ៌ហ្នឹងពាក់បានទាំងអស់ចា1 10ដុល្លារ2 17អត់ថ្លៃទេចាខ្ញុំតនីជូនណាចង់បងណាស្រឡាញ់បងអាចយកបានពណ៌ផុសចង់អ្នកយកអាវការពារខមមិនណាចាណាអបានខ្ញុំមានអត់ច្រើនទេណាបងបាយនៅគិតគូនៅគុនបោកដកចែកមើលថាចំណេញដាក់លេខយកមើលថាត្រូវចំណាយតែងអត់ដាក់លេខយកទៅបើថាអត់ចំណាយកុំយកអត់ចំណាយតែងឯអូនបងមានច្រើនឯងមិនយកទេអត់បខំទេចា1 10ដុល្លារ2 17សំលេង1 10ដុល្លារ2 17សំលេងបង45ដល់100គីឡូអវ៉ាន់ខ្ញុំអត់សូវមានច្រើនទេណាហើយសម្រាប់អ្នកយកមួកបងណាដែលគាត់មានអាវរួចលក់ឲ្យចែមួក UV តម្លៃ5រៀលសម្រាប់មួក UV មានពណ៌ដូចអាវដូចគ្នាណាបងណាចាតោះបងអញ្ចឹងខ្ញុំសូមមួយជូននឹងខោជប់រៀងខ្ញុំឲ្យចែតម្លៃពិសេសព្រោះឯងខ្ញុំចិត្តបិទឡាយហើយបងយកឥឡូវណាបងណាមានទឹកបិចមានខ្មៅគីឡូ40គីឡូដល់100គីឡូកប៉ៅ4សងខាង version ថ្មីអត់មានរូតអត់មានតពួកចឹងវែងសាច់ស្វិតល្អតុនតិចបងស៊ីមែនតើសម្រាប់ខោនេះខ្ញុំលក់ដាច់ខ្លាំងប្រចាំហាងណាខ្ញុំគិតជូនបង1 11ដុល្លារបងយក2ខ្ញុំថែមឲ្យចែមួយដាក់យកខោ2ថែមមួយលេខទូរស័ព្ទខោ2ថែមមួយលេខទូរស័ព្ទ40ដល់100គីឡូដាក់យកខោ2ថែមមួយលេខទូរស័ព្ទអស់22រៀលបងបានខោ3យកខោ1 11យក2ខ្ញុំហ្វ្រី1ដាក់គិតថ្លៃយកខោ2ថែមមួយលេខទូរស័ព្ទបងបាន3ខោ11ដុល្លារបាន3ខោដាក់ខមមិនយកខោ2ថែម1លេខទូរស័ព្ទទីតាំងគីឡូ40គីឡូដល់100គីឡូចាកប៉ៅ4សង2សងខាងបងមកខ້ອຍបងដាក់ខមមិនយកថាយកខោ2ថែម1លេខទូរស័ព្ទយកខោ2ថែម1លេខទូរស័ព្ទដល់បងណារឿងខោខ្ញុំលក់ដាច់ខ្លាំងហ៎មិនបាច់ប្រម៉ូទច្រើនទេចាចង់បងសាវឿនសុំលេខទូរស័ព្ទណាបងណាសុំលេខទូរស័ព្ទបងសម្រាប់បងមិនគាត់យកអាវបងខមមិនអាវបង1 10ដុល្លារ2 17លេខទូរស័ព្ទ45ដល់ចែ100គីឡូដាក់លេខទូរស័ព្ទមួកដូចខ្ញុំបច្ចៈជូនអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍មួកអាខ្ញុំមានគ្រប់ពណ៌អាវខ្ញុំមានពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងអញ្ចឹងមួកនេះបងណាស្រឡាញ់មួក UV អ្នកដែលគាត់តែងអាវ៉ាន់ខ្ញុំរួញមួយត្រឹមតែចា5ដុល្លារអ្នកដែលគាត់មានអាវអានេះខ្ញុំលោមួកពណ៌តែងមេឃឲ្យមើលមុនហ្នឹងខ្ញុំលោមួកឈូកឯងអាវមានពណ៌អីមួកមានពណ៌ហ្នឹងអាវមានទឹកបិចមួកខ្ញុំក៏មានទឹកបិចដែរសម្រាប់បងណាដែលគាត់មានជាមួយអាវ៉ាន់អាវរួចមួកខ្ញុំលក់ឲ្យចែតា5រៀលទេតែសម្រាប់ចែណាដែលគាត់អត់តបានតែងអាវខ្ញុំលក់មួក UV តម្លៃ7រៀលអូខេចានេះខ្ញុំលោជូនបងមួកបងត្រូវតែតែងអាវមានពណ៌អីមួកមានពណ៌ហ្នឹងដូចគ្នាអាវមានពណ៌ឈូកមួកខ្ញុំមានឈូកអាវខ្ញុំមានផ្ទៃមេឃមួកខ្ញុំមានផ្ទៃមេឃអូខេចាចង់អាវពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងអូខេបងណាលេខទូរស័ព្ទទីតាំងចា2អាវ17គីឡូលេខទូរស័ព្ទចានេះបងមួកផ្ទៃមេឃអាវកបតៃមេឃមួកឈូកអឺក៏ខ្ញុំមានឈូកអាវប្រផេះមួកក៏ខ្ញុំមានប្រផេះចង់មួក5រៀល5រៀលមួក UV សម្រាប់បងណាដែលគាត់តែងអាវរួចចាបងមកតគ្នាណាចាអញ្ចឹងមួកក៏ខ្ញុំមានឈូកដែរអានេះខ្ញុំលោធ្រួធ្រួឲ្យមើលគ្រប់ពណ៌ហ្មងចាអញ្ចឹងពីគីឡូ45រហូតទៅដល់ចែ100គីឡូមួកនេះមានកន្លែងឆ្លុកសក់ឯងពេលបងចង់សក់អីទាញសក់ចេញក្រៅមកណានេះដែលសាខ្ញុំតម្លាក់សក់ខ្ញុំខ្ជិលលើកចាអញ្ចឹងមកបងមួក5ដុល្លារដាក់យកមួកភ្ជាប់ពណ៌ពណ៌អាវហើយពណ៌មួកមានដូចគ្នាចាប្រភេទសាច់មួក UV SPF +50ណាយកអាវប្រភេទបូកមួកប្រភេទក៏មានយកអាវផ្ទៃមេឃបូកមួកផ្ទៃមេឃក៏មានយកអាវទឹកបិចដាក់មួកទឹកបិចក៏មានយកអាវប្រភេទដាក់មួកប្រភេទក៏មានចង់បងបងណាដែលគាត់ចង់បានបងខមមិនប្រភេទមួកអាបងណាដូចខ្ញុំបច្ចៈខ្ញុំមានកាតាឡុកនៅក្នុងផេករួចរាល់ហើយចង់បងបងអាចត្រឡប់ទៅមើលជានឹងកាតាឡុកបានការវិកចាត់ការពាក់របស់គេគឺមានបានច្រើននិយាយទៅមួកការពារកម្ដៅថ្ងៃត្រូវតែតែងមានមុខងារសំខាន់ច្រើនមួយផ្នែកមួយផ្នែករបស់គេបងសម្លាញ់មួក UV តម្លៃ5ដុល្លារជូនបងប្អូនណាចាបងមកតោះគ្នាណាចាតោះឃើញទេចាអញ្ចឹងមានគ្រប់ពណ៌មួកមកសម្រាប់អ្នកដែលគាត់ទិញអាវរួចតម្លៃត្រឹមតែ5ដុល្លារមួក UV សម្រាប់បងប្អូនដែលគាត់ទិញជាមួយនឹងចាអ
ត់បានអាវេតែងតមួអំពរីយកមិនមួយកទៅស្អាតគ្រប់ពណ៌នៅបងនេះខ្ញុំមានប្រហោះជាកាតឡុករូបភាពនៅក្នុងเพจហើយហើយប្រភេទសមត្ថភាពរបស់គេគឺពាក់បានទាំងជុំកការពារកម្ដៅថ្ងៃបានទាំងតម្រងមុខបានទាំងតម្រងកកុំឲ្យខ្មៅកចាមួអញ្ចឹងមួ5ដុល្លារតោះអញ្ចឹងសម្រាប់បបនេះគាត់ចង់បានបងខមមិនអើលើខ្លួនខ្ញុំខ្ញុំលក់ឈុតបងមួយ10ដុល្លារ2 17សំលេងទូសាប45ទៅដល់ចែ100គីឡូនោះបងណាចា45ទៅដល់ចែ100គីឡូមួយអាវលើខ្លួនរូតប៉ណ្ណារូតទៅស្រេចទៅចិត្តបងឯងនោះបងណាចាសិកកណាត់តជាអត់ដានយើងចេញមកក្រៅទេសភាពសិកកណាត់បែបលក្ខណៈអាវការពារកម្ដៅថ្ងៃអញ្ចឹងគីឡូ45ដល់ចែ100គីឡូចុះខ្ញុំសូមឲ្យចែដាក់លេខទូរស័ព្ទទីតាំង45ដល់ចែ100រើសពណ៌អាវលេខទូរស័ព្ទ2 17អាវប្រុសអាវស្រីតម្លៃគីឡូលេខទូរស័ព្ទ brand summer បងអាវការពារកម្ដៅថ្ងៃបានយ៉ាងល្អពាក់ជិះកង់ពាក់ធាក់កង់ពាក់ហាត់ប្រានពាក់តង្ការពារទេចេញក្រាវមិនធម្មតាពាក់ថាអាយការពារកម្ដៅថ្ងៃហាត់ប្រានក៏ប្រើបានចាពាក់អាវអីក៏ប្រើបានបងណាទៅណាក៏ប្រើបានតែញ៉ាំអីក៏ប្រើបានគ្រាន់តែសភាពអាយការពារកម្ដៅថ្ងៃបានយ៉ាងល្អប្រានអាវសាំមឺសាច់អញនិយាយបានថាសាច់តកយឺតស្វិតអលាស់អត់មានតែងមួកថែមអាវអត់មានថែមអាវតែងមួកអីចាចាមួកខ្ញុំចាច់អីចា5រៀលអត់មានចំណេញអីទេដូចខ្ញុំបញ្ជាក់ចឹងរឿងមួកអះចាអត់បានចំណេញអីទេណាខ្ញុំចែកឲ្យបងប្អូនតែគាត់យកអាវខ្ញុំដោយសារខ្ញុំឃើញការខមមិនរបស់បងផ្ទុះនៅក្នុងការគ្រប់គ្រងអាវការពារកម្ដៅថ្ងៃបានច្រើនសិតតែម្នាក់4អាវទៅ6អាវចែកយកដាក់លេខទូរស័ព្ទចែកមានលេខទូរស័ព្ទស្មើអត់មែនវេលុយសុំឆាតចូលផេក09981សុំដើមលេខ2អ្នកនៅខេត្តណាវេលុយខុសពីលេខហ្នឹងអត់បានអាវ៉ាន់ទេអញ្ចឹងប្រភេទអាវការពារកម្ដៅថ្ងៃរបស់បងប្អូននេះបងអាចខមមិនបានកប៉ៅ2មកក្រោយយកបងមានតាំងពីខាងក្រៅមានតាំងពីខាងក្នុងរូតគេប្រើ brand YKK ខ្នាតអន្តរជាតិបានយ៉ាងល្អគីឡូ45ដល់100គីឡូលេខទូរស័ព្ទប្រុសស្រីតម្លៃគីឡូលេខទូរស័ព្ទនៅបងនេះពាក់ខុបផលជាមួយនឹងគ្រួសារបងក៏បានមួក5ដុល្លារចែកចែកទាំងអស់គ្នាសម្រាប់ brand UV អាវពណ៌អីមួកខ្ញុំមានពណ៌ហ្នឹងអញ្ចឹងបាទខ្ញុំបញ្ជាក់ថាអ្នកដែលគាត់អត់បានទិញអាវមួកខ្ញុំលក់អំប៉ារីតែបើបងទិញបានអាវ UV បូកមួក UV ខ្ញុំគួរលក់មួកមួយត្រឹមតែ5រៀលទេការពារមុខងារសំខាន់សំខាន់បានច្រើនណាបាំងទាំងរបាំងមុខបាំងទាំងរបាំងម៉ាស់បាំងទាំងពីកចាកុំឲ្យជុំវិញកបងខ្មៅនៅបងណាចាកហល់កហាយដែរកដាថ្ងៃកបងវាលអីបាំងចិត្តទាំងអស់ប្រភេទ version ថ្មីមួក UV SPF បូកដូចគ្នាសាច់កណាត់ដូចអាវអញ្ចឹងពាក់មួកស្មើនឹងដូចបងបិទម៉ាស់មួយអញ្ចឹងបងចាពួកវាសាច់តាចេះអញ្ចឹងមួក5ដុល្លារសម្រាប់បងដែលគាត់ទិញអាវរួចបើបងបានទិញអាវមួកខ្ញុំលក់ឲ្យចែ7ដុល្លារជូនបងអូខេចាអញ្ចឹងអាវ៉ាន់នេះគឺតំណែងថ្មីចាបងសម្រាប់រដូវក្តៅនេះគឺចោលមិនបានទាំងម៉ាស់ទាំងមួកណាបងណាលេខទូរស័ព្ទទីតាំងណាបងណាចាចង់សម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងចាអាវបងដែលជាបច្ចៈខ្ញុំអញ្ចឹងណាចាបងយកទៅ1 10ដុល្លារ2 17ធូរថ្លៃលើសពីធូរថ្លៃហើយគីឡូ45ដល់ចែ100គីឡូចាអញ្ចឹងគីឡូ45ដល់ចែ100គីឡូចុះបងអាចយកបានបង45ដល់ចែ100គីឡូបងខមមិនដាក់យកអាវ2 17ដុល្លារ45ដល់ចែ100គីឡូចុះចាដាក់លេខទូរស័ព្ទទីតាំងបងតំណែងថ្មីអវ៉ាន់ល្អអត់ងាយមាននេះចាលេខទូរស័ព្ទទីតាំងនេះចាណា1ចាខ្ញុំគិតជូនបងតម្លៃត្រឹមតែអាវចា1ត្រឹមតែ10ដុល្លារ2 17បងអ្នកមានលេខទូរស័ព្ទអត់បានទេណាចាបងអ្នកមានលេខទូរស័ព្ទដៃអត់បាននេះចាតម្លៃលេខទូរស័ព្ទដៃទៅបានណាបងណា1ប្រដាប់ដុល្លារ2 17ណាចង់សម្រាប់ពោអាវដូចខ្ញុំបច្ចៈមានទាំងអស់5ពោជូន2គីឡូបង45រហូតដល់ចា100គីឡូចាចង់អាវខ្ញុំមានចំណងពោឈូកចាបងអានេះអាវកាក់ទិញមួយហ្វ្រី1តម្លៃ10រៀលអាវកាក់មួយហ្វ្រី1គីឡូ90គីឡូចោះអាវកាក់ស៊ីនអាវកាក់ដែលខ្ញុំពាក់1ហ្វ្រី1តម្លៃ10រៀលសម្រាប់បងយកអាវការពារកម្ដៅថ្ងៃចាណែខ្ញុំមានចំណងពណ៌ទឹកបាច់ចាខ្ញុំមានជាមួយនឹងពណ៌ប្រផេះហើយខ្ញុំមានជាមួយនឹងពណ៌ស្វាយហើយខ្ញុំមានចំណងពណ៌ឈូកហើយនឹងពណ៌ផ្ទៃមេឃគីឡូ45ដល់ចែ100គីឡូកប៉ៅ4ពីមុខ2ខាងក្រោកក្នុង2 45ដល់ចែ100 45ដល់ចែ100ប្រុសស្រីគីឡូលេខទូរស័ព្ទ45ដល់ចែ100គីឡូអាវតកអាវ UV អាវការពារកម្ដៅថ្ងៃណាបងណាចាអញ្ចឹងបងស្រឡាញ់បងរើសពណ៌លេខទូរស័ព្ទនិងទីតាំងសម្រាប់បងបងពណ៌ផស្័យពាក់បានគ្រប់ពណ៌ហ្នឹងបងអត់អីទេព្រោះអាវខាវឯងស្រឡាញ់ពណ៌អីយកពណ៌ហ្នឹងទៅគ្រាន់ថាខ្ញុំប្រាប់បងពីប្រភេទចឹងណាផស្័យពាក់បានពណ៌ផស្មានខៀវមានប្រផេះចាហើយខ្ញុំមានជាមួយនឹងពណ៌ទឹកបិច45ដល់ចែ100គីឡូប្រផេះខៀវចាហើយនឹងទឹកបិច
45ដល់ចែ100ចង់ចែចង់បានដាក់ពន់លេខទូរស័ព្ទទីតាំង1 10ដុល្លារ2អាវ17ដុល្លារ brand អាវ summer គីឡូ45ដល់ចែ100ដូច្នេះចាពាក់បានគ្រប់ទម្រង់ root ប្រើទៅដោយបែបលក្ខណៈលំដាប់ root បែបលក្ខណៈថា YKK ចាបងមើលតើគ្នាកម្រិត standard មានសុសិទ្ធភាពខ្ពស់ចាការពារពន្លឺកាំរស្មី UVA 99% ចុចចា brand summer បងចាប្រភេទ brand summer សេរីថ្មីទម្រង់រៀងអាវស្អាតចាផាសុខភាពអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងអាវនេះជាប្រភេទសាច់អាវដែលផាសុខភាពសាច់កណាត់ស្រាលយឺតស្វិតរលាស់ស្រូបខ្យល់ចេញខ្យល់ចូលបានយ៉ាងល្អចាបាទខ្ញុំជំរាបបងថាពាក់ហាត់ប្រាណក៏អូខេដែរចាពាក់នៅផ្ទះក៏អូខេពាក់ឈុតជាគូស្នេហ៍ក៏អូខេព្រោះមានទាំងប្រុសមានទាំងស្រីចង់តែងឲ្យសង្សារតែងឲ្យបងប្អូនបារម្ភរស់ជាគ្រួសារមកគ្រួសារមក family បងណាតែងម្នាក់មួយម្នាក់មួយណាតែងម្នាក់មួយម្នាក់មួយអត់ខកម្ដងទេចាស្រឡាញ់គ្រួសារស្រឡាញ់ញាតិនិតបងប្អូនក្នុងគ្រួសារយើងចដូនមួយចដូនពីរតែងឲ្យគាត់ទៅព្រោះឯកាពីកម្ដៅថ្ងៃខ្ញុំសួរថាបងបងណាដែលអត់ចង់បានពាក់អាវមួយដែលថាពាក់ទៅសភាពមិនក្ដៅដើរក្រុមពលឺថ្ងៃបែបបាច់ញឺកម្រិតណាអត់មានលក្ខណៈក្ដៅស្អុះស្អាប់ស្គៀបបងបងណាដែលថាអត់ចង់បានចង់បានទាំងអស់ចាចង់បងបងយកឲ្យហើយនេះចឹងណាចាប្រភេទ makeអឺមេក្តៅហៅថាមេក្តៅមិនថាពេលវេលានេះម៉ោងនេះទេពេលនេះរដូវកាលនេះទេគ្រប់ឲ្យតែពាក្យថាអាវក្រៅអាវការពារក្តៅថ្ងៃដល់បងតាញ៉ៃអត់ខុសទេចាហើយប្រេនរបស់គេ Max Summer នៅមកណាចាដាក់យកទៅ1ខ្ញុំលក់ឲ្យបងត្រឹមតែចា10ដុល្លារ2 17ដុល្លារ45ដល់ចែ100ដូច្នេះណាចាដាក់ comment យកបានខោខ្ញុំមានទឹកបិចមានខ្មៅបងលក់ដាច់ប្រចាំហាងឲ្យខោ2ថែម1 40ដល់100គីឡូតោះចង់បងបងណាដែលគាត់ចង់បានបងចាំ comment ឲ្យខ្ញុំមកហើយណាបងណាចាសម្រាប់អាវនេះក៏ចាបែបលក្ខណៈមានមួកជូនបងដូចគ្នាដែរចាអញ្ចឹងពាក់ style បែបណាក៏កលិបដែរខោទឹកបិចខ្មៅបងខោទឹកបិចខ្មៅជូនបងនេះចាមួករបស់គេមកល្មមបែបហ្នឹងសម្រងមុខសម្រងក្រោយគឺអូខេសាច់កណាត់ស្អាតជឿជាក់ទៅលើជាមួយនឹងគុណភាព brand អាវសាច់កណាត់ hammer e hammer summer បងអ្វីដែលសំខាន់នេះបងចាណាដោយស្មើមានជាមួយនឹងស្រោមដៃមួយគូជូនបងអញ្ចឹងចង់បងដាក់លេខទូរស័ព្ទដៃយកណា1 10ដុល្លារ2អាយ17អាយការពារកម្ដៅថ្ងៃសាច់កណាត់តាចាក់គុណភាពខ្ពស់បានយ៉ាងល្អយកទៅពាក់មកគ្រួសារជា family បងហើយសម្រាប់អាយកាក់ថ្ងៃនេះខ្ញុំសូមឲ្យបងមកគ្នាមួយហ្វ្រីមួយទៀតអាយកាក់ណាអ្នកដែលគាត់ទិញយកគីឡូ40ដល់90គីឡូអាយកាក់សាច់ស្វិតតកពាក់តកេងយកគាត់តាចាក់ចេញពីចិត្តដែរបាច់យើងអត់ស្អិតខ្លួនអត់ឈឺខ្លួននៃប្រភេទអាយកាក់ខ្ញុំមានពណ៌សហើយខ្ញុំមានចំណងពណ៌ខ្មៅបងដាក់យកអាយកាក់ទិញមួយថែមមួយបងបាន2រហដង1 10ដុល្លារណានេះអាយកាក់សេនណាថ្ងៃហ្នឹងខ្ញុំលក់ឲ្យចែ2 10រៀលចា1 10ដុល្លារ1ថែមមួយហ្មងអញ្ចឹងស្មើអាយកាក់1 5រៀលទេណាចា1 10ដុល្លារ1ហ្វ្រី1សម្រាប់អាយកាក់1 10ដុល្លារ1ថែមមួយណាបងណា1ថែមមួយ10ដុល្លារ1ថែមមួយ10ដុល្លារ1ថែមមួយកដោជូនបងឯងណាបងណាចង់បងបងណាយកអាយកាក់បងខមមិនអាយកាក់90គីឡូចោះខោមានតបិចមានខ្មៅលក់ដាច់ប្រចាំហាងឯខោជប់រៀង45ដល់បងបងតាគ្នាគីឡូចា40ដល់បង100គីឡូបងសម្រាប់ញោមមានតែង2ថែម1ហ៎បងចាបើខោ2ថែម1អាយមាន2ថែម1ឯមានបុកមួកមានមួកអាវឯបងលក់ខោដាច់ផ្សេងលក់អាវដាច់ផ្សេងលក់មួកដាច់ផ្សេងព្រោះវាចោះតម្លៃសែលហើយអស់ហើយចាអត់មានតម្លៃនឹងទៀតទេចាចង់អាវនេះគឺមានកប៉ៅទៀតណាមានកប៉ៅតនេះមួយទៀតមានតនេះមួយទៀតកប៉ៅ4ហ៎ចាំបានខ្ញុំថាខ្ញុំស្រឡាញ់សាច់អាវនឹងខ្លាំងអាវការពារកដៅថ្ងៃលេខទូរស័ព្ទទីតាំងអាវខ្ញុំមានសាយចាខមមិនគីឡូប្រុសស្រីលេខទូរស័ព្ទទីតាំង45ដល់100គីឡូបើសិនជាចាចង់បានណាព្រោះអវ័ននេះខ្ញុំចិត្តអស់ហើយចាប្រភេទរៀងអាវទម្រង់រៀងអាវស្អាតហ៎បងចាដាក់លេខទីតាំងណាចាណាពណ៌របស់គេគឺស្អាតគ្រប់ពណ៌ចាជួយនឹងពណ៌ឈូកជួយនឹងពណ៌ស្វាយជួយនឹងពណ៌មេជួយនឹងពណ៌ប្រផេះចាពណ៌អីក៏ស្អាតដែរទាំងអស់5ពណ៌ណាបងណាពណ៌ទឹកបិចពណ៌ប្រផេះពណ៌បោះផោះមានប្រភេទទឹកបិចដែរហើយខៀវនេះអានឹងពណ៌ផោះ3ពណ៌ពណ៌ស្រីក៏មានប្រភេទមានទឹកបិចមានឈូកចាមានផ្ទៃមេឃហើយមានស្វាយណាបងណាសម្រាប់ពណ៌ស្រីចង់45ដល់ចែ100គីឡូសុំលេខទូរស័ព្ទទីតាំងចាំបងមកតគ្នា45ដល់ចែ100គីឡូសុំលេខទូរស័ព្ទទីតាំងបងណាប្រុសស្រីគីឡូលេខទូរស័ព្ទ brand summer ចាប្រភេទអាយការពារកម្ដៅថ្ងៃចង់បងណាដែលគាត់ចង់បានបងខមមិនណាហើយទៅណាបងណាចាជិះម៉ូតូជីអីបើកឡានអីក៏វាងាយស្រួល45ដល់បង100គីឡូចុះចា45ដល់បង100គីឡូចុះបងខមមិនលេខទូរស័ព្ទនឹងទីតាំងណាបងណាចាចង់បានខ្ញុំបញ្ជាក់ថាបងមើលតើគ្នាតែងអត់បានទេក្នុងតម្លៃនេះខ្ញុំដាក់ line ថ្ងៃនេះបងមើល line បងតែងទៅអាវស្រីអាវប្រុសគីឡូលេខទូរស័ព្ទ45ដល់ចែ100គីឡូ
bẹ cà lép xa đó bông nè nhưng tình yêu chung bông bông tỏ khá nìa trong bông bông nè để quạt trong bán bông comment hay xin rạp mua pram đà la xa rạp bông lô xe rơ hay xa rạp bông này quạt miên hà hoàn mua UV pram đà la bẹ bật băng tàng bốc bẹ bật băng tàng sạch to bẹ ban tăng chung vinh cỏ ca bia cầm đại thai ban giang là ô pram mục nghe chung bông xâm lành mua cổ bó cổ đôi chùa nàng bó an chẳng mua nè miên dô áo pram đà la bông ạp dô áo bông bơ đà la xì mua UV brand nằm bông nè ca bia cầm đại thai đôi khá nìa trong bông bông nè để quạt trong bán bông xăm comment đó nè chà pi cà lô size pram đọc bông mà rồi cà lô bông ai cả tay môi free môi nhóm đô bỏ smile em mơ tiền tỏ nhóm đô khổ bỏ chân ai comment đó nè môi đập đà lá chà môi đập đà lá pi ai đập rằm pi đà lá pro sray cà lô lấy tu sạp ai cả tay môi free môi so khmai so khmai ai cả tà co ai cả xin môi thay môi khăn ông lại chân sạp ai chà ca pia cầm đại thay ai uv tà lẹ mà chè môi đập đà la pi đập bầm bờ cà lô pro cà lô sấy lấy trụ sập tì tàng sai sập cà lô sai pram đom rồi miên sai á chà trong bọn ai comment bàn sát group po sát group lại chà trong ai cả môi free môi á chà bọn mà tỏ cái này ní bỏ smile mà đón chà ôi sốt bả lọt bập chà xuồng ắt ai bỏ vả ắt nâng khinh tha ra thử ắt tình ai cà pê cả đời thằng ngày chà ai uv ta SPF bột hà sập cam đã smile vậy xem xe nha bông cái sập bầm bún phía rồi chọc vẹn ta bật lại lâu bật này có cả lịp đây chà dứt vật tôn trò trẻ rút bà ta đau rút vay khe khe khăn ăn trả chiếc xăng đa khu rút á vay khe khe bền chà ta cho bọn này để qua trong bán bông ai comment bán bông chà ai cả bông nè ai cả miên pi mốt bán chân hốt bán liệt vô liệt bần tay cái miên châu bạc đôi khả nìa anh ấy dùng lụa bông môi free môi cho trẻ xâm rạp cả đồ chung cho chị bị xe đập đền là ban pi ai cả xin phổ biến miên cho bạn đôi khi ta này sạch liệt lực khôn nhóm sạch chân sạch brand đôi khi còn liệt hay chân nồn tại bạn cứ cho đôi khi ai cả môi thay môi bông đập đền là trẻ ai cả đập đền là môi thay môi ta chân sạp bao giờ ai cà phê cả đời thay bông ai comment ban tia tóc bông nét nên xâm rạp rụt brand vay khe khe khăn ăn được chết phết cầm rạch จะบาลานซ์แบรนด์กระเป๋าบุ้นขนมปีแขวปีบองกะโหลไซส์สับแผมดอมร้อยกะโหลสลายโปไอโยปอนังน้องบองนะจ่าอายุจ่าบาลานซ์ขนาดค่ะบองให้ถ้าหาอากัดกัดนะอาใส่ตะเกาะกระแทกมาเลยมันจำไปปลาเปียถ้าอากาเปียกำดังไทยกับแบรนด์ใส่แต่จัดบองไงใต้เนี่ยลุ่นนี่คือทำซีเยี่ยมประเจ้าบ้านจะบ้าใจกับบ้านใจกับบ้านจะบ้ามวยอาเด็กเวงทำมาแน่มวยบาดแผลขนาดอากาเปียกระดายไงแต่เปียถ้าอากาเปียกำดังไทยเปียสำหรับระดับการคลังไงจังไอ้กาเปียกับด่างไทยบ้านในทากาเปียกับเอาชมวยไปหรือไทยดีก็กับด่างไทยแต่เหลือสบายบองนั่งไงเนี่ยเวลาโดนไอ้เซ็งเซ็งไอ้เดวินเซ็งเซ็งมองเปะหัวไงยี่นะบางใจอาจจะบ้าต่อให้สำหรับสกันนัดบอกให้ยืดสปัดหับระลอสรูเปะสรูเปล่าอันนี้พอเปล่าเปล่ามีนตักเบิร์ดหายมีนปอบแพ้หายให้มีนเคียวไอ้บองติดเดี๋ยวเต้าเปล่าใส่เปะแบนเปะจิตเขาพอกูสไนกับแบนได้เปะหัดแปรนกับแบนได้บองไซส์สปรัมดอแช่มาร้อยกิโลสลายถ่องท่าใบยืดเวลามีนดันยืดดันไอ้โฮยืดไอ้ใจมาขังกลางเตะนะบองเนี่ยจังกิโลไซส์แปรมดอแช่มาร้อยกิโลกะโหลไซแผมดอแจมร้อยกะโหลบองไอคอมเมนต์แบนไซสปรัมดอแจมร้อยกะโหลอะบองคอมเมนต์โยแมนบองใช่คอมเมนต์แอลแบนแอลยูวีแอลกาเปียกำดังไทยนะบองเนี่ยกะโหลไซปรัมดอแจมร้อยกะโหลจ่อเรียงแอลตุ่มรงเรียงแอลคือสัตว์อัปเดตมอสลิมใช่จังบองบองต่อคะแนนเปะสรัวเปะสรัวขลุ่นมวยดับดาราปีดับปัมเปอร์สมเลยตูสับบองยังส่งปรัมเนี่ยตีเตี้ยยังบัดกาลายนะจังเจเจนะจังแบนเจเจดับเลยตูสับตีตังเจต่อยิมส่งด่านในตีไอ้จังแจนายโยตะเลงปรามในตีจังกราวเจส่งเลยตรวจสับนังตีแตงไปโยแอร์ก็มึงนะปีดับปรามปีดอลลาร์นะให้สำหรับมั้วบองแน่ได้กอดเต็งชมวยนังแอร์รุ่ยลุ่ยชุนบองบุยูวีตรำแต่ปรามเรียลตีบางปะริเวนจุ่มกอบองบานยังหล่อจ่าโดยแต่บองไทม์มามวยจังจังแอลมีนประมาณเพราะว่ามือยังมีนปนังปอดได้ซ้ำมือยังมาเซอร์ประมาณเตบองยังมีมีนติดมืออ่ะจ้าจังมือนี่พรำดลาสำหรับก้อนมีนชมวยนั่งแอลรวยมือยูวีโดยแค่นี้ปะหรือเวนชมวยก็บองอัดขมายเตบองทัวร์จากแก่ดาเลงหูซีเพื่อการงี้ไอเตจึงแต่กล้าเตแต่มีหลับบอกแกปีมือยูวีแอลยูวีจ้าต่อจังบองมือพรำดลานะบองแน่สำหรับบองได้ก้อนมีนชมวยนั่งแอลรวยให้สำหรับชมวยนั่งแอลจ้ามวยดับปีดับปั่มเปล่ามวยเถิดแต่เต็งแทมโปรสไลไอปลาแบนมองสำหรับแอลจังบองแน่เด็กกดช่องแบนแอลคอมเมนต์กะโหลเลยทุกซับบองยิ้มดอมมองบัดไลน์หลังหายน้ำมองแน่จ้า
ហើយនិយាយទៅគឺអាវនេះហ៎បងបងណាបានអវ៉ាន់កុំភ័យតម្លាក់ feedback ឲ្យខ្ញុំផងបងចាបងបងណាបានអវ៉ាន់តម្លាក់ feedback ប្រាប់ខ្ញុំបានអវ៉ាន់ហើយតម្លាក់ feedback ឲ្យអូនហុងបងណាបងណាឲ្យកុំភ្លេចទិញមួក UV time អ្នកដែលគាត់យកអាវត្រឹមតែ5ដុល្លារឯមួកមកជាឈុតជាមួយនឹងអាវដូចគ្នាចង់អាវនេះដូចខ្ញុំបច្ចៈជូនមិនថាបងជិះម៉ូតូមិនថាបងបើកបររថយន្តមិនថាបងបើកឡានមិនថាជិះអីជិះកប៉ៅជិះទូកជិះអីទេណាត្រូវតែមានហើយហាត់ប្រានសេរីនិយាយទៅមិនធំតែថាពាកថាអាវក្រៅមួយម៉ាត់ទេចាហាត់ប្រានក៏បានវាអត់ដានយើងចេញក្រៅចាបងមកតគ្នាហើយកប៉ៅអីស្រួលវាជ្រៅជ្រៅហើយបាន14ក្នុង2ក្រៅ2ទៀតចាចឹង2គីឡូ45រហូតដល់បង100គីឡូរើសពណ៌អាវបានសម្រាប់អាវកាក់មួយថែមមួយ10ដុល្លារមួយថែមមួយអាវកាក់សិនណាចាអាវកាក់បងមួយថែមមួយមួយ10ដុល្លារមួយហ្វ្រីមួយសខ្មៅសខ្មៅ90គីឡូចុះសុំគីឡូលេខទូរស័ព្ទចឹងស្រាប់អាវដូចខ្ញុំបច្ចៈជូនរើសពណ៌សេរីពណ៌អ្វីក៏ស្អាតជូនបងដែរធានាគុណភាពជាមួយនឹងសាច់កណាត់ឲ្យបងដូចគ្នាចឹង2គីឡូបង45រហូតដល់ចែសម្លាញ់100គីឡូពណ៌ឈូកចាបងមកតគ្នាពណ៌ផ្ទៃមេឃពណ៌ប្រផេះពណ៌ទឹកបិចលើខ្លួនខ្ញុំពណ៌ស្វាយ45ដល់ចែ100គីឡូប្រពួក brand summer អាយការពារកម្ដៅថ្ងៃបានយ៉ាងល្អអញ្ចឹងមានទាំងអស់ប៉ុណ្ណឹងពណ៌ជូនបងណាចាបងដាក់ comment បាន45ដល់ចែ100គីឡូសម្រាប់ពណ៌ស្រី5ពណ៌ចាស្វាយឈូកចាផ្ទៃមេឃចាប្រផេះហើយជាមួយនឹងពណ៌ទឹកបិច45ដល់100គីឡូណាចានេះចាអញ្ចឹងបងណែដែលគាត់ចង់បានបងចាំ comment ណាហើយគ្រប់ពណ៌ណា1 10ដុល្លារ2អាវ17ដុល្លារប្រុសស្រីគីឡូលេខទូរស័ព្ទទីតាំងស្រាប់ពណ៌ប្រុសខ្ញុំមានសំណងប្រភេទទឹកបិចដូចគ្នាហើយជំនងពណ៌នេះខ្ញុំហៅជំនងពណ៌ខៀវតែបើទៅប្រុសស្រីអីពាក់បានគ្រប់ពណ៌ហ្នឹងបងអត់អីទេគ្រាន់តែថាខ្ញុំបែងចែកតាមតែគេដាក់មកអញ្ចឹងទៅប្រាប់បងទៅតែបើទៅពណ៌អីក៏ពាក់បានដែរព្រោះពាក់តែអាវក្រៅពាក់ទៅសាមញ្ញស្អាតរាងស្អាតអញ្ចឹងណាចាពណ៌អ្វីក៏ស្អាតដែរណាមិនចាំបាច់បែងចែកក៏បានដែរបងអញ្ចឹងប្រុសស្រីពាក់បានណា2គីឡូ45រហូតដល់ចែ100ពណ៌នេះខៀវចាណាប្រុសស្រីអីពាក់បានដូចគ្នាបងហើយការវេចខ្ចប់ packaging របស់គេគឺខ្ជូតហើយស្អាតមែនតែនគ្រាន់តែឃើញមកអវ៉ាន់លំដាប់ brand តែម្ដងចាណា white logo អុកម៉ាថង root បង colorful ខ្ជូតស្អាតឃើញគួរឲ្យចង់ប្រើគេដាក់ពាក្យថានេះបង UPSV 50បូកណាបងណាហើយ brand summer ចាបងមកតគ្នានេះអានេះខ្ញុំបានត្រឡប់ថង់គេ root ណាថង់ root ស្ពតល្អអាការវេចខ្ចប់របស់គេ packaging អីរបស់គេគឺថាអូយខ្ជូតស្អាតមែនតែនវាយម៉ាកអុក brand អីរបស់គេប៉ាយ logo របស់គេលាយលាក់អក្សរគេគឺនៅលើនឹងទាំងអស់ចាបងមកតគ្នាសតា fashion collection រៀងអាវរបស់គេគឺស្អាតចឹងប្រភេទសាច់មួកក៏ដូចគ្នាដែរចាសាច់មួកដូចខ្ញុំជំរាបជូនបងចឹងមួក UV អាវ UV ហើយចឹងមួកតែ7រៀលទេសម្រាប់បងដែលគាត់មានអាវតែបងមានអាវ5ដុល្លារចាបងឃើញអត់សាច់មួក UV មុខងារសំខាន់សំខាន់ជាពិសេសបានបរិវេណជុំវិញកបបងមានម៉ាក់មានលក្ខណៈថាម៉ាស់ឲ្យបងមួយជាសណាញ់បែបនេះវាអត់ហប់ទេចាបងបងខ្លាចចេះពាក់ម៉ាស់ឲ្យយកអាហ្នឹងត្រូវបងឃើញហ៎ដោយគេដាក់កាតឡុកឲ្យបងមើលចឹងមុខងារសំខាន់គេ5មុខចាចាំបងយកទៅអាចដោះដូរដាក់ជាមួយនៅអវ័យក្បែនណាបងណាចាចង់អាវមួយ10ដុល្លារ2 17ដុល្លារ45ដល់ចែ100គីឡូចាំបងមកតគ្នាកប៉ៅរបស់គេ2ហើយនៅខាងក្នុងមួយទៀតឆ្លាញ់មែនតែនរៀងអាវ collection ថ្មីតម្រងរៀងអាវ size ថ្មីណាបងណាចាសាច់អាវដូចខ្ញុំបច្ចៈជូនបងចង់យឺតស្វិតរលាស់ផាសុខភាពណាហើយសាច់អាវរបស់គេមាននេះកលាអុចអុចនេះគឺបែបលក្ខណៈថាស្រូបខ្យល់ចេញខ្យល់ចូលបានសេរីចាណាបងណាចាសាច់អាវខ្ញុំតានីគុណភាពខ្ពស់ហ่าបងចាចង់បានខ្ញុំជំរាបប្រាប់បងថាយកទៅពាក់ទៅចំណុចសំខាន់គឺមាន3ធំធំដូចខាងក្រោមដែលខ្ញុំជំរាបជូនជារឿយៗក្នុងមួយ লাই នេះណាមានប្រសិទ្ធភាពការពារជាមួយនឹងកើបលើកាមរស្មី UVA 99% ចុចចារូតអាវជាមួយនឹងគុណភាពម៉ាក YKK កម្រិតស្តង់ដាអន្តរជាតិ YKK ចាជួយនឹងប្រភេទអាវផាសុខភាពសាច់កណាត់យឺតស្ពត់រលាស់មានខ្សោដង្ហើមស្រូបចេញខ្សោបចូលចាអត់ហប់អត់ក្តៅពេលដែលបងបែកញើសហើយប្រភេទ brand អាវរបស់គេគឺសេរីថ្មី brand summer ចាបងមកតគ្នាចង់អត់មានហានិភ័យថាយកទៅបងខកចិត្តឬក៏ខកបំណងឯងសាច់មួកគឺដូចគ្នាមានពីរប្រភេទបងអាចជ្រើសរើសបានណាទាំងប្រុសទាំងស្រីសុំគីឡូលេខទូរស័ព្ទប្រុសស្រីពាក់បានបើន័យថាបងពាក់ជាគូស្នេហ៍ក៏បានដែរចង់ពេលដែលខ្ញុំបើក line មកដំបូងខ្ញុំជំរាបប្រាប់បងមកតគ្នាថា
khang hai ngày nâng cứ nai non bộ phết ai cà phê cầm đầu thay bộ bộ brand summer chè nà bọn ai cà phê bự thay ban nhang là o cà phê cầm đầu thay ban nhang là o nhưng trong bong miền family bong khnông mặt tẹt bong phần mặn nè tay ngay còn nẹt mùi tăng pro tăng say mình tha xong bay cả côn côn bong á chè tranh pin sờ là bong mang man đập châu riêng mang mùi thay quanh cả đai rồi chè tay ngay côn nẹt mùi tơ mình tha pro say rơ po tam đại cất tha po na bong sờ lành miền khổ xa bao mà nè chạy khi nếp bẹp bẩn nặng nè mà nè môi sần bây giờ tớ sang đây con nạp hiệp đôi để nhóm like prap tớ nhóm thèm tiền ạ ai ai tớ nhóm mèo bán nông stock lụa chân bò trong bè đã bác like mà nhóm ăn dậy chả nè cứ nhóm này nó mới bông vô group khi nè nè tê khổ xa bông mà nè vô bẩn nặng ạ chè xong bây giờ con bông ta hiến có thở miền bẹp đây chè mà bạn bông tính bẹp bàn tạc luôn ai nè khổ xa bông chè cho nè bông phọc phọc khổ xa bông chè còn tha chim mà tô được có bông chim la này chẳng tới chả tay người quật nẹt môi tờ bảo bông cất thang bò sành sành chả sơ thử bò bông được bò kêu bò bò phe tập bịch chả vô tờ đào quật vô bẹ ai hay xua ta bẹ để quật bẹ hai bảo anh chăm xua rồi bẹ để quật bẹ ai cà pê hai bảo anh xua khổ xa bông á chả được con bông á bông tại lẽ phịch bẹ khăn ông lai giống cả bán bông chà top to cho mình được khăn ông chà giống cả bán đây chui bắt đầu qua làm miếng tập lỏng màu bình phong bẹ đã bông ban tờ đào bạn bông bình chất khăng được có miếng pa nhà hai đào đồ bàn ắt pa nhà hai chè nhung bà chè tăng pì rụt bỏ kê chè tăng pì dễ hao bỏ kê sạch cả nạt bỏ kê miếng cho sụp tranh sụp trôi chè ở miếng lụa tân e tè cho mình hai bông tinh tơ mình ta bẹ ta khôn ai nhá ai bà đây pì ta chè ai khôn ai pì tinh ai côn nẹt môi ta riền pra tơ mình nẹt buôn ai bà mùi ai ắt khoe nhung bạc lai á nhung phèo bông trong bóng bát chưa tay pè nhung bật lai bảnh bảnh khe mưa lai heo nhung ta lẽ sắt bà mùi ai tơ buôn ai ắt mình nẹt vô pì ấy phù nẹt tẹt quạt mảng nẹt khổ sai quạt mảng nẹt chè cứ quạt đại hơi tầng ở chè cho bạn tha mình sống thầm thầm ta tha khổ sai đây bông sằng sa bông ấy tè côn bông tơ hiền nâng cất đa quạt phồng cho mong bấm bát bắt tranh mong mặt tận đập thay bông cả đai sáng hè cho riêng mong mui à mui thay à mui à pin đập mui em bảy đặt con tơ hiền á chè chun nè bảy phải đòi không khác tung pin đập bên đập chăn mà toàn chơi trong sáng thì tai hưởng sáng với mình sầm khăn này dương miên lôi dương cay con bàn tai bao hưởng cả đai bảy hà bông khá ôn khá có tranh cả đai ai tơ chỉ có uất đôi nhom ấy có uất tập bông chè hết ca nó du mà đơ ngay ăn hoàng ngay vậy tranh cả đai khăng à chè nè chè chân dân cất phong à bông xuân nè tới có tháng mà bị bôi xuân này ta bất mẹ này vì ai bằng hà mà bị thạc đài tranh cả đài tranh phải lửa thang ấy hay mà dạ nâng dân khơi cái phò chớn ta mà đạc ở sân công Facebook chè ca thịa lẹ xì xa bay cả tua rồi mù là mùa rô ta tia ta e chè cả tua rô chè vì mình khúc sắp mông chế chữ ngữ dân mệt khơi tì thở ngay nâng ạch ấy sai dân chư cả dân mệt khơi này chẳng nghe trong bản tha sướng e cà phê cầm đại thay muối nhôm ắt nực hơi tha thay bản thở tha ắt tình bảo sơn chỉ nhôm chỉ nẹt lụa to cả nhôm thở tạm miên bẹ đại bông chè xong bay tại nhôm bẹ ni mong ni nhôm cho lai chun bông đại dạ bẹ buôn màu nhôm ở miên ban đại an đang tay cứ nhôm bẹ là hồn chè trong nẹt lụa để nhôm bả chạ chun cứ bẹ hủi môn bò ngày tơ con nạp hiệp lõ này nôm vô mình lụa cầm mong rong chạ ai bông bẹ nè chè trong bản tha bông tinh tơ nè te mà nè tinh văn năng xong bây giờ con bỏ con sợi bông tinh tờ phù hòa bàn nhau miên sai vậy ắt cho lắm khi này ai tôi ai thùng sai pram đọc bông mà rồi cả lù chân muối đập đờ lá pi ai đập bầm bờ nọ bông nè trà chân này thợ bị cá chân này ban đang sốc gặp hiệp bay chân này đang ban đang chuẩn bị sốc hiệp hàng khăn ông được hàng cào trà bẹ tơ à đầm là o sờ sai con đập hiệp tao lại thu thay à nằng bông trong bán này trà chân môi đập đờ lá pi ai đập bầm bờ sai pram đo chém rồi cả lù bông phò vậy nhá trà thợ tập mi này bông của bông bông khác quạt bạc lan bông bông khác quạt chim mà tô tam để quạt miên yên chôn chi chầm này bông bông khác quạt miên lan để quạt chẳng sầm trái sáng quạt chi lan tết quạt chim mà tô trong khay ní bông tành ao dùng tờ mình tha khay ní bê và liền ní hay chỉ chăm mạch bông phật bịa thải ai cai bịa thải ai cà pìa cầm đại thay bông thở tạm miên mình tha pro sợi dây bông chè trong mũi đập đờ lá pi đập bông bờ nó bông nét cùng cất thang chầm pê ní u chật phật khải cả đai bông chờ tới nhá trong cho khay chôm cho khay ở liền ắt bạc thay mền chè nè rồi có bông tơ khéo ai đấy khay là hồn nó như cất chẳng vậy mình mang tập pen đi mong đi dân thử cái bông khục chè nhưng ai chơi pẹt mai chịu vượt nè trong xài pram đo chơi mà rồi cả lô ta bông nhưng xong lại bông phèm để tít tết nhưng bật like á nào bông nè chè nhưng mà toàn bàn bài tập tế
ចឹងបងបងណាចង់បានតលេយតាចាប្រុសស្រីកឡូលេខទូរស័ព្ទមកបងហើយសម្រាប់មួកជាចាំបាច់ឲ្យមួក UV ខ្ញុំគឺបងតែងទៅចំណាញ់វាមិនមែនប្រភេទមួកសាច់ក្រណាត់បែបលក្ខណៈគេហៅថាធម្មតាហើយក៏មិនមែនជាប្រភេទមួកបែបលក្ខណៈគេហៅថាអត់មានអីសំខាន់ទេគឺជាប្រភេទមួកការពារកម្ដៅថ្ងៃមាន UV SPF បូកដូចគ្នាហើយជាប្រភេទមួកមួយដែលបាំងបានតាំងពីបរិវេណកបរិវេណផ្ពាល់របស់បងណាចាពាក់ស្រួលជាងបងមានម៉ាស់ពាក់ទៀតចឹងឯងបោកទឹកបានដោះបោកទឹកបានមួយគ្រប់ពណ៌ដូចពណ៌អាវអញ្ចឹងពណ៌នេះហៅទឹកប៊ិចបងមិនស្វាយពណ៌ទឹកប៊ិចចឹងចាអាកន្លែងចន្លោះទូចនេះបងឃើញហ៎អានេះពេលបងលើកសក់ចងសក់អាពេលបងអត់តលាក់បងប្រឡើយអានឹងចេញមកទៀងសក់យើងចេញក្រៅមកតែអានេះយើងតលាក់សក់ដោយសភាពញោមញោមលរជន់បងមុននឹងចឹងចឹងស្រាប់មួកនេះមួកការពារ UV SPF បងដូចគ្នាពណ៌នេះពណ៌ប្រផេះចាស្រួលស្មើនឹងបងអត់ម៉ាស់ពាក់ធម្មតាអត់មានថប់ដង្ហើមទេដោយសារកន្លែងចំណុចនេះខ្ញុំស្រួលឲ្យបងមើលបន្តិចគឺមានដូចលក្ខណៈថាសំណាញ់មួយដែលទន់ខ្លាំងណាហើយពាក់មកក៏លើកទម្រង់មុខបានឃើញស្អាតដែរសំខាន់បរិវេណកបងបងប្អូនទាំងអស់គ្នាអត់ក្តៅទេចាបងបងខ្លះពាក់អាវកមូអត់បានកក្អមចឹងទៅចាដាក់មួកខ្ញុំមកអូខេសម្រាប់បងដែលគាត់មានអវ៉ាន់លួចរួចមួកនេះខ្ញុំលក់ឲ្យចែ5រៀលតែបើចែអត់មានអវ៉ាន់$11.7 ដុល្លារគត់ពណ៌នេះស្វាពណ៌ទឹកប៊ិចពណ៌នេះពណ៌តែមេឃពណ៌កាឈូកពណ៌នេះប្រផេះបងណាពណ៌ប្រផេះចាបងមកតាគ្នាចាមានកាតាឡុកមានរូបភាពពណ៌នេះផ្ទៃមេឃណាបងណាពណ៌នេះពណ៌ទឹកប៊ិចបងពណ៌នេះផ្កាឈូកខាងក្រៅគេសភាពបែបនេះណាពេលដែលបងចង់សក់ណាចាបងមកឲ្យគ្នាប្រឡេកសក់នឹងចេញក្រៅតែបើតលាក់សក់មិនបាច់ប្រឡេកចេញទេចឹងមួក5ដុល្លារសម្រាប់បងដែលគាត់មានជាមួយនឹងគេហៅថាអាវរួចចាអាវមក UV បងហើយសម្រាប់បងអត់បានតែងអាវគឺខ្ញុំលក់ឲ្យចែ$7គត់ចាចឹងបងអាចតម្លាក់នៅក្នុងការ comment បានបងណាចាតម្លាក់លេខទូរស័ព្ទឬក៏ពណ៌អាវឬក៏ម៉ូតអាវអីបានណាបងណាចាបង comment មកតាមហ្នឹងតោះចឹងអាវមួយ$10 2 $17បងសម្រាប់អាវមួយ$10$17ហ្នឹងហើយបងអាច comment បានណាបងណាចាប្រុសស្រីបង comment កឡូលេខទូរស័ព្ទបានបងណាអញ្ចឹងចាបងខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតការវេចខ្ចប់យកទៅគឺក្លឹបក្លំបែបនេះហ៎បងសភាពបែបលក្ខណៈថាគឺខ្ជូតគួរឲ្យចង់ប្រើមិនអាចថារំលងអញ្ចឹងបងបងណាថងបានដាក់លេខទូរស័ព្ទបើបងណាចា SPF បូក50ប្រភេទ by brand summer ចានេះបង UPFV 50បូកចាបងមកតគ្នាបងអាចមើលឡាយលាកអសគេនៅលើនឹង logo ម៉ាកលើនឹងទៅទាំងការវិខ្ចប់ទាំង root អីវ៉ាន់អីគឺខ្ជូតស្អាតមែនតើហើយថងនេះកំបោះចៅហ៎បងប្រភេទថង root នេះបងទុកដាក់ជាគ្រឿងស្រោមជើងឬក៏របស់អីបងអត់ប្រើទុកបានយូរថងនេះអត់ចេះលហែកទេថងសភាពស្វាត់អុកម៉ាក់ logo បែបនេះបងទុកប្រើកំបោះចៅថងនឹងកំបោះចៅឲ្យសោះទុកប្រើដាក់អីអីរបស់អីបងត្រូវចាំបាច់ចាកំបោះចៅហើយអាវដែលខ្ញុំបច្ចៈជូនបងកុំភ្លេចការពារចាទាំងសុខភាពស្បែកមិនថាស្បែកចានិយាយទៅបងស្រីស្រីគ្នាយើងអាវដៃវែងយើងអត់ចោតកើតហ្មងត្រូវអត់ឲ្យតែអាវដៃវែងយើងចោតបានទេអាវដៃវែងខោជើងវែងចាំបានខ្ញុំប្រាប់ពាក្យថាខ្ញុំឲ្យបងវាយគេហៅថាបាញ់ចែកឲ្យច្បាស់មួយអាវដៃវែងមួយអាវការពារកម្ដៅថ្ងៃហើយពេលដែលបងយកទៅណាបើសិនជាអាវការពារកម្ដៅថ្ងៃរបស់ខ្ញុំអត់ស្រួលពាក់ដូចដែលខ្ញុំរាយរាប់ទាំងប៉ុន្មាននៅក្នុងមួយ show live ថ្ងៃនេះបងស្ដាប់តន់បងតាក់លេខទិញហើយពេលបងយកទៅពាក់សភាពអាវនេះពាក់ទៅដូចដែរអារម្មណ៍ដែលបងពាក់អាវដៃវែងនៅផ្ទះធម្មតាបងមិនចាំបាច់យកបានខ្ញុំទេអាចដូរយកលុយវិញបានណាបងណាចាបាញ់ចែកឲ្យច្បាស់ចាបងអត់ដូចគ្នាទេព្រោះអីវ៉ាន់នេះគឺអត់ងាយផលិតទេបងតាមដោយរដូវកាលដូចគ្នាដែលសារគេវាយចេញទៅសັບក្រៅដូចគ្នាចាចង់ប្រភេទអាវនេះសេរីថ្មីសាច់ brand summer brand របស់គេសាច់កណាត់ស្រូបមានខ្សែចេញខ្សែចូលធម្មតាកប៉ៅមាន4ហ៎ខាងក្រៅ2ខាងក្នុងមកគូទៀតនេះបងដាក់អាវ៉ាន់បានច្រើនណាអញ្ចឹងពាក់បានទាំងហាត់ប្រាណពាក់បានទាំងអាវក្រៅតោះបងខ្ញុំសុំ5នាទីខ្ញុំបិទ live ណាខ្ញុំសុំជំរាបលាបងធម្មនឹងដែលសាខ្ញុំអត់តាន់បានបាយទៅបងឲ្យ2ជាងហើយចាថ្ងៃនេះទៅ8ក៏មិនតាន់ដែរតោះចាអញ្ចឹងបងអ្នកដែលគាត់ត្រូវការអីអាច comment បានហើយខ្ញុំជំរាបជូនហើយជំរាបទៀតទិញអាវហើយកុំភ្លេចទិញមួកអើចាមួក UV ចាបងបងណារបស់ល្អហើយអាវកាក់មួយ10ដុល្លារមួយ free មួយទៅតែម្ដងណាចាសម្រាប់អាវកាក់តោះអញ្ចឹងខ្ញុំឲ្យបងមើលពណ៌ម្ដងទៀតហើយខ្ញុំបិទ live ឲ្យបងចាសុំបិទ live ហីតោះចង់ពណ៌របស់គេគឺមានប្រផេះ
ចាមានទឹកបិចហើយពណ៌ផុសៗមានប្រភេទមានទឹកបិចដែរប្រភេទស្អាតផុសហើយមានខៀវដែរចាំបាត់ខ្ញុំនិយាយថានេះតាមតែខ្ញុំប្រាប់បងទេតាប៉ិតផុសស្អីអីពាក់បានដល់អ្នកគ្នាទេបងគិតថាមើលឃើញពណ៌ណាបងស្រឡាញ់យកទៅពណ៌នេះឈូកចាពណ៌នេះពណ៌ផ្ទៃមេឃពណ៌ស្វាយចាបងអានេះពណ៌ប្រផេះហ៎បងពណ៌ប្រផេះពណ៌បេះបេះហ្មងប្រផេះខ្ញុំស្អាតដល់ពណ៌ទឹកប្រាក់អញ្ចឹងចាតោះប៉ណ្ណឹងពណ៌បងផុសស្អីអីពាក់បានដូចគ្នាគ្រាន់តែខ្ញុំចេះតែនិយាយបែងចែកជា2សាយទៅកុំឲ្យបងបងខ្លះគាត់យល់ច្រឡំចាតោះ45ដុល្លារគីឡូ100គីឡូ1ចា10ដុល្លារ2អាវ17ដុល្លារបងខ្ញុំសុំឲ្យបងបន្តិចទៀតណាខ្ញុំបិទការ live ឲ្យបងដីសាតាខំ100ខ្ញុំបិទ live ឲ្យសុំបិទឲ្យណាដីសា live យូរឲ្យបងអើឡើង3ម៉ោងជាងឲ្យបងណោះចឹងអាវនេះមួយថែមមួយសម្រាប់អាវកាក់មួយថែមមួយ90គីឡូចោះបងចាអាវកាក់40គីឡូដល់90គីឡូចោះមួយថែមមួយជូនបងបងណាចឹងសម្រាប់អាវបងចាំ comment នៅពណ៌ផុសមានខៀវប្រផេះហើយនឹងបិចបងចាសាច់អាវគឺបែបហ្នឹងណាចាយឺតស្វិតតូនតាជាលះហះលហួនណាងាយបងនេះ brand summer ផ្លាក logo របស់គេលេខលាក់អសគេនៅលើហ្នឹងបងចាសាច់អាវគេបែបកណៈផុសយឺតឆ្នូតឆ្នូតបែបនេះចាបងមកដល់អស់គ្នាចាមានខ្យល់ចេញស្រូបចេញស្រូបចូលអានេះខ្ញុំដាក់ទៅក្នុងកាមេរ៉ាជូនបងបងមើលតែម្ដងណាចាបងរូតប្រើទៅដោយ brand YKK ប្រភេទអន្តរជាតិហ្នឹងហើយបងសម្រាប់រូតចង់បង1 10ដុល្លារ2អាវ17ដុល្លារស្មើនឹងបងមានស្រោមដៃមួយនិងមានមួកពីលើមួយទៀតចាអញ្ចឹងបងអាច comment បានតោះអញ្ចឹងសម្រាប់បងមើលអ្នកគាត់ចូលមើល live ខាងក្រោយឬក៏សម្រាប់បងមើលអ្នកគាត់អត់បានទិញនៅក្នុងការ live បងអាចឆាតទៅចូលទិញក្នុង page ឬក៏តាក់លេខនៅក្នុងការ live នេះដែរបានដែរបងចាអូនសូមបិទ live ធំហ្នឹងឯណាបងណាចាថ្ងៃនេះអរគុណច្រើនសម្រាប់ការកំងខ្លាំងមែនទែនហើយក៏អរគុណច្រើនសម្រាប់ការ share like page អូនសម្រាប់ថ្ងៃនេះចាំជួបគ្នាជាមួយនឹង like ថ្មីទៀតបងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចូលមកមើល like អត់តន់ឬក៏បងអត់តន់បានតម្លាក់លេខតេញឬក៏បងចង់តេញអាវ៉ាន់បន្ថែមបងអាចទៅ chat ចូលតេញក្នុង page បន្តទៀតក៏បានដែរបងណាហើយសម្រាប់លេខវេលុយគឺមានតាមមួយខ្សែទេសម្រាប់បងប្អូនគាត់នៅខេត្តណា099ដែលខ្ញុំដាក់នៅខាងលើនេះឯង8103ដើមនិងលេខ2វេលុយហើយបងបងទាំងអស់គ្នាសូមឆាតចូលពេកចង់ពាក់ព័ន្ធនឹងព័ត៌មានបន្ថែមឬក៏តេញបន្ថែមឬក៏បងមើល live អត់តាន់អត់បានមើល live ខ្ញុំផ្ទាល់បងអាចទៅតេញនៅក្នុងឆាតបានណាព្រោះរដូវកាលនេះខ្ញុំចែកតម្លៃឲ្យបងហ្មងព្រោះបងត្រូវចេះការចាំបាច់ត្រូវតែមានព្រោះពាក្យថាអាយការពារកម្ដៅថ្ងៃមិនអាចថាអត់បានទេទាំងប្រុសទាំងស្រីណាបងណាចាយើងត្រូវតែមានពេកឲ្យបងអញ្ចឹងចា1 10ដុល្លារ2អាវ17ដុល្លារភាគច្រើនខ្ញុំឃើញបងបងខមមិន4ទៅ6អាវឯណោះចាណាបងតោះចង់បងណាដែលគាត់ចង់បានបងខមមិនទៅណាចាខ្ញុំសុំបិទ live តែម្ដងតបអង្តចាជួបគ្នាជាមួយនឹង live ថ្មីណាបងណាអញ្ចឹងសូមអរគុណច្រើនសម្រាប់ការកំងថ្ងៃនេះម្ដងទៀតបងអូខេអញ្ចឹងខ្ញុំសូមជម្រាបលាណាចាបងមកតាគ្នា98 view ចាបងបងណាចង់មើល live ខ្ញុំបន្តទៀតក៏ខ្ញុំបិទ live ខាមើលឲ្យតលាក់ធម្មតាសូមបិទ live បងដោយសារល្ងាចចាយតបានបាយទេព្រឹកមិញផ្លិចបាយមកទៀតព្រឹកមិញដេកហួសម៉ោងបងអញ្ចឹងដូចរៀងថាចារៀងឃ្លានហ្នឹងហើយតោះអញ្ចឹងសូមបិទ live ណាបងនេះកុំផ្លិចបងៗនៃគាត់មកខ្រោយៗអាចឆាតតែងបានណាបងណាជំរាបលាបងសំឡាញ់ទាំងអស់គ្នា